បាទលោកស្រីនាងកញ្ញាជាទីមេត្រីបាទវិលជួបគ្នាជាថ្មីបាទមុននេះលោកនាងក៏បានជ្រាបព័ត៌មានថ្មីថ្មីរបស់ BTV បាទបន្ទាប់ពីការប្រកួតរកឃើញចំណាត់ថ្នាក់លេខ3គឺបានទៅភ្នំពេញក្រោនក្រៅវិជ្ជាអគិសនីកម្ពុជាលទ្ធផលរហូតទៅដល់5ទល់នឹង0បាទនៅបន្តិចទៀតនេះការប្រកួតដណ្ដើមពានសម្ដេចលើកទី16ឆ្នាំ2022នឹងចូលមកដល់ជាការជួបគ្នារវាងក្រុមបឹងកេតជាមួយនឹងក្រុមវិសាខាប៉ុន្តែមុននឹងការប្រកួតចាប់ដើមនៅម៉ោង 6:30 នាទីយើងមានកិច្ចសម្ភារខ្លីរវាងគ្រូវឹកទាំងពីរសូមជួយទស្សនាជំរាបសួរលោកគ្រូបាទសុខសប្បាយលោកគ្រូបាទសុខសប្បាយធម្មតាបាទថ្ងៃនេះគឺយើងឈានដល់ការប្រកួតវគ្គដាច់ព្រាត់ហើយអម្បាញ់មិញគឺទៅបញ្ចប់ការប្រកួតយកលេខ3សម្រាប់ការប្រកួតនៅពេលបន្តិចទៀតនេះគឺជាជំនួបរួមជាមួយនឹងក្រុមខ្លាំងវិសាខាពីការរៀបចំក្រុមនិងត្រៀមលក្ខណៈសម្រាប់វគ្គដាច់ព្រាត់នេះមានលក្ខណៈយ៉ាងណាដែរលោកគ្រូបាទនិយាយទៅមកដល់ពេលនេះគឺយើងការរៀបចំក្រុមរបស់យើងគឺយើងបានរៀបចំក្រុមបានល្អហើយកីឡាករមួយចំនួនឃើញឆន្ទៈក្នុងការដណ្ដើមពានរបស់ពួកគាត់ឃើញគាត់ប្រឹងប្រែងក្នុងការហ្វឹកហាត់ច្រើនស្ថានភាពកីឡាករក្នុងក្រុមមានបញ្ហាទេលោកគ្រូបាទមកដល់ពេលនេះគឺយើងអត់មានបញ្ហាគឺកីឡាករយើងគឺគ្រប់ជើងទាំងអស់បាទសម្រាប់ការចាប់ដានដំបូងអ្នកដំបូងមានការប្រែប្រួលទេបើប្រៀបធៀបជាមួយការប្រកួតវគ្គពាក់កណ្ដាលនៃព្រាត់និយាយទៅយើងមានការកែប្រែប្រួលកីឡាករពី3នាក់ដែរពីបន្ទាប់ពីពាក់កណ្ដាលដាច់ព្រាត់ដោយសារកីឡាករមួយចំនួនយើងរៀបចំការរបៀបលេងខុសពីការដែលយើងប្រកួតពាក់កណ្ដាលដាច់ព្រាត់យកយ៉ាងណាដែរសម្រាប់គូប្រកួតនៅពេលបន្តិចទៀតនេះវិសាខាបាទចំពោះគូប្រកួតខ្ញុំគិតថាវាជាក្រុមមួយដែលខ្លាំងយើងដឹងស្រាប់ហើយវិសាខាគឺជាក្រុម2ឆ្នាំជាប់គ្នាដែលគាត់ទទួលជើងឯកហើយមកដល់ពេលនេះក៏គាត់ជាក្រុមខ្លាំងណាស់ដោយយើងមើលពីធនធានកីឡាករហើយនឹងការរៀបចំរបស់គាត់គឺក៏ល្អមែនទេចុះសម្រាប់យុទ្ធសាស្ត្រនៅក្នុងថ្ងៃនេះលោកគ្រូនឹងរៀបយុទ្ធសាស្ត្រយ៉ាងណាលោកគ្រូចំពោះយុទ្ធសាស្ត្រថ្ងៃនេះគឺយើងរៀបចំទៅម៉េចទប់ជាមួយណាទប់សិនទប់សិនទប់ជាមួយណាកាទប់ទប់ជាមួយបង្កេពីសាខាសិនបាទអរគុណច្រើនលោកគ្រូបាទជូនពរសំណាងល្អអរគុណជំរាបសួរលោកគ្រូបាទសុខសប្បាយបាទសួរសុខសប្បាយបាទយើងឈានមកដល់វគ្គដាច់ព្រាត់ជួបគ្នាម្ដងទៀតសម្រាប់ការរៀបចំក្រុមត្រៀមលក្ខណៈរបស់ក្រុមលោកគ្រូយ៉ាងណាដែរលោកគ្រូបាទបាទសម្រាប់ការត្រៀមវគ្គដាច់ព្រាត់នេះយើងត្រៀមបានល្អហើយយើងត្រៀមតាំងពី3អាទិត្យមុននឹងយើងចាប់ផ្ដើមជុំក្រោយបាទយើងត្រៀមបានល្អយើងត្រៀមបានល្អមែនទែនបាទកីឡាករក្នុងក្រុមមានបញ្ហាអ្វីទេចំពោះសាស្ត្រកីឡាករមានបញ្ហាទេគឺ 100% ទាំងអស់បាទមានការប្រែប្រួលទេបាទសម្រាប់មួយអ្នកដំបូងពីរអ្នកដាច់កណ្ដាលដាច់ព្រាត់នៅក្នុងថ្ងៃនេះអូសម្រាប់ថ្ងៃនេះគឺអត់មានប្រែគេប្រែប្រួលទេគឺ11អត្រាសម្រាប់ពេលកណ្ដាលព្រាត់បាទជំរាបជូនពីយុទ្ធសាស្ត្រសម្រាប់ជួបជាមួយនឹងក្រុមបង្កេតថ្ងៃនេះបានទេលោកបាទបង្កេតគឺជាក្រុមមួយដែលយើងគិតថាជាក្រុមមួយដែលប្រកាយវាបកអ្វីដែលសំខាន់គឺយើងកាត់ប្រែក្បាលវាបកបាទអរគុណលោកគ្រូបាទជូនពរសំណាងល្អគ្រូអរគុណមិត្តឫលោកនាងបានជ្រាបការលើកឡើងគ្រូវឹកទាំងទ្វេសុទ្ធតែបង្ហាញពីការទទួលស្គាល់ភាពខ្លាំងនៃក្រុមគូប្រកួតរៀងៗខ្លួនបាទបាទចឹងយើងឃើញបាទនេះជាអ្វីដែលគេហៅថាជាការគោរពដល់គូប្រកួតទាំងសងខាងបាទបាទលោកហៅសុជាតិក៏មិនបង្ហាញពីភាពមើលស្រាលគូប្រកួតបាទលោកមេចនាក៏ដាក់ខ្លួនបាទសម្រាប់ការប្រកួតនៅពេលបន្តិចទៀតបាទចឹងយើងឃើញក្រុមទាំងពីរបាទនឹងមានក្រុមមួយខ្ល้ายជាម្ចាស់ជើងឯកព្រៃមិត្តទទួលជន់ជាទីមេត្រីយើងដឹងហើយសម្រាប់ក្រុមទាំងពីរនេះឡើងសម្រាប់ការគូពៀនសម្ដេចគឺលេងនៅក្នុងវគ្គ16ក្រុមចុងក្រោយពៀនថ្នាក់ជាតិតែម្ដងដោយបង្កេតបាទគឺជួបបាទជាមួយនឹងក្លឹបខេត្តកោះកុងបាទបាទបាទលោកសៃនឹងជាទីមេត្រីឥឡូវយើងទស្សនាការដើរចូលពីលាននៃក្លឹបទាំងពីរអ្នកនាងកញ្ញាបងប្អូនអ្នកគាំទ្រវិស័យកីឡាបាល់ទាត់កម្ពុជាដែលមានវត្តមាននៅកីឡាឋាន Smart OSN ជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះសូមគណៈអធិបតីភិវកិត្តិយសអស់លោកស្រីអ្នកនាងកញ្ញាមេត្តាក្រោកឈរឡើងដើម្បីធ្វើការគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាប្រងព្រៀបគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពI'm sorry.
បាទពិធីគោរពលេងជាតិនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ចប់ទៅហើយនេះក៏អ្នកគ្រប់គ្រងខាងបង្កេតបងប្អូននេះជាជំរឿ11អ្នករបស់បង្កេតមានអ្នកចាំទីហុលគឹមហុយបាទលីមីសានដែលជាប្រធានក្រុម Flesen Zrosip Liverhead Sudnawa ជា Wesley សៀងចន្ទធាមន្តរុនសានគឹមហេងនិងតាំងប៊ុនឆៃគ្រូបង្ហាត់គឺលោកគ្រូហៅសុជាតិបាទលោកគ្រូហៅសុជាតិធ្លាប់ដឹកនាំបាទបង្កេតឈ្នះពាននៅទីនេះបាទនៅទឹកដីស្មាតឲ្យ SN នេះឯងអាញាកដាលគឺកាត់សេចក្តីមានលោកជីសាមបឌីមន្ត្រីអាញាកដាលទី1លោកសុនដារាវុធមន្ត្រីអាញាកដាលទី2លោកហែមចត្រាមន្ត្រីទី4លោកខុនវិរៈបាទស្នងការប្រកួតលោកសេងសារ៉ាត់ហើយអ្នកវិញតម្លៃអាញាកដាលយិនទីវឌ្ឍនាបាទលោកស្រីនឹងញ៉ៃទីមិត្តត្រីវិសាខាអ្នកចាំទីកាយសុខសាលាការពីទេសម្បត្តិគឹមហេងរឿងមុនហៀងសិនកក្តាឆេងមេងអិនសូដាវីតកានចាន់សុភ័ក្រអូសវ៉ាន់សាទីឌីនចាន់ថាឈេរីគ្រូបង្វឹកលោកនេះចាណាបាទលោកសិនកញ្ញាជាទីមេត្រីបាទនេះគ្រូបង្វឹករបស់ក្លឹបបង្កេតលោកហៅសុជាតិបាទគ្រូបង្វឹកទាំងពីរសុទ្ធតែមានអាចារ្យរួមចំណែកឈ្នះពានសម្ដេចដេជោនេះដូចគ្នាលោកជាតិ2019លោកមេចនានាំកាវើឈ្នះ2013កាលនោះដឹកនាំរួមគ្នាជាមួយនឹងលោកលឹមនួនបាទប្រធានក្រុមទាំងពីរកំពុងបាទស្ដាប់ការណែនាំរបស់អាញាកដាលបាទយកខាងណាយកខាងណីគឺបោះកាក់ទៅដឹងហើយបាទលោកស្រីនឹងញ៉ាយទីមេត្រីបាទសូមកែតម្រូវបន្តិចបង្កេតវគ្គ16ក្រុមចុងក្រោយគឺប៉ះ ISI និងកៅសែនជ័យបាទបាទជើងទី1ឈ្នះ2-0ហើយការប្រកួតបាទជើងទី2បាទគឺឈ្នះ3-2បាទបាទចំណែកឯវិសាខាឈ្នះសៀមរាប6-0បាទហើយជើងទី2មកឈ្នះ3-2ទល់នឹងទីដីខ្លួនឯងណាទៅស៊ីដីគេច្រើនទៅស៊ីដីខ្លួនឯងតិចវិញបាទតិចវិញអាមិនខុសពី ISI មួយនឹងបង្កេតដូចគ្នាដែរបាទអត់តែគាត់ថាលេងនៅទឹកដីខេមរៈអាវេដូចគ្នាប៉ុន្តែដូរជើងទៅតែកាលនោះបាទ ISI C 3-2វិញចឹងណាបង្កេតចូលឈ្នះ ISI ទៅជួបជាមួយកោះកុងឈ្នះកោះកុង2-0បាទបាទនៅដីកោះកុងបាទមកដល់នេះស្មើ3ស្មើបាទ3ស្មើហ្នឹងចឹងឯងទៅស៊ីដែរបាទលេងមិនទៅស៊ីតែដីភ្ញៀវបាទចំណែកវិសាខាជួបក្រសួងការបរទេសឈ្នះទាំង2ជើងបាទឈ្នះទាំង2ជើងបាទបាទហើយដល់វគ្គពាក់កណ្ដាលបែកព្រាត់គឺក្រៅឈ្នះបឹងកុងឈ្នះកោះកុងឡើងមកជួបបាទអាគីស្នីកម្ពុជាក្នុងពេញក្រោនបឹងកេតបឹងកេតបឹងកេតឡាគីស្នីបាទបឹងកេតឈ្នះអាគីស្នីកម្ពុជាបាទ3-0និង2-0 2-0បាទ0បាទចំណែកឯវិសាខាឈ្នះក្នុងពេញក្រោនទី1បាទបាទហើយគោចរជួបគ្នាក្នុងវគ្គរាយព្រាត់ថ្ងៃនេះអត់ទាន់ដឹងលទ្ធផលបាទបងប្អូនកុំពេចភ្នែកព្រោះការប្រកួតថ្ងៃនេះគឺជាការប្រកួតវគ្គផ្ដាច់ព្រាត់ហើយជាការប្រកួតបាបិទគូតពៀនសម្ដេចអគ្គមហាសេនាបតីដេជោឆ្នាំ2022នេះឆ្នាំក្រោយយើងជួបគ្នាម្ដងទៀតបាទបាទការប្រកួតមិនទាន់ចាប់ផ្ដើមទេបាទបងប្អូនចូលរួមគាំទ្រ BTV Cambodia ឡើង10,000អ្នកជាងហើយបាទបាទ 10K ជាងហើយបាទបាទលោកស្រីនិយាយទីមន្ត្រីការប្រកួតនឹងចាប់ដើមនៅពេលបន្តិចទៀតបាទយើងឃើញមួយឆ្នាំទៅមួយឆ្នាំការប្រកួតកីឡាបាល់ទាត់មានរង្វាន់សម្ដេចអគ្គមហាសេនាបតីជួនសែនបាទកាន់តែមានកម្រិតខ្ពស់ឡើងខ្ពស់ឡើងហើយដោយសារតែក្រុមដែលចូលរួមប្រកួតត្រូវការអភិវឌ្ឍខ្លាំងបាទអញ្ចឹងជឿជាក់ថាឆ្នាំក្រោយទៀតបាទក្រុមនៅខេត្តក៏កាន់តែខ្លាំងបន្ថែមជាមួយជនជាតិកីឡាករដែលល្អល្អបាទលោកស្រីនិយាយពីទីមន្ត្រីការប្រកួតចាប់ដើមជាមួយនឹងការដឹកនាំការបញ្ជាការប្រកួតលោកជីសាមឌីបាទការប្រកួតនេះបាទស្ថិតនៅក្រោមការវិតម្លៃអាញាកណ្ដាលយានទីវឌ្ឍនាចំណែកឯស្នងការប្រកួតលោកសេងសារ៉ាត់បាទនឹងការប្រកួតបាទឯស្ថានពណ៌សបាទបឹងកេតបាទចំណែកឯពណ៌ Q បាទពណ៌ Q លឿនលឿនតិចតិចនេះបាទពណ៌មាសតិចតិចនេះបាទគឺក្រុមវិសាខាយ៉ាបាទ Liverhead គេលេងពណ៌សក់បាទសក់សកីឡាករគេតែងតែមានគេហៅថាមើលមកផ្លែស្មើមីស៊ីណូណាបាទ style ដូចទេសម្បត្តិនេះគេស្ដាយចងសក់ចឹងទៅបាទទេសម្បត្តិកាលនោះបាទអូបាទសบายចិត្តណាបាទលើកពៀនជាមួយនឹងបង្កេតណានៅទឹកដីហ្នឹងបាទទឹកដីបាទឥឡូវនេះទស្សនាការប្រកួតឱកាសរបស់ក្រុមវិសាខាកំពុងលេងនៅមុខទីបាទឱកាសទៅមានឬក៏អត់បាទអត់មានទេគាត់មកជើងឡើងបាទពីកីឡាកររបស់ក្រុមបង្កេតបាទចំណែកបឹងកេតបំរុងមានវឌ្ឍនាការអោភិរុនវ៉ាងដាវីនសៅរៃហ្វីអែមផាណា
កយសាលីមបារពំរាំងអាយ៉ាចាប់អារម្មណ៍គឺវឌ្ឍនាការណែបើវាមាននៅក្នុងបញ្ជីកីឡាករបំរុងបំរុងតាមយោបល់ថាយោបល់ខ្ញុំនេះណាបើមិនជាលេងគឺអាចលេងចុងម៉ោងបាទម៉ោងព្រោះដោយសារតែគាត់វាមិនទាន់ពីទេបើគិតទៅជិតមួយឆ្នាំលោកគូមុនបាទបាទនិយាយរួមមិត្តភាពខែ2យើងចាំបានមុនលេងលីកណាខែ2មិត្តភាពខែ2មិត្តភាពពីមិត្តភាពមួយវាសាខាហ្នឹងឯងរបួសបាទរបួសទៅឥឡូវមកជិតមួយឆ្នាំហើយតែចូលតែខែ1វិញមួយឆ្នាំបាត់ហើយបាទបាទឥឡូវប្រសនាការប្រកួតបន្តទៀតបាល់នេះឃើញថាប្រមាណវិនាទីនេះបាទប្រមាណនាទីនេះគឺជិត2នាទីបាទកលបិចឃើញថាបាក់បាយគ្នាបាទបាទប្រថាលេងតាមអ្វីដែលគូបាទបានគង់ទុកដៅទុកសត្វទុកដឹងចំណុចដៅរៀងខ្លួនណាបាទកីឡាករបំរុងរបស់វិសាខាមានឈុងបុណាតចៅសុភេងលោកដុល្លារសិនសុផាណិតវីរៈតារាជ្រឹងពរតលេងណូរ៉ាបាទទស្សនាការប្រកួតបន្តទៀតបាទបុកទៅបុកមកទេក្នុង2នាទីដំបូងបាទឃើញអ្នកគ្រប់ត្រួតបាទយីរូមចង់ឃើញអ្នកគ្រប់ត្រួតមកប្រកួតមកប្រកួតថាប្រកួតលីកការប្រកួតពេញសម្ដេចបាទមិនវគ្គបដាច់ព្រោះក៏ដោយណាបាទបាទចង់ឃើញអញ្ចឹងក្លឹបច្រើនច្រើនអញ្ចឹងបាទដូចបងប្អូនកំពុងស្ទើរអញ្ចឹងប្រហែលកំពុងពេញមិនថាកំពុងស្ទើរតែឱកាសរបស់បឹងកេតបន្តិចសិនបឹងកេតកំពុងលេងនៅមុខទីកាត់ចូលឱកាសមួយជើងទៅអត់រួចទេអូអូយស្រាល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 តែសុខសិលាមិនរំខានប្រសានកំហេញមិញបើសិនជាគាត់បាទតត់ពេញវិញលោកកំហួតកន្លែងនេះអឹមចង់និយាយថាតត់បាទលឺបាទលឺបាទបាទបាទគាត់ចង់វលេឲ្យវាពេញមកតែវាអត់ដល់ទស្សនាការប្រកួតបន្តទៀតបាល់ចេញពីស្លាតឆ្វេងទៅទៀតហើយបាទសម្រាប់ក្រុមអ្នកការពារតំណែងជើងឯកក៏មិនតែដើមបាល់បានវិញពីក្រុមបឹងកេតគាត់បំផ្លោងឡើងមកតែទៅមិនផុតជាមួយនឹងវិសាខាបាទទៅរួចឬអត់កន្លែងនេះកំពួយទេអ្វីដែលត្រូវប្រយ័ត្នបំផុតបាទកីឡាករបាទគេថាជើងចាស់មួយចំនួនបាទរបស់ក្រុមវិសាខាម្ចាស់ឲ្យលេខ9រឿងប៊ុនហៀងមិនអាចមើលរំលងបានទេបាទពីរគ្រាប់ដែលឈ្នះភ្នំពេញក្រោនកីឡាកររូបនេះធ្វើបានសម្រេចទាំងអស់បាទឥឡូវបាល់ទាត់មកដល់អ្នកចាំទីកែវសុសិលាក្នុងសនសិទ្ធសាព័ត៌មានកាលពីថ្ងៃម្សិលមិញសិលាបានបដិញ្ញាថាក្រុមទាំងមូលស្រួលគ្នាដើម្បីការពារតំណែងជើងឯកនិងខ្លាយជាក្រុមដំបូងឈ្នះពាន3លើកចុះគ្នាឱកាសរបស់ក្រុមវិសាខាលេងចេញស្ដាប់ស្ដាំលីវ៉ាហេតទាត់បាល់ចេញបាត់ទៅហើយបាទលីវ៉ាហេតបាទហូបាទមើលទៅដាក់អញ្ចឹងទៅសង្ហាមួយយ៉ាងរបស់គាត់ដែរបាទឥឡូវនេះកំពុងលេងផ្នែកខាងជ្រុងបន្តិចឱកាសជើងឆ្វេងកឹបមួយសិនបាទបាល់នេះចេញបាត់ទៅហើយបាទគប់ពីក្រុមអ្នកការពារម្នាក់ជើងឯវិសាខាបាទយើងឃើញថាដោយសារតែយើងចែកជាដំណាក់កាលអញ្ចឹងក្រុមខ្លាំងខ្លាំងគឺគាត់លេងចាប់វិវៈ16ក្រុមពានហជាតិបាទលើបាល់គប់ចូលក្នុងកាត់បន្តិចអង្ការមួយជើងអូយស្ដាយមែនទែនបាទដៃឬយ៉ាងណាបាទមួយជើងបាញ់មិញបាល់ផ្លាត់ចេញឡើងលើពីសាទីបាទសាទីក៏សក់គេហាយឡាយស្អាតដែរបាទបាទបាញ់មិញបើសិនជាទាត់មកក្រោមវិញមិនព្រោះថាដូចជាដាច់អស់ច្រើនដែរបាទបាទបើហេអញ្ចឹងអញ្ចឹងគឺពេលខ្លះបាល់ចូលអញ្ចឹងអញ្ចឹងគឺពិបាកចឹងណាសម្រាប់ក្រុមដែលត្រូវគេទាត់ចូលណាបាទលើបំផ្លោមកលើទៅអត់ផុតទៀតតែតលាក់មួយស្ដាំតែបាល់ជាប់ជើងវិសាខាដដែលតែតលាក់មួយពីវ៉ាហេតបាទមិនចំល្អបាទលូតគាត់មួយសិនបាទពីបឹងកេតបាទបែកបន្តិចបាល់ជាប់ជើងផ្នែកខាងក្រោមបន្តិចរបស់ក្រុមបឹងកេតពីរនាក់ទាត់ម្នាក់ទៅរួចនៅតែគ្រប់គ្រងបាល់ឲ្យលីវ៉ាហេតវ៉ាហេតបំផ្លោមទៅស្លាប់ឆ្វេងរត់អត់ទាន់ទេបាទរត់មិនទាន់ទេបាទបងប្អូនបាទពេញសាច់ដូចគ្នាសម្រាប់ក្រុមទាំងពីរនេះបើនិយាយពីជំនឿជាតិព្រោះតែអ្នកចាំទីហ្នឹងឯខ្សែការពារបងប្អូនរាប់មើលទៅបាទបាទទាំងសងខាងហ្នឹងខ្លួនឯងហ្នឹងសត្វជំនឿជាតិច្រើនបាទហុលកំហុយបាទពេញកែសុសិលាទាំងសងខាងហ្នឹងបាទបាទយើងមើលព្រីភីបអ្នកចាំទីអ្នកចាំទីណាការពារវិញសត្វមានតាវ៉ាបាទសត្វតាស្លេសេនសត្វរស៊ីបរស៊ីបទៅអត់ជាប់មួយរយៈនេះខោតិចទេបាទបាទរស៊ីបការប្រកួតវគ្គប្រកដាបាច់ព្រាត់គេធ្វើបានល្អបាទគ្របបាល់ហេងបាទគ្រប់បាល់នាំមុខមានន័យថាគ្រប់បាល់ដែលនាំឲ្យក្រុមមានសំណាងជំនះគឺលីវ៉ាកីឡាករសារ៉ូស៊ីបបាទជាអ្នកផ្ដើមបាទរកគ្រប់បាល់មុនឲ្យក្រុមថាជើងទី1ជើងទី2ក្នុងវគ្គពាក់កណ្ដាលដាក់គាត់កែសុសិលាឡើងមកលើបន្តិចបើជួនមកឲ្យមិត្តរួមក្រុមរបស់គេបាទលេង1-1ទេសម្បត្តិទេសម្បត្តិបើជួនទៅស្លាប់ខាងលើបើជួនកាត់មកស្លាប់ស្ដាំដាច់តែម្ដងឱកាសរបស់ក្រុមបាល់ទាត់វិសាខាបាទបាទមិនទួចពីអុកសវណ្ណអ្នកកាត់ថ្មីបាទ
បើនិយាយទៅមកនិយាយពីខ្សែការពារណាលោកមាសចនាកែមកច្រើនណាមកបញ្ជូនកែច័ន្ទសុភ័ក្ររកការពារហ្នឹងអុកសវណ្ណឡើងទៅលេងស្នាប៉ុណ្ណោះក៏បានកែច័ន្ទសុភ័ក្រក៏បានឆេងមេងមានឆេងមេងមានទេសម្បត្តិមានធេរីច័ន្ទហាប៊ីនស្ដាប់ការពារអាយការពារចូលលក្ខណៈ5ហើយនេះបាទបាទតែមិនមែនលេងការពារទេលេងប្រយុទ្ធបាទលេងលេងពលពលវិធីអញ្ចឹងបាទលេងឆ្លាតបាទគេថាការកែបន្តិចតិចបាទជ្រុងដំបងបាទជ្រុងលើកដំបងបាទឥឡូវនេះចាំមើលមានឱកាសឬទេបាទសម្រាប់ការលើកបាល់ចេញពីជ្រុងរបស់ក្រុមវិសាខាបាទលុបបំផ្លោមកតែបាល់ចេញពីខ្សែការពារទៀតទៅមិនផុតបាទលុតតម្លាក់មួយតែយ៉ាងណាក៏ដោយបាទឲ្យពងជាប់ជើងបឹងគេទៅដែរលឿនលឿនពីសៀងចាន់ធាបាទសៀងចាន់ធាទៅរួយទេបាទច្រើនតិចផុតបាល់អ្នកសក់សនោះច្រើនអ្នកណាបាទសៀងចាន់ធាសៀងចាន់ធាមានរហេតបាទលោកទស្សនាការប្រកួតបឹងគេនៅគ្រប់ក្រុងបាល់តតែបញ្ជូនចេញទៅស្លាប់ស្ដាំល្អមែនតើកន្លែងនេះរត់តាន់ទេប៉ះគ្នាបន្តិចបាទជាមួយនឹងកីឡាករសានកំហេងកំហេងមួយសាទីបាទសាទីអតីតកីឡាកររបស់ក្រុមអាគីសនីមកចឹងបាទបាទលោកបាគុកកិសនីវិសាខាបាទជ័យមេងបាទជ័យមេងនេះអតីតនាគាបាទបាទចឹងនិយាយមករួមគ្រូវិញហើយបាទជាមួយលោកនេះណាបាទបាទឥឡូវនេះបាទពងជាប់ជើងវិសាខាដែរវិសាខាបញ្ជូនមកស្លាប់ស្ដាប់ទៅមិនផុតពីវ៉ាហេតបាទសៀងចន្ទធាសៀងចន្ទធាបញ្ជូនមកក្រោមបាទឌូមន្តិអញ្ញាកដាអត់ពីនៃឲ្យលេងបន្តលោកជីសាំឌីបាទលេងកណ្ដាលម្ដងមើលបាទស្លាប់ស្ដាំឆ្វេងទៅមិនរួចនឹងលេងកណ្ដាលបាទទៅរួចទេកន្លែងនេះឱកាសរបស់សៀងចន្ទធាបញ្ជូនចេញមកស្លាប់ឆ្វេងឱកាសរបស់ស្លេសេស្លេសេមួយទៀតអាយ៉ាទៅរួចទៀតនេះទៀតបាទសម្រាប់កីឡាករសារ៉ូស៊ីបបាទសង្គ្រោះបានបើនេះបាក់ដៃបន្តិចបងប្អូនណាកុំអីនឹងរ៉ូស៊ីបរកបានរ៉ូស៊ីបដូចនិយាយបំផុតវិញអេឡង់អូគេនឹងអេឡង់ខ្លែងនឹងបាទបាទដល់ចេញពីស្លាប់ឆ្វេងហ្នឹងបាទបាទអេឡង់ដូចគេតាត់ចូលអគីសនីតាត់អីចឹងហ្នឹងហ្នឹងខ្លែងហ្នឹងបាទសារ៉ូស៊ីបអូនេះសេណាសង្គ្រោះបានបន្តិចហ្នឹងបាទលោតដីខ្លែងហ្នឹងបាទបើកុំមានដីនឹងក៏ហូរហើយយ៉ាងអីចូលលោតដីអាចចូលបាទឥឡូវនេះបាទតាត់ចេញពីជ្រុងមិនតាត់ពីអ្នកចាំទីប៉ះការសុទ្ធរបស់កីឡាករសេរូស៊ីបបាទសម្រាប់អ្នកដែលរាប់រងនោះបាទគឺម៉ាណារ៉ុនម៉ាណារ៉ុនជួចចាញ់អង្ការចូលទេអត់ចូលទេពីក្រៅទេយ៉ាបាទចាប់បានមកជ្រុងមួយម្នាក់ហើយការបុកទៅមកទៅមកអរមើលបងប្អូនណាការប្រកួតចុងក្រោយបាទប្រចាំឆ្នាំបងប្អូនអាចទស្សនាតែមកប្រកួតនេះហើយគឺប្រកួតផ្សេងទៀតគឺអាវគ្គដាច់រត់ហ្នឹងឆ្នាំក្រោយទៀតណាមួយឆ្នាំទៀតបាទបាទអញ្ចឹងតែជួយស្រាប់ប្រាប់តតគ្នាផងឥឡូវបងប្អូនខ្លះមិនបានមើល live ខកចិត្តមើល highlight មិនដូចមើល live ទេបាទ live ជួយទួចចិត្តនេះបាទបាទលោកសៃនេះញ៉ៃទី3បាទយើងឃើញថាចិត្ត9នាទី10នាទីហើយបាទបាទនៅតែ0ស្មើដដែលរវាងបង្កេតនិងវិសាខាហើយមានឱកាសមកក្របម្នាក់មួយសាទីមួយទៀតសារ៉ូស៊ីបសារ៉ូស៊ីបបាទហើយលេងសាជាថ្មីបងប្អូនឡៃនេះជាប់អិនសូដាវីតបាទបញ្ជូនមកឲ្យសវណ្ណបាទសវណ្ណនឹងកាក់កដានេះបាទរត់ឆ្លាស់គ្នាបាទកាក់កដាជើងឆ្វេងកន្លែងនេះបាទតែចេញពីកំហុសអត់ត្រូវបាល់ទេបាទអ្នកចាំទីសុទ្ធតែផុតលេខដូចគ្នាបាទកាក់កដាបាទបៃមីងត្រូវបាទតែចេញពីកំហុសនេះសិនកាក់កដាបាទតោះលើមើលជើងគាត់ប៉ុណ្ណឹងណែអូយបាទតែចេញណែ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 តែបានម្នាក់ម្ដងបាទតែទៅមកទៅមកហើយណាទៅមកទៅមកហើយបាទជ្រុងលើកទី2របស់វិសាខាបាទលេងបាល់ផ្លៃឬមួយក៏បាល់វែងពីព្រោះមានបាទមិត្តរួមក្រុមមួយទៅឈរចាំហែកនៅក្នុងហ្នឹងហើយបាទតំណងជាបញ្ជូនចាំហែកស៊ីហ៎អត់លើកហើយអាចបញ្ជូននេះកំពុងតែហេរីនេះក៏បកកែក្បាលដែរបងប្អូនទៀតគឹមហេងទៀតគឹមហេងកំពុងតែបំផ្លងមកកន្លែងនេះអត់ទេអូយបាទពេនឡើងលើអាពីសម្បត្តិយ៉ាសម្បត្តិលើកពៀនមួយបឹងកេតហើយឥឡូវចាំមើលតើមកលើកពៀនមួយវិសាខាអត់ទេមើលសិនមើលបាទបាទនេះតាល្អមែនតើមកកន្លែងដែលលើកបាល់ចេញមីជ្រុងមកប្រំប្តីខ្លួនស្លេសិនមកប្តីខ្លួនហុលកំហុយបាទហុលកំហុយគាត់សើចតែគាត់ថាលេងយ៉ាងម៉េចទៅទៅប៉ាញ់មួយវិសាខាបាទចង់ខាំងបាទទេសម្បត្តិមើលគាត់ដូរទាំងដូរយើងរួមលើកឆ្នាំទៅឆ្នាំមុនបាទយេបាទលើកឆ្នាំទៅខ្ញុំចង់ភ្លេចបាទបាទចង់លើកឆ្នាំនេះបាទលើកទៀតអត់ឆ្នាំហ្នឹងចង់ឆ្នាំហ្នឹងលើកទៀតអត់បាទជាមួយក្លឹបចាស់ហ្នឹងហើយបាទបោះឆ្នាំទៅប៉ាជាមួយប្រខណ្ឌរាជដែរបាទលើកម្ដងហើយហ្នឹងហើយបាទបាទលើកទស្សនាការប្រកួតបន្តទៀត
và được ban cung cấp rồi đòi băng kết và chuôn mặt rơi và liên từ cả đào vinh sơn và rùi bằng tay ôi và chuôn ba mình ban lo mọi sự rồi xịt và được hạt ba mình tay này lấy ba cục chân như không bị sa kha vinh tận đá và pi là cô ông số bán và pro tha cái lá cô một rong rong đỉnh pi và cứ nơi lo lo được như thế và tại mà các ba vì rừng mình thấy đi chăn abin và chôn cháy tại tỷ lệ mới tiết và toàn mà chơi tại tranh vì mặt nó đốn ở ca nhiệt thơm ấy cũng không bao tí vì sạc hè và lại đi mặt đốn đang sử dụng mình tích tại mặt ấy thì lên được lại chuyên cặp mùi sân xuyên chân thiên cầm phong tại đánh nơi kháng mục và chôn màu cáo mà ở xài gặp cái thử đi chăn abin là có cái số giá chôn màu tê sâm bát ô ba lại tê sâm bát ô ba lại ô ba lăng bầm lòng từ con đa bọn tên hai ôi đo nhạc trăm tỷ hôn cơm hôi đây mà đòn à tay tạm mật rung rong bò kì số mệt chuyện hai cu nì bảo sâm mơ cài sâm là tí thêm đọc ra là tí tí đó hai bảo sâm mơ tiết sâm rạch đọc báo cắt trên đây đọc mùi mẹt và bảo xuất báo đọc mùi mẹt và lời tôi sẽ nạc ra bởi cụ bật tố hãy tự lệ trên mít tí chăn thao biến tại bằng to tiết lột tay quốc quốc không đừng bị bạn chụp chương trông băng kết đo đài và phải chung mà ai xuyên chan thiệt xuyên chan thiệt đâu được sạc ra phải chung mà không mình tay sân tập mùi mùi mà ai thì là có và phải chung được sạc mà to và lý mọc xe gặp biết cũng đào mà cái là có lý vào hết chung mà chú lại mà lư cắt mà ai lý vào hết đó đấy lý vào hết lý vào hết lý và hết cắt mà sao chuyên cái lấy như là ôm lên tên ba chuột chứ mặt nó luôn mặt nó luôn chứ môi nâng tê xong ba ta đã đá cái lãnh kinh được nè tê xong ba ta hãy tất đào bàn ba vì nợ nâng của mật rụ à đây cả mật rụ không nè ba đang có riêng luôn thì tính ba hãy tất lẹo môi sơn cái lấy như tê xong ba mẹ bàn mà nhóm chư tha lúc hai sự chết còn nâng phải giặt phải dành thì là có rừng bồn hiền ba và bố khơi nha ăn ôi bồn hiền linh ba sư rùa tại anh thì và hơi lúc nghe chẳng nào có phải giác cho mùi xuyên nhận phía đây thì mấy cái bói bà xuyên nhận phía ổ sử và ta ổ sử và lấy những áo ca như thầm mây bà to tiên là bọn xa rô xịp và cái lấy mũm đó đây xa rô xịp tại tôi lấy áo ca xuyên chăn phía chô xuyên chăn phía mùi to lưng xôn mùi to lưng xôn ở cha bên tên và đi dây xuyên chăn kia mình toàn phân một cái là cô rốt đi cô rốt rốt bà bàn xâm rai và muốn đi bật chiếc pháp lục cho anh ta lúc đi chân nào và dạng xuyên chăn kia ti bầm hốt xuyên chăn kia thương bàn xâm rai mình có tí lực bao đó lo bị xa rô xịp bà rô xịp mình bà lượng tao hốt mùi hay nấu mùi tiên đi cái này bà cà bò bị xan cầm hên máu mà ôi xa rô xịp rô xịp cái này lượng bó hốt mùi để hốt rôn hai bà ta xuyên chăn kia mà ọt bà thật lẹ tí bà thật và bên do tại mà đoan đi và kim hay bị chun bó là ôm hết hà là bị chun bao lâu chừng đấy nhá và bạn này cứ mò vú và miên ai tiết và nè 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 và tụi ấy ở thêm của vừa chỗ này và bạn này khai ở vừa ở chỗ lại vừa chăm ti cào một tuần đó nè và phật thấy có thêm bị chun tại mà đoan đi mà đoan hay mà đoan tiết ơi thì chậm này cũng bói to mà chừng đó nè và vài chân vòng ôn nè con trôn và sống đi dây ban nấy bậc cha na pi cho nói và cái là cô đứng bên hiến và hay dây xương nhận thiệt toàn thốt và bao châu ti để ra xin nhận thiệt và lấy dạng đai cái đó ấy và khi xa khai con mình toàn xin khâm đá để sao để máu để ti nơi so nó chưa ra hơn đài và nó so chưa ra nè còn chóc tóc đi môi thịt và cái việc mấy tài tự lệ trên đi bấm kê và to tiết thì anh chăn thiết cho một con chuối hoặc là chuyên lai lưu thì mất vùng trống tài tự lệ môi cái lại đi hoặc ấy với tê sầm bát một cung để trúc trông ba và chú được sạch quên thì chăn tha biên thì chăn tha biên thì chú được sạch quên những từ kia và chú mà chú không bằng tịch toát bóng phao mũi tục ba sân thì cái lại con xe gà phía vào bằng kịp ba mình toàn thốt vì xa khá này trúc trông ba và đá cả chú mà không bằng ốp được bạc thì là con được bóng vì xa khá cái này ấy và lấy cầm phung lên một tí này thành quen của bác trông bằng kết và tục ba mươi tinh thần nhẹ môi tí mà chùn mà ơi bà kia là có sinh cạc ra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  và chùn chánh cắt châu cái nóng bà nó ông ca như thế này từ ở đôi kê tí nè ô bà ghi riêng chuộp ghi riêng tí chuộp tay mà đông bà lấy đi bao ông ca ta hời và
បាល់លេងចេញពីអ្នកចាំទីរបស់ក្រុមបឹងកេតហ៊ុនចំហុយបាទចាំមើលលោកហៅសុជាតិអាចនាំមុខ 1-0 អញ្ចឹងហើយគេហៅបងប្អូនយើងតែនិយាយថាក្បួនឡានក្រុងណាបាទហើយជាលោកហៅសុជាតិដូចមិនសូវទេបាទប្រយ័ត្នប្រយ័ត្នគាត់ប្រយ័ត្នទេបាទគាត់ថាគាត់លេងការពារគឺការពារ4 5ប្រយ័ត្នណាបាទបាទហើយចតមកចតទេព្រោះថាតែគឺស្រាប់ហើយខាងលើឥឡូវនេះទៅជារស10ចន្ទាហើយនឹងរុនណែយ៉ាអ្នក3នេះ3ខាងលើនេះបាទបំផ្លោមួយជើងកន្លែងនេះពីជំហុយបាទតែតពីសៀងអន្ធាកន្លែងនេះម៉ាត់រុនទៅតាន់ទៀតតាន់ប៉ុន្តែបាល់ទៅចាអាតាន់បាល់ប៉ុន្តែបញ្ជូនអត់បានល្អទេគឺអស់ជំហរហើយបាទពុកទូបានទៅខាងវិសាខាលោកមីចនាកំពុងតែពជាកូនក្រុមបាទការពជានេះដូចខ្ញុំបាននិយាយរឿយរឿយគឺការដាស់ស្ទេណាបាទបាទបាទពួកយើងកីឡាករខ្លះគាត់អត់បានឆែកក្រោយខ្នងអញ្ចឹងគ្រូស្រែងទៅគាត់ឮគាត់ដឹងបាទហើយនឹងកីឡាករខ្លះគាត់ធ្វើខុសអ្វីដែលគ្រូគាត់ចង់បានអញ្ចឹងគាត់ស្រែងហ៎អានឹងជាការដាស់ស្ទេអារម្មណ៍មួយខ្លែងនេះទៅម្ដងទៀតទីបង្កេតអត់តន្ត្រាឆាយហ៎ទៅរីបំផ្លោមួយជើងអាយ៉ាបាទជាប់ទៅដល់ខាងបង្កេតវិញបាទហេតមកឲ្យសារ៉ូស៊ីបឡើងកប់កប់ហើយបាទរយៈនេះបាទសារ៉ូស៊ីបអស់ទោះហើយបាទចុះលឿនមកទៀតនេះរ៉ូស៊ីបចុះមកដល់ក្រោមមកទៀតហើយបាទបញ្ជូនបាល់វែងបាទបាទយកឲ្យផុតសិនកុំឲ្យទុកនៅមុខទីដាវីតអេនសូដាវីតអាលីងទៅខាងផ្សេងវិញម្ដងសិមកណ្ដាចុះមកជួដល់ក្រោមហើយតាមធម្មតាបាលីងស្លាប់ហើយបាទឆេងមេងបាទកាក្តាបញ្ជូនដល់កន្លែងនេះចោះអត់បានល្អទេបាទទាត់ផ្ដាច់ចេញពីខ្សែការពាររបស់បឹងកេតអីយ៉ាប៉ះដល់បឹងកេតមកដល់កាក្តាវិញមកបាល់នេះស្រឡាញ់កាក្តាមកតកាក្តាបាទរឿងមុនហៀងតែតែបន្តិចអូបាទចេញក្រៅបាទបាទរឿងជាអញ្ចឹងបាទគឺបឹងកេតអាចឲ្យរឿងមុនហៀងលេងឈូបាទមិញទៀតមិញពីមិញអោពីបាទលេងឈូបានទេតែតែតហ្នឹងងល់ប្រក់បានបាទពិសេសគឺក្នុងការប្រកួតវគ្គកាក្តាបាច់គាត់ជឿជាក់ថាគ្រូបង្វឹកម្នាក់នេះគាត់សត្វរៀងខ្លួនបាទបាទនេះគឺយ៉ាងណាក៏ដោយបាទអ្នកគ្រប់គ្រងរបស់វិសាខានៅតែបង្ហាញការគ្រប់គ្រងដដែលបាទប្រហែលថាក្រុមនៃយើងគ្រប់គ្រងទៅបីមិនបាទនៅតែបន្តគ្រប់គ្រងចែកគ្នាមកអញ្ចឹងបាទមិនមែនគ្រប់គ្រងទៅមួយឆ្នាំនេះទេបាទឥឡូវទស្សនាការប្រកួតបន្តគាត់មកឲ្យទេសម្បត្តិជូនទៅរីចាន់ថាប៊ីនរីចាន់ថាប៊ីនលេងនៅស្លាប់ឆ្វេងនេះទៅជូនឆ្វេងដាច់តែម្ដងឲ្យឆេងមេបាទឆេងមេអត់ទាន់ដាច់ចិត្តបញ្ជូនកាត់មកកណ្ដាលទៅមិនផុតពីកីឡាករបឹងកេតដែរបឹងកេតនឹងគ្រប់គ្រងបាល់បញ្ជូនឲ្យសៀងចន្ទធាសៀងចន្ទធាបាទលេង1 2សៀងចន្ទធាក៏ចុះជួយដែរឥឡូវនេះឱកាសរបស់ក្រុមបាល់ទាត់វិសាខាចូលទៅកន្លែងនេះឱកាសរបស់វិសាខាចូលអត់ទូលទីស្ដាយមែនទេវិញមិនហ៊ានទៅមុខមុខមុខឡាប់ចេញដាច់ទៅហើយបាទផ្លាតមកជាមួយចាប់ក្រោយបាទអស់ចាមែនទេកន្លែងនេះដាច់ហើយនឹងបាទនេះបញ្ជូនជាមីកាកដាទៅឲ្យនេះអស់ខ្សែកាពីនេះចាំទីបាទនេះផ្លាតមកប៉ះចូលថ្នាក់ដៃហុយហុយបាទបាច់ទៅណានេះនៅអត់មានហុំជាមួយហុយគឺបាទថែមថែមហើយតែបាទមានជាងអ្នកថែមចូលវិញទៀតបាទនេះអាយតបាល់សំឡេងគាត់ថាបានដែរបាទហុលកំហុយកំពុងសម្លឹងមើលមិត្តរួមក្រុមរបស់ខ្លួននៅខាងលើបាទឃើញថាគូដែលលេងល្អអញ្ចឹងឃើញថាមកពេត20នាទីបាត់បាទអីជក់ងាត់មិនទាន់បានបាទដូចអត់ទាន់បាននិយាយអញ្ចឹងបាទដូចអត់បាននិយាយទេបាទលើបាល់ពងជាប់ជើងបាទអ្នកការពារម្នាក់ជើងឯងវិសាខាបញ្ជូនមកឲ្យទេសម្បត្តិបាទទេសម្បត្តិលេងមួយមួយបញ្ជូនស្លាប់ស្ដាមសិនទៅបាទកុំនៅលឹងពេកបាទកាលាក៏អុកសវ៉ាន់បញ្ជូនមកហាយមកក្រោមមួយសិនតែទៅនឹងផុតនៅជាប់ជើងកីឡាកររបស់បឹងកេតបញ្ជូនមកក្រោមទុកក្រុងបាល់មួយគឺកាប់ល្អមែនទែនអូយល្អយ៉ាងនេះបាទកាត់ទៅស្ដាប់ស្ដាំយកថ្មីបន្តទៀតបាទសៀងចាន់ធាគ្រុបលេខ1 2អត់អីនៅតែលេខល្អមែនតែកន្លែងនេះអង្ការជួយបន្តទៀតបញ្ជូនទៅស្ដាប់ស្ដាំមកដៃអង្ការជួយថ្មីទៅរួចទេអត់អីបាទកៅសុកសិលាសម្រាប់ចិត្តត្រូវបាទ Wesley Ming ក៏ចោះបាល់ល្អបាទចោះល្អចោះល្អបាទមានអ្នកគ្រប់គ្រងយើងមកឈរបែកដែររបងបដាបដាបាទ Wesley បាទលេខ8កាត់សក់នេះកាត់សក់ស្រីស្រីគ្នាហ្មងយកស្អាតស្អាតហ្មងណាបាទនេះបើសិនជាគេថាខាងណាលើកក៏យកហងសុយអីគេដែរបាទបាទចិនណាអ្នកដាស់ណាបាទលោកជួនបានល្អបន្ថែមកាត់ចូលក្នុងឱកាសរបស់សៀងចន្ទធាសៀងចន្ទធាកាត់ចូលមកអត់ទេបាទធារីចន្ទថាមានចាំគាត់ចេញបាត់ហើយហើយស្ទើរតិចបាទបាទគាត់ជិះអូសខ្លាំងល្បុះបាទសិនអូននឹងជាបាទឥឡូវបើជួយទេសម្បត្តិតែបើសិនគឺមករយៈជាប់ខ្លាំងនេះតទៀតអត់អី
អូសបានជួយមកឆ្លាក់ឆ្វេងកាត់បន្តឡើងមកលើសិនកន្លែងនេះទុកជាប់ទេអត់អីទេបើលេងមិនដឹងបានអត់អីអត់ឲ្យនឹងមិនហ៊ានដាច់ដាច់តែឯងទេបើឥឡូវនេះឃើញនៅក្បួនបំបែកចាប់ដើមចេញបដាបដាបំបែកនេះហ่ะញែកឲ្យឆ្ងាយឆ្ងាយណាបាទបើបោះបល់វែងវែងអញ្ចឹងទៅអាចកីឡាករបឹងគេគាត់ហត់បាទនេះគឺមានកម្លាតតែណាតែមានកម្លាតអាចមានគាត់បានឥឡូវនេះឱកាសយុថ្មីបន្តទៀតរបស់វិសាខាកាត់ចូលអត់ចូលទៀតគាត់ឱកាសយុថ្មីបន្តបាទនេះកំពុងជាប់ជើងបាទកីឡាកររបស់វិសាខារកាត់ចូលមកប៉ះហុលកំហុយទៀតអត់លើទៅអត់ផុតអត់អីទេអូយមកផ្លែបាទពីគ្រាប់មកពីគ្រាប់ទូនទូនតែម្ដងបាទឥឡូវនេះឱកាសយុថ្មី3នាក់ហើយឡើងមកលើម៉ាត់ណូរុនកំពុងគ្រប់គ្រងបាល់ម៉ាត់ណូរុនម៉ាត់ណូរុនម៉ាត់ណូរុនបាទមកប៉ះគ្នាដូចអាញាកដោពីនៃទៅហើយមកផ្លែតបុកម៉ូតូ2ដងទៀតបាទឥឡូវទៅស្នារូបនេះនេះនេះបាទកដោក៏កែចន្ទភិយគាត់មកប៉ះប្រគល់ទីបាទនេះបាទរូបទៀតសាទីម៉ាត់មកប៉ះខ្សែកាពីបាទបាទទៅអត់ផុតឡើយនេះឱកាសរបស់ក្រុមបឹងកេតបាទគាត់ទីមានកំហុសជាមួយម៉ាត់ណរុនបាញ់មិញអញ្ញាក៏ដោយបាល់ free kick អាចក់ភ្នែកមែនតើបងប្អូនអើយងាកគាត់ងាកតតមកបាទមិញនេះម៉ាត់ណរុនភូមិណាយើងមិនដឹងថាគាត់ចេតនាឬអត់ទេម៉ាត់ណរុនឃើញសៀងចាំធាននៅស្ដាំដៃខាងក្រោមគាត់អបជួននេះគាត់សុខចិត្តអូអាចគិតគិតថាចិត្តដៃឲ្យយកបាល់សិទ្ធិអញ្ចឹងណាបាទបាទឥឡូវយើងមើលបាល់សិទ្ធិនេះអាចមានប្រសិទ្ធភាពឬអត់បាទសម្រាប់ក្រុមបឹងកេតបាទអ្នកណាគេជាអ្នករាប់ផងម៉ាត់ណរុនឬក៏សេរូស៊ីបបាទកីឡាករមកចៅលេខ23កីឡាករតាំងប៊ុនឆៃបាទប៊ុនឆៃបាទប៊ុនឆៃគឺជាអ្នករាប់រងបាទបាល់សិតភីសហ្វ្រីគីបំផ្លោងទៅហើយអត់អីទេតែចេញខ្សែការពារបន្តបាល់អត់ទាន់ផុតបាទក្រុមអ្នកដែលតែនឹងគឺខ្សែប្រយុទ្ធនឹងមុនហៀងបាទពីរដងស្មើសម្រាប់បាល់ជ្រុងហើយបងប្អូននាងឃើញផ្លែកតិចបាទតាំងមុនឆៃកម្រងអ្នកលើកបាល់ជ្រុងឲ្យតាំងមុនឆៃជាអ្នកលើកជាធម្មតាខ្ញុំគិតថាដូចជាសិតរស៊ីបអីចឹងណាបាទហ្នឹងហើយបាទបណ្ដៃផ្លែកដូចលោកឈនទឹកប្រកបសម្គាល់ដែរបាទបាទឥឡូវនេះគឺសៀងចន្ទធាជាអ្នករាប់រងបាល់ទាត់ចេញពីជ្រុងអាបាល់ជ្រុងនេះក៏ងសៀងចន្ទធាវិញយកដល់ណរុនបាទបំផ្លោងពីចន្ទធាទៅអីយ៉ាបាទផ្ទះចេញពីសេឡាបាទតែទលាក់អន្តិកន្លែងនេះសងសាយណាអត់តាន់អីទេបាត់មកមកខ្លួនអត់តាន់ខាងឆាយធារីទាត់ផ្ដាច់អត់តាន់ផ្ដាច់ទៀតនៅក្បែរក្បែរហ្នឹងយ៉ាងណាក៏ដោយមកដល់ខាងលើបាទអាតិចតិចមកខាងក្រោមសិនលេងបៀលអាប់សាយជាថ្មីបាទវិសាខារៀងសយបន្តិចបងប្អូនបាទបុកហូតទៅពីរដងរឹងមិនហៀងម្ដងកេនចាន់សុភ័ក្រម្ដងហើយគាត់ថាឱកាសនៃការគម្រាមកំហែងនោះគឺមាននៅមុខមុខទីដូចគ្នាបាទវឹបទៅវឹបមកវឹបទៅវឹបមកដូចគ្នាទេក្រុមទាំងពីរគឺល្អមើលដូចគ្នានេះបាទបោះពីក្រោយខ្នងអត់អីនៅតែបានខាងវិសាខាដែលតាន់សូដាវីតអ្នកបំរើកដាលបាទដល់លេខធ្លោមួយរបស់វិសាខាអុយឆេងមេងអាកកដាលេងមកកណាត់ខាងនោះបាទឡើងចុះច្រើនមែនទែនបាទចុះជួយផងឯផងបាទសិនកណ្ដាពីសម្បត្តិបទូមកក្រោយសិនកែវសុខសាលាអុកសវណ្ណតាអុកសវណ្ណនៅខាងក្រោមកេនចន្ទសុភ័ក្រនៅខាងលើដល់កេនចន្ទសុភ័ក្រនៅក្រោមអុកសវណ្ណឡើងទៅខាងលើវិញបាទលេខលីរស៊ីបបាទអីយ៉ាអូយបាទរស៊ីបចូលចិត្តតែបង្វិលទេបាទបង្វិលវិលមុខបាទពីរដងហើយគេរស៊ីបបង្វិលរស៊ីបឥឡូវនេះដូចជាបាទយកនេះដូចមុនដងសៅអីដែរឥឡូវយើងឡើងឡើងទៅបាទរស៊ីបទៅម្ដងទៀតបាទបញ្ជូនកន្លែងនេះបោះកាត់ចង់ប្រឡោះជើងប៉ុន្តែអត់ទៅជាប់ទីសម្បត្តិសេឡាផ្លេកផ្លៃមកឲ្យធេរីបាទដើរទួប្រធានក្រុមមកនេះបាទសិនកកដាបាទលេងបំរើចុះមកជួយទៅឆ្វេងផងមកស្ដាំផងអឺជួយឥឡូវតើតើពីក្រោមមកឥឡូវឡើងមកខាងលើវិញនេះកកដាអីយ៉ាបោះកន្លែងនេះសាទីអញ្ញិចឲ្យបន្តិចមកសាទីកន្លែងនេះសាទីយកឲ្យឡង់តតយ៉ាអុកសំអានអុកសំអានបោះកាត់ចូលក្នុងអ្នកណាជាអ្នកតែតអូយសៃឡាទីបង្កេតទេសាទីយកឲ្យឡង់ឆ្វេងអត់ទេបាទតម្លាក់ខាងក្រោយសិនទៀតគំហេងហើយឆេងមេងគង់ឲ្យជក់ចិត្តទៀតគំហេងវិញអីយ៉ាខាន់គ្រប់គ្រងបាល់របស់វិសាខាច្រើនដងមកដាច់ចង្វាក់ធំនេះសានគំហេងឈូសចេញបាទបានលើទស្សនាការប្រកួតបន្តទៀតបាទសានគំហេងគឺជាអ្នកតុតបាល់ចេញបាល់គប់ពីឆេងមេងបាទឆេងមេងគប់បាទបញ្ជូនលេងមកក្រោមបាទលេងមិនប្រញាប់ពេកជួយមកឲ្យទេសម្បត្តិទេសម្បត្តិកាត់មកឲ្យអុកសវណ្ណ
បាទអ៊ុកសវណ្ណកំពុងសម្លឹងមកឲ្យរត់មិនហៀងឬក៏យ៉ាងណាបាទបញ្ជូនមកឲ្យមរុក្រុមរបស់គេបាទថយក្រោយបន្តិចវិញបាទកាយសន្តិភ័ក្របាទបញ្ជូនមកឲ្យបាទទេសម្បត្តិបន្តទៀតបាទទេសម្បត្តិទៅមុខរួចទេជូនមកស្លាឆ្វេងបាទតារីចាន់ថាបៀចាន់ថាបៀបញ្ជូនទៅឆេងមេងបាទឆេងមេងកំពុងតែសម្លឹងរកគ្នាដែលស្លាបាទបណ្ដាលអត់ទាន់ឃើញកាត់មកចូលមកក្រោមកីឡាករសិនកក្កដាកក្កដាបញ្ជូនមកឲ្យទេសម្បត្តិវិញសិនបាទលេងមួយមួយវិញហើយបាទហៅថាបងអងបាទបងអងនៃការសម្រុកបាទបញ្ជូនទៅឲ្យឆេងមេងបន្តទៀតបាទឆេងមេងកាត់ឡើងមកលើបន្តិចសាទីទៅមិនរួចជាមួយនឹងកីឡាករខ្សែការពាររបស់បឹងកេតបាទកីឡាករសានយំហីទៀតបុនចាយបាទចាយលេង23ហើយបាទកំពុងជួបជើងគ្រប់គ្រងដោយវិសាខាដដែលជួយមកក្រោមបាទឆេងមេជួយមកខ្សែកណ្ដាលជួយមកស្លាប់ស្ដាមអូសវាន់បាទអូសវាន់មកឲ្យកាយច័ន្ទសុភ័ក្រកាយច័ន្ទសុភ័ក្រកំពុងសម្លឹងជួយមករឿងមុនហៀងរឿងមុនហៀងជួយមកក្រោមវិញសិនបាទលេងឆ្វេងបន្តិចអ៊ិនសូដាវីតទៅរួចក៏អត់កាត់ទៅឲ្យស្លាប់ខាងឆ្វេងឆេងមេវិញដដែលឆេងមេជួយទៅឲ្យបាទមិត្តរួមក្រុមរបស់គេបញ្ជូនចូលក្នុងសាទីទៅរួចអត់រួចទេបាទជាប់ជើងបឹងគេវិញហើយបាទបឹងគេបញ្ជូនបាល់ចេញមិនបានល្អតែយ៉ាងណាក៏នៅគ្រប់ក្រុមបាល់ដូចគ្នា11ឥឡូវនេះឱកាសរបស់បឹងគេកំពុងអូសបាល់ឡើងទៅលើលេងលឿនលឿនមកមែនតើវាស្លីបាទកັບមួយសិន1 2ទៅរួចអត់អត់អីទេឌូបាត់ទៅហើយអញ្ញាកណ្ដាលទីនេះបាទប៉ាតិចគ្នាបន្តិចជាវាស្លីបាទជាមួយនឹងអ៊ិនសូដាវីតបាទទស្សនារូបភាពកັບ1 2អូយសិនកក្កដាអំបាញ់មិញគាត់ជីយាមដែរណាតែចុងក្រោយមកប៉ះបាទបាទមកប៉ះមួយអ៊ិនសូដាវីតដែរអញ្ញាកដាល់បាល់ហ្វ្រីគីកបន្តទៅខាងក្រុមបឹងកេតបាទគឺថាបឹងកេតពេលដែលបានបាល់មកអត់បងអង្គរលឿនណាស់ពិសេសគេសម្លឹងលេខ10លេខ9បាទបាទលេខ11ចាំរាប់អត់ទាន់ចូលលេងទេបាទបាទឥឡូវនេះយ៉ាងម៉េចលេខខ្លីៗសិនបញ្ជូនមកក្រោយបាទលីវ៉ាហេតបាទកាដូស្រាំបាទឃើញថាចុះឡើងអាស្រ័យទៅលើរឿងមុនហៀងទាំងអស់កីឡាករកាពីបំរើរបស់បឹងកេតណាបាទបើរឿងមុនហៀងចុះចុះដែរបើរឿងមុនហៀងនេះគេអត់ហ៊ានចុះចុះមកខ្លាំងពេកទេបាទយ៉ាងម៉េចហើយយ៉ាងនេះបាទឥឡូវបាល់ជួយជើងសាទីសាទីឲ្យទៅក្រោយតាមការចង្អុលបង្ហាញរបស់គ្រូសិនបាទរីចន្ទាបៀនបញ្ជូនមកឲ្យទេសម្បត្តិទេសម្បត្តិអស់ឡើងកាត់មកស្ដាំមកឲ្យអុកសវាន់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 កំពុងតែសម្លឹងបាទឃើញតែស្ដាំលេងមិនសូវចុះទេបាទជួយមកឲ្យទេសម្បត្តិវិញសិនបាទបាទទេសម្បត្តិនៅតែឲ្យធរីចន្ទថាបៀនដើម្បីបោះទៅឲ្យឆេងមេងបាទឆេងមេងគេអាចមានលទ្ធភាពចោះទៅខាងឆ្វេងជ្រៅបានបាទនេះទៅឲ្យបាទដូចជាបញ្ជាក់អញ្ចឹងឲ្យសាទីបាទសាទីអូឡើងសាទីអូឡើងទៅមានបាល់លេងនៅតំបន់ប្រយុទ្ធបាទសាទីអូមកឆ្វេងបន្តិចអូ1 2កឹបចូលក្នុងល្អមែនទេកន្លែងនេះកឹប1 2ទៅមិនរួចបាទជាមួយស្លេសេនបាទចេញបាត់ហើយបាទឃើញទេសាទីគេចោះល្អល្អណាស់តែបងស្លាប់ស្ដាំទៅអត់រួចទេបាទទៅអត់រួចជាមួយនឹងខ្សែការពារដូចជាលីវ៉ាហេតអីហ្នឹងណាបាទបាទបណ្ដាលដល់ខាងឆ្វេងស្រួលបាទគេរៀងកន្លែងណាស្រួលចោះចូលគេលេងតាមហ្នឹងបាទឥឡូវបាទទៅជាមីជ្រុងហើយយ៉ាងទៀតខាងស្ដាំរបស់វិសាខាលេងប្រយ័ត្នអត់ទៅសម្រុកពេកដែរទេបាទលើបាល់លើចេញពីកីឡាករជីបកំហេងអង្គការយន្តថ្មីបន្តទៅរួចមកជើងឡើងទៅលើពីខ្សែការពាររបស់បឹងកេតបាទគាត់មកខ្លោងចូលតំបន់ប្រយុទ្ធវិញបាទទប់បាល់បន្តិចកាត់ទៅស្លាឆ្វេងបន្តពីឆេងមេងបាទគ្រប់គ្រងបាល់បញ្ជូនមកលឲ្យនេះល្អមែនទែនអង្គការយន្តថ្មីរបស់ក្រុមវិសាខាអត់ចំគោលដៅទេយ៉ាងណាក៏ដោយយើងមានឱកាសក្នុងការតែឯងវិញបាទបាទនេះតាមបញ្ឆាយជូនឡើងលើពោះពោះគេមានអំណោយផលកន្លែងបាទឥឡូវនេះប៉ាគ្នាកន្លែងនេះបន្តិចបាទអីទេបាទសៀងចាំធាបាទលើកត់ចូលក្នុងតែទៅលាក់មកក្បាលសាទីបាទនេះបាទបាទដោប2ហើយកំភួយបាទអញ្ចឹងបងប្អូនក៏ព្រិចណាតាមតាមតាមខេជាមីធីវីក៏បានខេជាសម្ដែងសំសានក៏បានឬក៏បងប្អូនមានទូរទស្សន៍បាទបើកតាមទូរទស្សន៍ក៏បានដែរបាទ YouTube YouTube មើល Facebook ក៏បាទ YouTube ក៏មានដែរគេបាទបាទអញ្ចឹងបងប្អូនបងប្អូនទស្សនាគាត់សប្បាយភ្នែកបាទតែអ្នកនៅតាមផ្ទះគាត់ដឹងតែមើលទូរទស្សន៍ហើយគាត់ចូលមើលធំហ្នឹង LED មកបាទកន្លែងហាងទទួលទានអាហារពេលល្ងាចអីហ្នឹងបាទថ្ងៃនេះគាត់មើលគាត់បងប្អូនទស្សនាច្រើនមកមើលទស្សនាការប្រកួតនេះវិញអីយ៉ាអូយទៅហើយកន្លែងនេះយ៉ាងណាដែរហើយនិយាយរួមថ្ងៃនេះក្រុមលេងសិតថា dribbling គេហៅថាញាក់ស្អាតស្អាតដូចគ្នាបោះចោះកន្លែងនេះសៀងកាត់ធៀមមកដល់ទៀតក្រុមទី2ហើយក៏ជាក
ី6របស់សៀងកាន់ធៀនៅក្នុងពៀនសម្ដេចដែលជារដូវកាលនេះដែរអស្ចារ្យមែនទែនបើសិនជាកាន់កាប់គ្រាប់បែបនេះគឺអាចនឹងទទួលស្បែកជើងមាសរបស់គេហើយបាទសៀងចន្ទធាធ្វើបានសម្រេចគ្រាប់ទី2បាទអូហូយស្ទះអូយលោកបែមករាណោះអញញឹមមកញឹមស្បើនេះបាទធ្លាប់បញ្ជាក់ឲ្យតបាល់ដាច់មួយស្មើឬកុំឲ្យចន្ទធាអូបាទលោកមានយ៉ាងណាប្រាប់ថាការពៀវាបកនេះដល់ប្រវឹកមកវាបកមកដល់ទីនេះបាទនេះសម្បត្តិរត់បាទរត់ចោះនេះបងប្អូននេះអាចចោះអញ្ចឹងនេះនេះម្នាក់ទៅម្នាក់មានអីអ្នកដែលចោះអញ្ចឹងគឺស្អាតស្រឡាញ់អេនេស្តាអេនេស្តារបស់អេស្បាញនេះអញ្ចឹងហ៎អូបាទមិញមិញអ្នកចោះហ្នឹងគឺម៉ាត់រុនណាបាទម៉ាត់រុនអ្នកចោះបាទហើយគ្រាប់ទី1អ្នកដែលបោះគឺសេរូស៊ីបាទចោះហ្នឹងគឺបាល់អត់ដឹងមេណាទេបាទគឺអាចពីមុខអាចពីក្រោយណាអូយបាទចាន់ភីអូខសាតូនេះគឺអស់ស្ទះបាទទីទីគ្រាប់នេះមានន័យថាទីសบายចិត្តខ្លាំងហ៎បាទចឹងគឺថាបាទឃើញថាទស្សនកម្មគូបន្តទៀតលោកកូនមកដល់បាទមិនស្អីយកមកដំណឹងបាទឥឡូវទស្សនកម្មគូបន្តទៀតចេញខ្លាឆ្វេងបន្តដូចខ្ញុំបញ្ជាក់អញ្ចឹងវាសខាបាល់លេងចេញច្រើនបាទចោះចូលក្នុងតំបន់ប្រយុទ្ធបានតរតែឆ្វេងបាទគឺអាចមានសិទ្ធិភាពបាទឥឡូវនេះបាល់អត់អីទេមកប៉ានតិចអញ្ញាក៏ដើរទៅនេះឲ្យបាល់ទៅខាងបង្កេតបាទសិលកាក្រាបាទកំពុងតែឆ្ងល់តែហេតុអីអញ្ញាក៏ដើរសម្រេចបែបនេះបាទអញ្ញាកដាក្រុមការដឹកនាំរបស់លោកជីសាមនីជំនួយការអញ្ញាកដាទី1សុនដារាវុធជំនួយការអញ្ញាកដាទី2ហែមចត្រាលោកគូលវរៈមន្ត្រីទី4លោកសេងសរាត់ស្នងការប្រកួតឯអ្នកវាយកម្លាំងអញ្ញាកដាលោកយាមទីវឌ្ឍនាបាទឥឡូវនេះបាល់ហ្វ្រីគីកគាត់មកជើងឡើងទៅលើបាទពីកីឡាករបាទស៊ីតណាវ៉ាហើយបាល់គឺក្រុមទីក្រុមបង្កេតដែរបង្កេតបាទជួយនៅស្ដាប់ស្ដាំបាទឥឡូវនេះឱកាសបន្តទៀតបាទចំណែកបង្កេតយើងឃើញឆ្វេងស្ដាំរបស់គេគឺស្មើបាទមានន័យថាការលេងឆ្វេងក៏បានស្ដាំក៏បានឆ្វេងគេបានស្ដាប់ទៅស៊ីតនៅខាងស្ដាំអ្នកដែលចូលទៅ support ខាងស្ដាំបានល្អគឺកីឡាករម៉ាត់ណរុនគេអាចមកកដាលថែមទៀតឥឡូវទស្សនាការប្រកួតបន្តទៀតឥឡូវបាល់តែតម្លាក់ចេញពីខ្សែការពាររបស់បង្កេតបាទគ្រប់ក្រុមបាល់យុទ្ធមីពីអូសាបានកាត់ចូលមកសិនបាទបាល់នេះនៅជាប់ជើងដដែលលីវ៉ាហេតឡើងមកលើហើយលីវ៉ាហេតជួយមកឆ្លាតឆ្វេងបន្តិចសិនសេរូស៊ីបបាល់មិនបានល្អបាល់ចេញឥឡូវបាល់គប់ពីក្រុមបង្កេតបាទឃើញថា33នាទីបាទចិត្តចាំបាត់បាទចិត្តចាំបាត់បង្កេតទីសកាសូនឱកាសថ្មីសេរូស៊ីបបញ្ជូនមកល្អមែនទែនអាជាវេស្លីជាវេស្លីបញ្ជូនចេញមកល្អឱកាសថ្មីបន្តទៀតរបស់ក្រុមបង្កេតបញ្ជូនមកឲ្យសៀងចាំធៀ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 ជប់ជាមួយនឹងទេសម្បត្តិកັບ1 2ទេសម្បត្តិនៅតែរៀងសៀងចាំធៀដដែលតែយ៉ាងណាក៏ដោយអត់អីទេអាញាក៏ដោយអត់ទីនៃទេទោះបីជាកាយវិការរបស់ទេសម្បត្តិយ៉ាងណាក៏ដោយឥឡូវនេះអត់អីអាញាក៏ដោយផ្លុំនឹងកាយបាត់ទៅហើយបាទមកប៉ះគ្នាចុងក្រោយទេបង្កេតផ្លែកលេងផ្លែកបាទលេងផ្លែកមែនចេះអាទឹកមែនចេះឃើញស៊ីហើយនិយាយថាទេវងផ្លែកមែនការបោះចោះហើយនឹងក្របបាល់ហើយបោះបងប្អូនមើលឃើញស្រាប់បាទហើយដូចខ្ញុំបញ្ជាក់កត់សង្កត់នេះមកលើស្វែងស្ដាំកដាលបាទបាទហើយប៉ុន្តែកីឡាករមិនផ្លែកទេទេប៉ុន្តែកីឡាករដូចច្រឡាត់ដែរប៉ុន្តែដូចស្ទីលលេងបាទច្រឡាត់ច្រឡាត់ច្រឡាត់ position បាទឥឡូវនេះអូសូវានអូសូវានគ្រប់គ្រងបាល់ពីស្ដាំទៅវិញម្ដងដូចខ្ញុំបញ្ជាក់ថាស្ដាំមានសិទ្ធិអត់ខែចាត់សភាពបញ្ជូនឲ្យមករួមក្រុមរបស់គេទៅអត់រួចទៀតកន្លែងនេះប៉ះឃើញនេះបាល់ប្រដាំបានវិញពីក្រុមបង្កេតបាត់ទៅហើយលេងស្ដាំអត់ទៅល្អទេបាទនេះបោះតែបោះចក់ទេបាទអញ្ចឹងប្របាក់ណាបើស៊ីយើងទេឆក់បានយ៉ាប់ទីបាញ់បាទបងប្អូនយ៉ាឆ្ងល់ថាអញ្ចឹងមិនបានយើងថាពេញគេបើមិនល្អមិនអាចស៊ីពីសាខាដល់មុខពីអត់ដល់យើងគាត់ដាក់ចិត្តដាក់ចិត្តកណ្ដាលយើងដឹងថាដាក់ចិត្តមើលទៅបើដឹងថាអូការបោះចក់ការបោះកាត់គឺលឿនបាទដល់ខ្ញុំបញ្ជាក់អញ្ចឹងដោយសារខ្ញុំកត់សង្កត់ឃើញពីសាខាគាត់លេងឆ្វេងពីចាំថាប៊ីនទៅឲ្យឆេងមេងបានល្អហើយបោះទៅឆ្វេងសាទីឃើញបាល់មកដល់របស់យុទ្ធសាខាកម្រិតជំនឿជាតិគេនៅនេះអស់បាទបាទតែឥឡូវនេះតែជាក្រុមដែលជួយជំនឿជាតិក្រៅនឹងគេបាទឥឡូវឱកាសយុទ្ធ3បន្តទៀតតែមួយសិនគាត់លឿនណាស់ឱកាសដល់ជុំក្រុមបាទពីអង្គសវណ្ណជួយមកឲ្យចែកចាំងកីឡាករលេខ7កីឡាករទីកំហេងតែទីកោចូលអាយ៉ាអាយ៉ាកន្លែងនេះរឹងមុនហៀងរឹងមុនហៀងរឹងមុនហៀងជួយចេញឱកាសយុទ្ធ3សាទីគាត់មកប៉ះខ្សែការពារទៀតបាទបាទបិទជាមបបាមែនទេឱកាសយុទ្ធថ្មីបន្តលេងលឿនលឿនពីក្រុមបង្កេតបញ្ជូនមកស្រាច់ឆ្វេងបាទលីមីសាបញ្ជូនមកចូលកណ្ដាលបន្តិចសិនបាទកាត់ទៅស្ដាំទីជីវេសលីបាទលេង1 1កាត់ទៅស្ដាំឲ្យដាច់បន្តិចកុំឲ្យបបាបាទបញ្ជូនមកក្រោមសិនរឹងមុនហៀងជីវៀមដាក់សំណាញ់ទៅលើគូប្រកួតដែរក៏ប៉ុន្តែគឺតែបោះលេងបែបនេះគឺបបាបាទទប់បាយយុទ្ធថ្មីបាទគ្រប់ក្រុមបាយយុទ្ធថ្មីរបស់ក្រុមវិសាខា
បាទបញ្ជូនមកឲ្យជាតិជំនេះបាទកាយច័ន្ទសុភ័ក្រកាយច័ន្ទសុភ័ក្របញ្ជូនមកស្វែងបន្តិចបាទបញ្ជូនមកកណ្ដាលវិញសិនបាទអ៊ិនសូដាវីតបញ្ជូនកាត់ទៅឆ្វេងឲ្យដាច់បាទស្រួលលេងខាងហ្នឹងបាទកាត់ទៅបន្តមកឲ្យសាទីបាទសាទីអូជោសាទីអូជោបញ្ជូនខ្លីៗតែទៅមិនរួចបង្កេតឆក់បានគាត់បាល់ជើងបាទឃើញថាការទៅជួយចិត្ត2-0 មិន 2-0 គឺ 2-0 ប៉ុន្តែការពេលលាននៃការប្រកួតនៅសល់ច្រើនទៀតបាទបាទប្រហែលកីឡាករដល់ប៉ុណ្្នឹងគេមិនបោះបោះគឺមិនអស់សង្ឃឹមទេគឺធ្វើយ៉ាងណាត្រូវតែរកឱកាសដើម្បីតបផ្លុំកាត់បន្ថយបាទផ្លុំកាច់ជ្រេចបានគេឈប់លេងបាទឥឡូវនេះបាល់ជាប់ជើងវិសាខាទៅដែរបាទវិសាខាដើម្បីតាមមានគ្រាប់បាល់ក៏តែធ្វើមិនជាយើងគ្រប់គ្រងបាល់ឲ្យច្រើនហើយរកឱកាសឲ្យបានល្អដូចនេះបាទកាត់មួយទីសិនឱកាសរបស់ក្រុមវិសាខាកាប់គូអត់អីទេនេះបើសិនជាកឡោគុណហ៊ានគឺបានចាំចាំឲ្យចាំត្រង់ហ្នឹងបាទបាទមិនត្រង់ចាប់ទេត្រង់ទាត់ចូលទីបាទបាទកីឡាករអ្នកចាំទីហុលកំហុយបាទសំមិញគេបង្ហាញនៅក្នុងសន្និសីទកសែតបាទគឺអត់អត់អីគាត់នឹងថានឹងលេងតាមវ័យដែលគ្រូបាទរៀបចំហ្នឹងណាគាត់គឺថាផ្លែគ្រូបាទគាត់ប្រធានចាំទីសំមិញសន្និសីទកសែតអ្នកចាំទីទី2បង្ហាញខ្លួនបាទបាទឥឡូវតែតម្លាក់បន្តិចបែកមួយសិនបាទហាយបន្តិចពីកីឡាកររបស់វិសាខាឥឡូវនេះបាល់ផ្លៅឡើងមកលើបាទសៀងចាន់ធៀបជីយាមដេញតាមបាល់បាទទុកឲ្យសៀងចាន់ធៀបមួយអ្នកដេញណាបាទដាក់អញ្ចឹងទៅស្រួលបាទឥឡូវគ្រប់គ្រងបាល់យ៉ាងថ្មីបន្តទៀតឱកាសរបស់ក្រុមបឹងកេតកាត់ទៅស្លាបស្ដាំទៀតហើយបាទស្លាបស្ដាំនេះហើយជាអ្នកនាំសំណាងម្ដងម្នាក់ដែរបាទឥឡូវបាល់គ្រប់គ្រងទីថ្មីជាវិសលីជាវិសលីទទួលអត់បានល្អកន្លែងនេះខកបានវិញបាទយ៉ាងណាដែរក្រោយឆាប់មួយទីបាទជាប់ជើងក្រុមបឹងកេតជាថ្មីម៉ាត់នោះនោះបញ្ជូនដាច់ទៅស្លាបស្ដាំបាទបាល់ចេញបាត់ទៅហើយបាទគឺមិនបានល្អស្ដាំសានគេធ្វើបាទសានគេហេងបាទអាស្លេសេនបាទស្លេសេនសានគេរត់វិលាត់លៀងលៀងគ្នាបាទតាមមិនខ្លៃនេះឥឡូវគំហេងតម្លាក់មកកដាលវិញបាទបាទឃើញថាបន្ទាប់ពីមានគ្រាប់បាល់កើតឡើងបឹងកេតក៏រៀងបថយការវាយលុកចំណែកឯវិសាខាក៏ព្យាយាមលេងមួយមួយតែមិនដាក់សម្ពីតខ្លាំងពេកទេបាទដាក់សម្ពីតឥឡូវនេះឱកាសយកថ្មីបន្តទៀតអូយបាល់ប៉ះជើងខ្សែថាពីនេះបោះទៅក្រោយបោះទៅក្រោយមិនតែគេស្កាត់បានបាទប៉ះជាមួយនឹងកីឡាករស៊ីណាវ៉ាដែលនេះឱកាសជាថ្មីអូយស៊ីណាអាជីវីសនេះបាទបញ្ជូនទៅស្លាប់ស្ដាំជាថ្មីបន្តទៀតឱកាសជាថ្មីឱកាសជាថ្មីឱកាសជាថ្មីរបស់ក្រុមបឹងកេតលេងពីស្ដាំចេញទៅអោទៅបំផុតពីខ្សែការពារព្រីចន្ទាវិតជួនមកឲ្យបាទសញ្ញាទៀតទេអត់ទេបាទជួនមកក្រោមវិញវិញសិនបាទលេងខ្លីខ្លីមកក្រោមបន្តទៀតបញ្ជូនមកឲ្យអ្នកចាំទីឲ្យដាច់តែម្ដងកីឡាករហ៊ុនកំហុយជួនមកឲ្យលីវ៉ាហេតបាទលីវ៉ាហេតលេងមួយមួយទៅណាចេះបាទអូឡើងបាទទុកបាល់បន្តិចជួនមកក្រោមបាទរត់តាមសិនឃើញប្រហែលជាតំណងមានការដូររបៀបលេងបន្តិចបាទគិតថាអាចជិតចប់តង់ទី1ហើយបាទបាទហើយប្រកាសណាស់ពេលដែលសម្រាប់15នាទីគ្រូបង្វឹកនឹងប្រាប់ពីចំណុចខ្វះខាតខេតអីគឺគូប្រកួតសុទ្ធចូលខេតអីយើងសុទ្ធចូលគូប្រកួតនេះចំណុចខ្លាំងបាទឥឡូវនេះទស្សនាការប្រកួតបន្តអត់អីបាល់មកជាប់ជើងលីវ៉ាហេតលីវ៉ាហេតកំពុងព្យាយាមរកមិត្តរួមក្រុមដើម្បីបោះបាល់ឲ្យល្អបន្តិចអត់ទេគ្មានជម្រើសក្រៅពីឲ្យអ្នកចាំទីហឺកំហុយសាំម៉ោងសិនបាទបាទបំផ្លោឡើងមកលើបន្តិចអត់អីទៀតត្រូវនឹងជាប់ជើងទៅរួចទេអត់អីបាទនៅទៅជាប់ជើងក្រុមវិសាខាដដែលកាត់បោះសាឆ្វេងលេងមួយមួយបន្តឃើញមិនឃើញមិនជីយមអូបាឃើញមិនកាត់ចូលមកឲ្យរឹងមុនហៀង11បង្វល់ខ្លួនឱកាសសាទីឡើងទៅលើសាទីសាទីបិទជាប់ហើយបាទកុំឲ្យដាច់ឲ្យសោះបាទដាច់នឹងបាក់ហើយកាត់ចូលមកក្នុងជាថ្មីបន្តទៀតហើយលើទៅមុខទីអង្ការបន្តរបស់ក្រុមបាត់អញ្ជើញរឹងមិនហៀងស្រាលស្រាលមិនរំខានដល់កីឡាករហ៊ុនកំហុយបាលេងមួយមួយបន្តទស្សនារូបភាពកន្លែងនៅសាទីព្រុកកន្លែងដែលសិនកាកដាបញ្ជូនបាល់មកឲ្យរឹងមិនហៀងរឹងមិនហៀងកាច់ជើងឆ្វេងមកចូលថ្នាក់ដៃបាទកីឡាករហ៊ុនកំហុយបាទមកជើងបំផ្លោឡើងទៅលើពីហ៊ុនកំហុយបន្តទៀតព្រៃមើលបាទតែតលាម៉ាត់ដរុនម៉ាត់ដរុនម៉ាត់ដរុនគ្រប់គ្រងបាល់ម៉ាត់ដរុនជួយមកឲ្យសៀងចន្ទធាសៀងចន្ទធាសៀងចន្ទធាកាត់មួយទីឱកាសរបស់សៀងចន្ទធាជាថ្មីជួយមកឲ្យមិត្តរួមក្រុមបើមិនសំចៃទៅជួយឲ្យសៀងចន្ទធាវិញទេអត់អីទេលេង1 2 1 2បន្តទៀតបាល់ចេញបាត់ហើយអញ្ញាកណ្ដាលឲ្យបាល់គប់ចេញពីក្រុមបឹងគឺបាល់មាន3នាក់បាទបាល់នេះបាល់គប់
បាទរបស់ក្រុមបឹងកេតបាទបើសិនជាទេសម្បត្តិតាមបាត់គឺអត់និយាយផុតពីគាត់បាទមិនដឹងសៀងចន្ទាគាត់បដូររូលបាទបើកន្លែងណាមានគេការពារច្រើនមិនឲ្យខ្លួនធ្វើអីកើតគឺដូរច្រឡាត់នេះណាពេលខ្លះលេងមកបំរើពេលខ្លះលេងទៅការពាររដ្ឋាភិបាលហើយដល់អញ្ចឹងប្របាកឲ្យកីឡាករទីប្រកួតចាត់ចំណុចបានណាហើយវាការលេងការពារគឺថាចន្ទាអត់ឡើងបាទសាប់ប្រផ្លាត់ខាត់ឡើងទៅលើបាទឥឡូវបាទយកជើងក្រុមបង្កេតវិញដដែលបាទលេងមកឲ្យជួយមកឲ្យលីវ៉ាហេតបាទលីវ៉ាហេតបាទកំពុងទៅអូសទៅមួយមួយបន្តទៀតលីវ៉ាហេតលីវ៉ាហេតកាត់ទៅស្លាប់ឆ្វេងហើយដាច់កន្លែងនេះពេលរស់ទៀតទៅតាមទាន់ទេអត់ទាន់ទៀតបាទសុំទៅថាបាទលេងខ្លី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 ជួយមកឲ្យបាទម៉ាត់រុនបាទបាទលេងមួយមួយបន្តទៀតខ្លីខ្លីបន្តគឺទៅដូរច្រឡាត់លីងបាទអញ្ចឹងបានថារូលរបស់បឹងកេតពិបាកចំណាំថាអ្នកណានៅនឹងឡើងអត់ប្រកបបើលើសិងចន្ទធាបញ្ជូនមកក្រៅវិញសិនបាទបញ្ជូនមកកណ្ដាលតែកាពីបឹងកេតនេះដល់ហើយនេះអីបាទលីវ៉ាហេតអាលីងនេះខ្លែកខ្លាំងបាទលីវ៉ាហេតបញ្ជូនមកឲ្យស៊ីណាបាទខ្លែកឲ្យលឿនទៀតបាទឈឺដល់វាកាត់ចូលកណ្ដាលអើបោះទៅចំណេញទៀតណាបាទទៅចាប់ដាក់ទៅនឹងយីលីងណាបាទការយកស្បៃបន្តបញ្ជូនមកស្លាតឆ្វេងឱកាសបន្តទៀតបាទរបស់នរុនមករុនក៏មួយទីមករុនមិនឆ្វេងទេមិនស្ដាំទេឡើងឆ្វេងទៀតហើយបាទទៅរួចគេអ៊ូរត់លីណាបាទកັບមួយទីជាមួយខ្សែលេងបន្លៃគេជាមួយខ្សែកាពីទីសម្បត្តិបាទ 2-0 នៅប្រេះហូតបាទប្រេះបាទចេញដាច់ហើយបាទនេះឃើញមករុនបាញ់មិនស្ដាំមិននោះទេបាទឥឡូវមកលេងឆ្វេងបាទស្គីញ៉ាំធៀលឡើងស្ដាំបាទបាទឥឡូវនេះបាទគុំចេញពីក្រុមវិសាខាបាទឃើញថាតង់ទី1នេះនៅសល់ប្រហែលជាង3នាទីទៀតទៅនោះបងមកថាអត់ប្រកាសអត់មានរបួសដែរទេបាទតង់ទី1បាទជួនទៅខ្សែការពារកណ្ដាលជើងចាំតាប៊ីនបាទតាប៊ីនជួនទៅស្វាឆ្វេងមកឲ្យឆេងមេងឆេងមេងអូបាល់ឡើងមកលើបន្តទៀតបាទឆេងមេងជួនបាល់នេះល្អមែនតើសាទីសាទីកំពុងទៅប៉ះគ្នាបាទជាមួយនឹងស្លេសែនស្លេសែនកំពុងបិទតែម្ដងបាទសាទីបោះអត់ចេញពីស្លេសែននេះឥឡូវស្លេសែនចាប់ដើមចុះទៅជួយឱកាសយកថ្មីឲ្យយ៉ាស់កន្លែងនេះពិតជាមិនធម្មតាអូហួយអិនសូដាវីតបាទគឺចប់ល្អណាស់បាទខ្សែការពារគាត់តាំងមិនឆៃគាត់បើចេញបាទឥឡូវបើតចេញពីជ្រុងយកថ្មីបន្តទៀត4ហើយបាទ4លើកហើយបាទបើតចេញពីជ្រុងវិសាខាបាទនេះក៏ជាបាល់គាត់ចេញពីជ្រុងម្ដងក៏ជាអាចព្រោះថ្នាក់សម្រាប់គូប្រកួតតែហេតុមួយសិនបាទតែតលាក់បានល្អអញ្ចឹងផុតភ័យម្ដងទៀតបាទសម្រាប់ក្រុមបឹងកេតបាទបាញ់រ៉ាប់រងបាទកីឡាករទៀតកំហេងបាទកំហេងគឺនៅបឹងកេតឬមិនទីកំហេងអរឆ្លាវ៉ាដូជាទីអូខេបាទហេងដូចគ្នាច្រឡំសាំងកំហេងបាទសាំងកំហេងបាទឥឡូវទៅបន្តទៀតឱកាសរបស់ក្រុមបឹងកេតគ្រប់ក្រុមបាល់ស្លាតឆ្វេងតាំងមុនឆាយបាទសំទោសស្លេសែនបាទស្លេសែនដូរគ្នាដូរច្រឡាត់មកឆ្វេងវិញបាទបាទបើចេះបបាក់អញ្ចឹងបាទបាទឥឡូវទស្សនាការប្រកួតបាល់កណ្ដាលម៉ាត់ដូរុនបបាក់បន្តិចអញ្ញាកណ្ដាលទីនេះទៅហើយបាទនរុនប៉ះជាមួយនឹងរឿងមុនហៀងបាទអីទេបាទលោកទីសាមឌីគាត់ប្រតិកម្មអញ្ចឹងទៀតណាតែឥឡូវទៅបន្តទៀតហើយសម្រាប់វិសាខាកាត់ទៅស្លាប់ស្ដាំកាត់មួយទីកាត់មួយទីកាត់មួយទីទៅរួចគេកន្លែងនេះកាត់ចូលមកប៉ះដៃអូយល្អមែនទែនសុទ្ធបញ្ជើងពីសាទីសាទីដូរមកស្ដាំវិញបាទសាទីដូរអញ្ចឹងមកថាច្រឡាត់ចោះច្រឡាត់ឡើងគឺអត់សិតថាបដូរតាក់តិចរៀងខ្លួនបាទសាទីបដូរមកស្ដាំស្លេសេតចូលមកស្ដាំដែរបាទនេះមកជើងរបស់សាទីល្អមែនទែនបាទបើគាត់ចេញពីជ្រុងជ្រើសទី5បាទរបស់ក្រុមវិសាខាស្លេសេនដូរមកឆ្វេងអញ្ចឹងកងវិសាខាកងវិសាខាបាទបាទឥឡូវនេះលើកចូលក្នុងអូយគាត់ចេញពីខ្សែការពាររបស់បឹងកេតបន្តទៀតបាទយើងជ្រុងឡើង6ជ្រុងបាទតាំងមុនឆៃគាត់ចេញមិនខែម2នាទីជ្រុងបាននៅវិសាខាវិសាខាច្រើនជាងណាបាទ2នាទីចុងក្រោយបងប្អូនណាកំប្រិចភ្នែកអាចបាល់កន្លែងនេះអូបាទហក់តែតចង្កាំងអត់ទេបាទគាត់ចេញពីផ្ទៃទីរបស់បឹងកេតជំហុយចាប៉ាងបាទល្អមើលមែនតើបាទគូនេះបាទជក់ចិត្តបាទក្រាប់ហើយបាទវិសាខាកំពុងតែរត់ទំនុកដើម្បីវិបបឹងកេតហើយបឹងកេតនោះក៏ព្យាយាមបាទអូបាទលេង 100% មកបាទទឹកនេះច្រឡំទឹកតង់ទី1នេះវគ្គទី1នេះគឺបងបាទច្រឡំទឹកនេះបាទច្រឡំទឹកដូចនិយាយវាយមកច្រឡំបាទតាំងពីអាហារគៀបគៀបដូចសាំងវិចហ្នឹងបាទនេះគៀបផង
អាចចុះមកការពារវាយបកលឿនលឿនផងអាសៀងកន្ធាចុះមកជួយណាចុះមកជួយដល់ក្រោមទៀតណាតែមានបាល់នឹងរត់លឿនដូចអាមិចពីអ្នកម៉ាត់រុនបាទអូសវណ្ណកំពុងតែរត់ទំនុកកន្លែងនេះសិនកាកដាបោះល្អមែនទែនយ៉ាងណាដែរបោះកាត់ចូលក្នុងអត់មានអ្នកថែមអូបាទអរគុណស្ដាយអត់តនណាឆ្ងាយសិនកាកដាចូលចូលទៀតបាល់ជាងសងអូបាទនៅមុខទីអសោមស្ដាយបាទអសោមស្ដាយជុះខ្ញុំសោមស្ដាយជំនួសដែរហ្នឹងបានខំស្រេចបាទនេះអាលីមកតំភឹងណាបងប្អូនបាទអ្នកអ្នកតតក៏តតមកតំភឹងណាអ្នកថានិបាយពីអ្នកលោកគុំហ៊ួនមកតំភឹងណាចុងក្រោយហីបាទទុកទៅអីទៀតបាទអានិបាយចុងក្រោយចុងក្រោយហ្នឹងគឺឆ្នាំក្រោយនឹងជក់នេះទៀតបាទព្រោះពីសម្ដេចលេងមួយឆ្នាំម្ដងវាជឿដូចគ្នាលីកនៅតពីសម្ដេចគេកាប់ថ្ងៃនេះហើយបាទប៉ុន្តែយើងនៅតកាលាជាថ្ងៃនេះបាទមានច្រើនទៀតមានច្រើនទៀតប៉ុន្តែគាត់ថានេះលក្ខខណ្ឌពីសម្ដេចបាទបាទលោកសេនវិញ្ញាយទីមេត្រីនៅសល់តែប្របាតវិទ្យាទីតែប៉ុណ្ណោះនឹងចប់ការប្រកួតកង់ទី1ហើយបាទតែពលៈបន្តិចសិនបាទកំពុងជាប់ជើងរឿងមុនហៀងរឿងមុនហៀងគាត់មកកណ្ដាលបន្តិចឱកាសចុងម៉ោងតែអាចមានទេសាទីសាទីអូជូសាទីសាទីសាទីអូជូបន្តទៅអរុយជាតិបាទកីឡាករខ្សែការពារបឹងទេបិទបានសម្រេចអញ្ញាកណ្ដាលលោកជីសំរិទ្ធឆ្លងជាចប់ការប្រកួតកង់ទី1ព្រឹត្តិការណ៍ទូទៅជនជាតិទីមេត្រីសម្រាប់ការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីនាយកសែនវគ្គដាច់គាត់រវាងបឹងកេតនិងវិសាខាបានបញ្ចប់តង់ទី1ដោយបឹងកេតនៅមុខ2តន0អរគុណសម្រាប់ការតាមដានទស្សនាតែពេលនេះសូមសម្រាប់បន្តិចសិនបន្តិចទៀតយើងជួបគ្នានៅក្នុងការប្រកួតវគ្គទី2បន្តBTV កំពុងផ្សាយបន្តផ្ទាល់ចេញពីទីនេះខ្ញុំបើកធម្មតាទៅណាខ្ញុំបើកមើលជារៀងរាល់ថ្ងៃរឿងរ៉ាវជាច្រើនកើតឡើងនៅកម្ពុជានិងជុំវិញពិភពលោកហើយរឿងរ៉ាវទាំងអស់ដែលអ្នកត្រូវដឹងគឺរឿងដែលសំខាន់បំផុតប្រចាំថ្ងៃ BTV Top Story ជើញសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែនជាប្រធានខាងមុខនេះនៅបានចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13នៅពេលថ្ងៃត្រង់នាងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព្រឹត្តិការណ៍នយោបាយរួមទាំងរឿងរ៉ាវសំខាន់ៗដែលកំពុងកើតមានឡើងនៅក្នុងសហគមន៍និងព្រឹត្តិការណ៍ដែលឆ្លុះបញ្ចាំងពីទួលនីតិកម្ពុជានៅលើឆាកអន្តរជាតិនៅវេលាថ្ងៃត្រង់ពួកយើងនឹងពិភាក្សាគ្នាអំពីព្រឹត្តិការណ៍សំខាន់ៗនិងផ្ដល់ព័ត៌មានទាន់ហេតុការណ៍ចុងក្រោយដែលកំពុងកើតមានឡើងនៅទូទាំងសកលលោកជាមួយអ្នកវិភាគព័ត៌មានអន្តរជាតិរបស់យើងនៅពេលរសៀលចូលរួមជាមួយនាងខ្ញុំដែលនឹងបន្តផ្ដល់ជូនព័ត៌មានតាមហេតុការណ៍ចុងក្រោយកាត់ឡើងប្រចាំថ្ងៃទី20ក្រុមតុវ៉ាក់សាំងស៊ីរបស់ហេតុរបស់ហៃឡុកទីស្រុកប្រទេសគូជីងបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ចំនួននៅក្នុងរាជធានីភ្នំពេញរាល់រឿងរ៉ាវទាំងឡាយដែលលោកអ្នកគួរតាមដានយើងខ្ញុំនឹងផ្ដល់ជូនដល់គេហដ្ឋាននិងដល់ដៃរបស់លោកអ្នកតាមរយៈគេហទំព័រ Facebook YouTube Telegram និង FB TVU ហើយនៅពេលល្ងាចយើងប្រមូលផ្ដុំនៅរឿងរ៉ាវធំធំសំខាន់បំផុតដែលបានកើតឡើងប្រចាំថ្ងៃព័ត៌មានច្បាស់លាស់រយៈពេល1ម៉ោងជាព័ត៌មានសំខាន់បំផុតនៅកម្ពុជានិងនៅលើពិភពលោកពីក្នុងស្រុករហូតដល់ព័ត៌មានអន្តរជាតិសំខាន់បំផុតពួកយើងនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានពេញលេញនិងទាន់ហេតុការណ BTV Top Story ដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាទទួលបានព័ត៌មានទូលំទូលាយគ្រប់ដែនដីទាំងអស់ច្បាប់ការពារនិងរក្សាសណ្ដាប់ធ្នាប់នៃប្រទេសទាំងមូល
អំពីច្បាប់គឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាជនគ្រប់រូបដើម្បីយល់ដឹងអំពីអ្វីដែលមានចែងនៅក្នុងច្បាប់ឲ្យបានច្បាស់លាស់លោកអ្នកត្រូវតែស្វែងយល់អំពីរឿងរ៉ាវទាំងអស់នេះកម្មវិធីជជែកពីច្បាប់នៅលើកញ្ចក់ទូរទស្សន៍ BTV នាងខ្ញុំនឹងលើកយកប្រធានបទច្បាប់ដែលមានការអញ្ជើញចូលរួមពីអ្នកជំនាញច្បាប់ជជែកពិភាក្សាពន្យល់ទៅកាន់ប្រជាពលរដ្ឋដោយលើកយកនៅអង្គហេតុនិងអង្គច្បាប់រំលឹកឡើងនូវភាពស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាអ្នកខ្ញុំសដាវ៉ាន់ចូលរួមជាមួយអ្នកខ្ញុំពីរដ្ឋកែសៅនៅលើកញ្ចក់ទូរទស្សន៍ BTV ក្នុងកម្មវិធីជជែកពីច្បាបជាក្តីសង្ឃឹមរបស់ប្រទេសជាតិយុវជនគឺជាផ្នែកមួយដ៏សំខាន់នៅក្នុងការអភិវឌ្ឍអនាគតរបស់ប្រទេសជាតិនិងពិភពលោកមានលក្ខណៈវិឆាខ្ញុំក្រុមមកកើតពេលដែរអង្គភាពយើងហៅវាថាជាដៃសមាគម BTV នឹងបង្ហាញជូនលោកអ្នកនៅសមិទ្ធផលស្នាដៃគុណតម្លៃទេពកោសល្យរបស់យុវជននិងការចូលរួមរបស់យុវជននៅក្នុងកិច្ចការសង្គមតែប្រតិភពគាត់ជាអ្នកអរហើយរបស់ដែលបង្ហាញអំពីស្មារតីរបស់ពលរដ្ឋខ្មែរជួបជាមួយនេះខ្ញុំបើករក្សារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យតាមរយៈកញ្ចក់ទូរទស្សន៍ BTV នៅក្នុងកម្មវិធីយុវជនថ្ងៃនេះបាទលោករស្មីនិងកញ្ញាយទីមត្រីវិលជួបគ្នាជាថ្មីបន្តទៀតបាទមុននឹងទស្សនាការប្រកួតតង់ទី2យើងទៅមើលរូបភាព highlight សម្រាប់ការប្រកួតវគ្គទី1បន្តិចសិនចាប់ផ្ដើមការប្រកួតភ្លាមភ្លាមឱកាសរបស់ក្រុមបឹងកេតបាទសុទ្ធបញ្ចូលបាទសុទ្ធបានមកគ្រប់បាទពីកីឡាករបាទសានកំហេងប៉ុន្តែអ្នកចាំទីបាទកៅសុកសិលារបស់វិសាខាអាចជួយបាល់បានបាទបាល់ឆ្កឹះចេញពីកីឡាករសៀងចន្ទធាសេរ៉ូស៊ីបមានឱកាសសុទ្ធមកជើងទៀតក៏ប៉ុន្តែបាល់នេះប៉ះដៃហើយក៏ផ្លាត់ក្បែរបង្គូលទីបាទមិនមានគ្រាប់បាល់កើតឡើងនោះទេបាទ
យ៉ាងណាក៏ដោយយើងឃើញក្រោយពីបឹងកេព្យាយាមដាក់សម្ពាធក្លឹបបាល់ទាត់ពីសាខាអ្នកការពារដំណែងជើងឯកក៏មានឱកាសសុទ្ធទៅវិញដែរសិនកាក្ដាអូបាល់ជើងឆ្វេងប៉ះដៃប៉ះចុងដៃកីឡាករបាទហុលកំហុយបាល់ទាត់ចេញពីជ្រុងក៏មានឡើងយ៉ាងណាក៏ដោយបាក់កីឡាករសេរូស៊ីបនៅតែបង្កើតឱកាសបោះបាល់ចេញបានយ៉ាងល្អធ្លាក់មកប៉ះជើងកីឡាករសៀងចន្ទធាបាល់ចូលទីបានសម្រេចទស្សនារូបភាពបញ្ជាក់ឱកាសរបស់កីឡាករសេរូស៊ីបបញ្ជូនបាល់ចេញទៅបាល់នេះក៏ធ្លាក់មកនៅជើងសៀងចន្ទធាទាត់មកប៉ះដៃអ្នកចាំទីហើយសៀងចន្ទធារត់ថែមទៀតបាទទស្សនារូបភាពម្ដងទៀតបញ្ជាក់ឲ្យច្បាស់ពីអ្វីដែលជាការកិតខំប្រឹងប្រែងរបស់សៃរូស៊ីបបាល់នេះអូយល្អយ៉ាងនេះបាទនេះជាគ្រាប់ដំបូងនៅនាទីទី15ដែលធ្វើបានសម្រេចដោយកីឡាករសៀងចន្ទធាបាទអញ្ចឹងគ្រាប់ទី5មកគ្នាណាបាទបាទគ្រាប់ទី5យ៉ាងណាក៏ដោយយើងឃើញហើយរឿងមុនហៀងព្យាយាមឱកាសផុតដៃអ្នកចាំទីដែរបាទអូផុតអ្នកចាំទីក៏ប៉ុន្តែនៅតែហុលកំហុយផ្ដួលខ្លួនបាល់នោះមកប៉ះបកគោទីខ្ទាតមកប៉ះហុលកំហុយទៅវិញបាទសុយសុយបាទអូយអាចថាសុយអញ្ចឹងបាទឱកាសថ្មីបន្តទៀតរបស់ក្រុមបាល់ទាត់វិសាខាប៉ះបកគោទីទីទៀតហ្នឹងបាទបាល់ជាទូទៅឃើញភ្នាក់ច្រើនដល់ប៉ះបកគោទីហ្នឹងដូចមិនទេបាទបាទឃើញថានេះនេះទស្សនារូបភាពកន្លែងដែលញាក់មួយពីររបស់កែចាន់សុភ័ក្រហើយក៏ប៉ះបកគោទីផាំងខ្ទាតចេញទៀតបាទហើយខ្ទាតចូលណាខ្ទាតចេញបាទសារទីមានរកាជាថ្មីទៀតតែប៉ះខ្សែការពារស៊ឺតណាបាទបាទអញ្ចឹងការប៉ុនប៉ងម្ដងមកហើយម្ដងទៀតមិនបានសម្រេចទុយទៅវិញសៀងចន្ទធាជាអ្នកសុខបញ្ចូលទីគ្រាប់ទី2នៅទីទី30បាទចុចស្អាតនេះកន្លែងនេះបាទចុចផុតដៃសេឡាបញ្ជូនបាល់ឲ្យបាទមកកាត់នេះមួយម្ដងទៀតនេះផុតមែនផុតកាត់បាទបាទឃើញថាអ្នកគ្រប់គ្រងរបស់បឹងកេតបង្ហាញនូវភាពរីករាយមែនទែនបន្ទាប់ពីបាទកីឡាករសៀងចន្ទធាសុខបញ្ចូលទីគ្រាប់ទី5ពានរង្វាន់សម្ដេចនាទីដែលនៅសេសសល់គឺជានាទីរបស់ក្រុមវិសាខាព្យាយាមវាយសម្រុកបន្ថែមទៅលើគូប្រកួតរបស់ខ្លួនអុកសវណ្ណសុទ្ធមួយជើងបាទប៉ុន្តែហុលកំហុយចាប់បាល់បានសាទីព្យាយាមសិនកាដាព្យាយាមបញ្ជូនមកឲ្យរឿងមុនហៀងរុនមហៀងទាត់ស្រាស្រាមិនរំខានទៅដល់អ្នកចាំទីហុលកំហុយបាទនេះនឹងហើយចុងក្រោយនៃតង់ទី1បាទឃើញថាប៉ុនប៉ងម្ដងទៀតពីសាទីដូទីតាំងលេងបាទសាទីទាត់មួយជើងមកតែហុលកំហុយឡើងមកប៉ះបាល់បន្ថែមទៀតបាទចប់ការប្រកួតតង់ទី1យើងឃើញថាក្រុមបង្កេតនាំនៅកន្លែងនេះមួយទៀតបាទកន្លែងនេះបាទឱកាសបាទកន្លែងនេះលេងម្នាក់ឯងម្នាក់ឯងអត់ទាត់ទៅបលោះបលោះខ្សែខ្សែការពាររត់មកឡើងលើអស់នេះបាទនេះបាទនេះគឺជាបើយើងមើលជាឱកាសរបស់ក្រុមវិសាខាប៉ុន្តែនេះជាចំណុចប្រហោងបាទបាទរបស់បង្កេតបាទបង្កេតប្រសិនបើនៅបន្តឲ្យមានគម្លាតប្រហោងអញ្ចឹងបាទតង់ទី2នេះអាចលំបាកហើយប្រយ័ត្នតលែងបុកបកគោទីបាទចូលទីបាទចូលទីបាទអញ្ចឹងគឺនឹងអាចលំបាកតែបើសិនគ្រូវឹកចេះមើលឃើញដូចយើងមើលអញ្ចឹងហ៎មិនមែនយើងទេយើងមើលឃើញអញ្ចឹងទេបាទយើងថាណាបាទបាទបើគ្រូវឹកតាមវីដេអូតាមវីដេអូឡាយនឹងឡាយទេបាទបាទអញ្ចឹងយើងចាំមើលតង់ទី2កាន់តែជក់ចិត្តបន្ថែមទៀតសម្រាប់ការប្រកួតគូនេះបាទយើងឃើញថាបាទអ្នកគ្រប់គ្រងបាទពេលនេះបាទអ្នកគ្រប់គ្រងបង្កេតកំពុងតែគេហៅថាយើងនិយាយសាមញ្ញណារីកថ្លើមបណ្ដាលបណ្ដាលឲ្យសบายបាទភាសារីកថ្លើមសមាភាសាសบายបាទហើយអ្នកគ្រប់គ្រងរបស់វិសាខាបាទទោះបីជារៀងសង្កត់សង្កាត់ក៏មិនដែលមានក្តីរំពឹងថាក្រុមរបស់ខ្លួននឹងអាចវាយបកបាទមិនអាចបោះបង់ទេបាទដោយសារតែក្នុងនាមអ្នកការពារដំណែងជើងឯកបាទមិនអាចគេហៅថា clean sheet បានទេមិនអាចថាអត់មានគ្រប់បាល់សោះទេបាទប៉ុន្តែអ្វីនៅសល់45នាទីបន្តទៀតបាទតើអាចថាគូប្រកួតដែលកំពុងនាំមុខមានបញ្ហា error បច្ចេកទេសឬក៏យ៉ាងម៉េចអានឹងយើងដឹងទេពេលនេះកីឡាករដើរចូលទីលានបណ្ដាជាថាការប្រកួតនឹងចាប់ដើមនៅពេលបន្តិចទៀតបាទប្រិមិត្តទទួលជនជាទីមេត្រីបាទនេះជាការប្រកួតវគ្គបដាច់ព្រាត់បាទឆ្នាំក្រោយទើបចាប់ដើមប្រកួតទៀតដោយចាប់ដើមពីដំណាក់កាលថ្នាក់ខេត្តបាទបើសិនជាអត់មានអីប្រែប្រួលទេអាចបើយល់ថារបៀបនៃការប្រកួតឆ្នាំនេះល្អបច្ចេកទេសកាន់តែជក់ចិត្តនិងរក្សាដដែលតែបើគិតថាកាន់ឲ្យខ្លាំងជាងនេះការប្រកួតនឹងអាចមានការកែប្រែរូបមន្តនេះខ្លះយើងអត់ដឹងបាទស៊ីសងលើគណៈកម្មការរៀបចំការបាទគណៈកម្មការអ្នកជំនាញបាទអ្នកជំនាញតែការប្រកួតប៉ុន្តែបើនិយាយរួមទៅពីមួយឆ្នាំទៀតមួយឆ្នាំគឺការប្រកួតប្រជែងកាន់តែល្អបាទច្រើនហើយជាពិសេសអ្នកខេតណាមានកីឡាករខ្លះតាមថ្នាក់ខេតណាអីមានឱកាសឡើងមកលេងនៅអីលីកទី2លីកអេហូហែអញ្ចឹងទៅបាទនេះដោយសារតែយើងរៀបចំពីខេតមកបើមិនជាអត់រៀបពីខេតវិញពិបាក
ាក់ក្នុងការរកកីឡាករខ្លះមានសក្តានុពលគ្នាអត់បានប្រហែលបាទនេះដោយសារតែពានរង្វាន់សម្ដេចជូដែលធ្វើឡើង6ដល់10ឆ្នាំ6ដល់10លើកបាទបាទបើសិនយើងអត់មានការប្រកួតបែបអញ្ចេះมันដឹងថាកីឡាករកម្ពុជារបស់យើងណាខ្លះដែលល្អនោះទេបាទបាទអញ្ចឹងសក្តានុពលបាទបាទយើងឃើញសម្រាប់កីឡាករល្អល្អបាទទោះបីកីឡាករខ្លះនៅសាលាបាទទាត់បាទទីក៏ពិតមែនក៏ប៉ុន្តែកីឡាកររូបនេះកាលពីយុវជននៅខេត្តក៏គេបង្ហាញការប្រកួតមួយនៅក្នុងខេត្តបាទទើបគេមានលទ្ធភាពអាចទេជួបនៅបាទទីអញ្ចឹងដែរបាទបាទគេមានសាលាតម្រង់ទឹះបាទ25រាជធានីខេត្តឥឡូវនោះបាទពីមុនយើងពិបាករើសឥឡូវអត់មានសហព័ន្ធគេមានគ្រូណាតាមសាលាតម្រង់ទឹះអញ្ចឹងទៅនឹងមួយណាល្អគេបញ្ជូនហើយជឿជាក់ថាសាលាតម្រង់ទឹះនឹងធ្វើឲ្យត្រូវទឹះបាទបាទធ្វើត្រូវទឹះបាទបាទទៅធ្វើខុសទឹះក៏យើងអាចបដូរបាទកីឡាករល្អៗដែរបាទបាទអញ្ចឹងគឺធ្វើម៉េចបាទបដូរធនធានកីឡាករបាទនេះជាអ្វីដែលជាការអភិវឌ្ឍបាល់ទាត់របស់យើងណាបាទយើងមានបាល់ទាត់នារីហើយអុយ20និងអុយ17យើងក៏ត្រៀមប្រកួតដែរបាទបាទជំរុញឯងមិនត្រៀមប្រកួតអីទេត្រៀមប្រកួតជំរុញតាមក្រោយបាទបាទចាប់ឆ្នោតបាទហើយបាទអញ្ចឹងគឺកន្លែងនេះបាទឥឡូវការប្រកួតនឹងចាប់ផ្ដើមបន្តិចទៀតសៀងយន្តធាពេលនេះ6គ្រាប់6គ្រាប់វាស្មើសុភេងហ៎បាទបាទ6អត់ទេសុភេង5 5បាទអញ្ចឹងបើសិនជាមិនមាននរណាគេឧទាហរណ៍សុភេងមិនរកគ្រាប់បាល់បានទេសៀងកន្ធានៅតែរក្សាកំណត់ត្រានេះឬក៏អាចបន្ថែមទៀតហ្នឹងសៀងកន្ធាបាទខ្ញុំជឿជាក់បន្តិចគេថាលោកបើសិនជាមានគ្រាប់បាល់ពីខាងវិសាខាបាទអាចថាមកគ្រាប់ឬក៏ស្មើនោះលោកមានចំណាប់ហើយជាអត់ដូរបាទបាទអាចរក្សាទុកអញ្ចឹងទៅអាចជិតម៉ោងដូរកម្លាំងថ្មីត្រៀមពេលនឹងទីឬ15នាទីពីរដងណានេះបើសិនខ្ញុំនិយាយប្រសិនបើខ្ញុំប្រើលក្ខខណ្ឌនេះខ្ញុំអត់មានអីទេបាទប្រថាការ45នាទីទៀតយើងអាចមើលឃើញទេបាទបាទបន្តទៀតបងប្អូននេះតា2នាក់ទេបាទរត់មកហែកដល់ខាងលើទៅហើយបាទការពីវិសាខា5នាក់បៃមិញបាទបោះចូលក្នុងបាទអូយប្រឡោះច្រើនមកលែកន្លែងនេះអេយ៉ាបោះចោលមួយទៀតសៀងយ៉ានេះអេត្រេកអត់ទេបាល់នេះចូលអូសាយទៀតបាទអើបាទញ៉ាក់ដាល់ដល់លើកទុំស្រែកសិនអើយបាទស្រែកសិនហើយបាទអ្នកណាបងប្អូនដែរនៅជិតៗអាចនឹងអាចនឹងភ្ញាក់បាទយ៉ាងណាក៏ដោយបាទការប្រកួតបន្តទៀតមិនជាបញ្ហាឈិញមីងបាទបងប្អូនមកទស្សនាការប្រកួតនៅសល់តែមួយតង់ទៀតទេបាទមិនដល់45នាទីទៀតទេណាមួយតង់ណាបាទឡូវបាន2នាទីហើយដោយបានជម្រាបអញ្ចឹងការប្រកួតនេះគឺជាការប្រកួតចុងក្រោយបងប្អូនទស្សនាការប្រកួតឡាយនេះកន្លែងនេះបោះចោះមកល្អណាស់ម្ដងទៀតសង្ស័យអត់ស៊ើម្ដងទៀតអត់ស៊ើពីរដងអញ្ចឹងទៀតបាទនេះឱកាសនេះចន្ទធាបាទមិត្តរួមក្រុមបោះមកតាចន្ទធាទេសង្ស័យណាស់បាទថាសង្ស័យថាកាន់ជើងណានេះទៀតឡោះហ្នឹងហើយឈប់ថាក៏បានដែរថាទៅអត់អីទេបងតាមការយឺមើលបាទបាទគេចង់ឲ្យចាំធៀបបានស្បែកជើងមាសអូបាយហ្នឹងនិហោអត់ទេកីឡាករមានអញ្ចឹងដែរវាដូចគ្នានឹងនៅបរទេសក៏នៅដូចមកទេយើងដូចគ្នាទេគេចង់ឲ្យខេនបានយើងនេះបោះសម្ដៅទៅខេនទុកសិនមកកន្លែងសិនបាទបាទបោះឲ្យសាលាស្បែកជើងមាសខ្វះតែមួយអីចង់ក្រោយអីគេធ្វើអញ្ចឹងបាទនេះជាយាមបោះឲ្យតែអ្នកបានស្បែកជើងមាសអញ្ចឹងណាបាទកន្លែងនេះមន្តរុនបាទរត់ទៅតិចតិចប៉ុន្តែខ្សែការពារវិសាខាមមអាលេខ្លីៗសាខាវាបកវិញកន្លែងនេះអូយបាទជួអត់ត្រូវទេយ៉ាងណាដែរបាទបញ្ជូនចូលក្នុងមានឱកាសទាត់ទេសុវណ្ណអូបាទហុកទីវិញមិញបាទទៀតគឹមហេងអេដល់សុវណ្ណមួយទៀតបាទសុវណ្ណអ្នកបញ្ជូនទៀតគឹមហេងអ្នកទាត់កន្លែងនេះបាទទាត់ចេញពីផ្ទៃទីរបស់បឹងកេតកំពុងតែនាំមុខលើវិសាខាក្រុមការពីតំណែងជើងឯកហើយជាក្រុមដែលឈ្នះពានសម្ដេច2ឆ្នាំជាប់គ្នាហើយជាក្រុមទី3ដែលឈ្នះពានសម្ដេច2ឆ្នាំជាប់គ្នាបន្ទាប់ពីបន្ទាប់ពីភ្នំពេញក្រោនបន្ទាប់ពីប្រខណ្ឌរាជស្វាយរៀងហើយក្រុមដែលឈ្នះ2ឆ្នាំជាប់គ្នាគឺវិសាខានេះឯងបាទកន្លែងនេះអត់អត់ស្ើទេសានគំហេបញ្ជូនចូលក្នុងប៉ុន្តែខ្សែការពីវិសាខាច្រើនអាទិសម្បត្តិតឹកតឹកឡើងមកខាងលើជាប់ខាងបឹងកេតដដែលអាខ្លីខ្លីបាទទៅម្ដងទៀតពីរស្សីបស៊ីកំពុងតែអូបាទរស្សីបនេះថ្ងៃនេះគឺលេងប្លែកមែនទែនរស្សីបនេះដឹងកម្លាំងមកពីណាលាក់មកខាងក្រោមសិន1 1
បាទសឿននាវាកំពុងរត់តិចតិចនាវាចំណាំសក់គាត់បាទតាំងមុនឆៃឆៃត្រាក់តក្រោមសិនបាទតិចតិចអត់បខំតណាបើនាំមុខ 2-0 បាទបញ្ជូនមកបានលើកឡើងនេះបាទបញ្ជូននេះបើគេឆក់បានគឺគេចំណេញចាំមកថាពេលបញ្ជូនកីឡាករម្នាក់ម្នាក់គឺគាត់ប្រយ័ត្នដែរបាទបញ្ជូនមកអញ្ចឹងគឺឆក់បានគឺជាអូកន្លែងនេះបាទប៉ះមួយសៀងអន្ធាបាទអត់អីជាប់អុកសវណ្ណមកទេសម្បត្តិបាទសៀងអន្ធាផ្លាស់មកបឹងកេត2019លេងជើងឯងលេងអីហើយបាទកន្លែងនេះបាទបោះបញ្ជូនយកខាងក្នុងអត់មានអីគេទាត់ទេបាទថាវិសាខាបាទបញ្ជូនទៅលឿនស្លាវដល់ពេលមកគឺរដូវកាលឆ្នាំ2020បានបាទឆ្នាំជើងឯងលីកំពូលអញ្ចឹងពៀនដាច់ចាន់ធាអត់ទាន់បានលើកទេណាមានសរោស៊ីបលីមីសានអីទេលីមីសាននេះបាទបង្កេនឈ្នះពៀនប៉ុន្មានលីមីសានឈ្នះពៀនប៉ុណ្ណឹងលេខជែនណាបាទខ្លីៗមកខាងក្រោមសិនបាទទេសបត្តិសវត្តបញ្ជូនទៅកន្លែងនេះបាទតាំងមុនឆៃគាត់មកជើងដាច់ឡើងខាងលើឃើញមេងខ្លីៗឲ្យដាវីតហើយឃើញមេងវិញឃើញមេងបញ្ជូនចូលខាងក្នុងមានឱកាសអូបោះចោលកន្លែងនេះល្អណាស់ស្ទាត់មួយជើងខុសទៀតអូតែអត់ស៊ើទៅអស់សំលេងមកបន្តិចទៅអត់ស៊ើបាត់ហើយបាទលេងជាបន្តទៀតបាទនេះកែនច័ន្ទសុភ័ក្រគឹមហ៊ុយ50នាទីកន្លងផុតទៅបាទតែមួយពីសិង្ហធាភ្ងើយឲ្យមិនរុនទៅម្ដងទៀតកន្លែងនេះអូយបាទបដើទៅតបប្រាច់ចេញសិនអាខ្លីៗនរុនបាទឲ្យគេទៅដើមទេបាទញាក់មួយញាក់ពីរហើយក៏ឲ្យចន្ទធាចន្ទធាកន្លែងនេះក៏បោះបាល់ចំណេញល្អណាស់អូបាទលូតមួយសិនបាទទេសម្បត្តិនេះគឺគេជំនាញណារឿងឈូសបដាច់ចេញនេះបាទសានគំហេងថ្ងៃនេះក៏អស្ចារ្យយ៉ាងដែរបាទវិញស៊ីចង្វាក់គ្នាបាទគុំទូបាននៅខាងបឹងកេតអ្នកគ្រប់គ្រងកំពុងតែនៅស្ងាត់ស្ងៀមអ្នកខ្លះទៅក៏កំពុងតែផ្ដោតអារម្មណ៍ទស្សនាស្លេសេនចង់លេងឆ្វេងក៏បានស្ដាំក៏បានដែរស្លេសេននេះបវលមួយសិនតិចតិចស្លេសេនបាល់ចេញក្រៅគប់ទូសលឿនលឿនបវលបញ្ជូនឲ្យស្លេសេនស្លេសេនបញ្ជូនទៅសិលាចាប់បានបាទមួយមួយពីវិសាខាបាទបំពុជូនឆ្លងមកឲ្យសាទីតែស្លេសេនយកបានទៀតត្រៃនេះផ្ដេកបាសានគំហេងគំហេងជូនលឿនលឿនឲ្យវេសលីឲ្យលីមីសានមួយខ្ញុំបាននិយាយចឹងថាលីមីសានបាទពៀនលីក4ដងពៀនដាច់ម្ដងចឹងសរុប5ដងលីមីសានឈ្នះទាំង5ជាមួយបឹងកេតចឹងបើឈ្នះលើកនេះទៀតបើករណីឈ្នះលើកនេះទៀតគឺឈ្នះ6ដងបាទទៅលឿនពីទៀតគំហេងគំហេងកំពុងតែបដើចូលកន្លែងនេះបាទតែពាក់ជើងអាកដាលមើលថាអត់អីបើមិនជាគេលូកទៅត្រូវបាល់នឹងអត់អីទេបាទកន្លែងនេះបាទអត់ត្រូវបាល់ទេត្រូវចន្ទធាហើយក៏លេងលឿនលឿនតែម្ដងអត់ខ្វល់បាទភ្លុកបច្ចេកជ្រែងឲ្យលេងអុកសវណ្ណបញ្ជូនមកម៉ាត់រុនបាទទាត់ប្រាច់ចេញពីសេឡាបច្ចេកគ្នាម្ដងទៀតបាទកន្លែងនេះបាទចាប់ផ្ដើមលេងក្តៅម៉ាស៊ីនហើយបាទបឹងគេអត់ទាត់ចេញទេពីសាខានៅតែលេងសាទីសាទីអូបាទម៉ាក់គេពីស្លេសេនបាទកន្លែងនេះលេង1-2មានឱកាសទាត់ទេកាកដាបាទទាត់ឡើងទៅខាងលើ
បាទកាក់កដានេះក៏ព្យាយាមដែរស្ដាយដែរបើចង់វគ្គទី1កាក់កដាមានឱកាសក្នុងការទាត់នៅមុខទីហើយមិនដែរទាត់អត់ចំទីជារឿងសោកស្ដាយសម្រាប់ក្រុមវិសាខាកាន់ធាបាទគីមហុយបាទបងប្អូនអញ្ជើញទស្សនាបានបាទច្រើនច្រើនព្រោះថ្ងៃនេះផ្ដាច់ព្រាត់ចាំមើលថាក្រុមណាលើកពានហើយអ្នកគ្រប់គ្រងវិសាខាទៅវិសាខាអាចតាមស្ទាន់ឬក៏អត់ទេហើយអ្នកគ្រប់គ្រងបឹងកេតរងចាំមើលថាក្រុមបឹងកេតគប់បានកម្រិតណាកន្លែងនេះបុកមួយលក្ខណៈបច្ចេកទេសស្មារតីស្មារបាទវិសាខានៅតែមានឱកាសកន្លែងនេះទាត់បានទេអត់ទាត់ទេបាទការពារច្រើនបាទញិចកន្លែងនេះបន្តិចអូយបវលឲ្យខ្លួនឯងមួយល្អមែនទែនបាទស្ទឹងកកដាបាទបំផ្លោងចូលក្នុងជំហុយចាប់បានអីយ៉ាចាប់ដេកមួយបាទកាន់តែជក់ចិត្តកន្លែងនេះកាកដាពវលឲ្យឲ្យកែងមកកន្លែងនេះបាទពេញចិត្តចំណុចនេះបាទស្តៀងរូស៊ីពវលប្រមាណតង់2តង់រូស៊ីពវលដែរនឹងតាំងពីវគ្គទី1ឥឡូវនេះគឺក្បាច់កាកដាមួយទៀតបាទទីសម្បត្តិគេឃ្លេឲ្យដាវីតបាទគឹមហេងឲ្យសវណ្ណប៉ុន្តែធ្លាយម្ដងមីសានបញ្ជូនឲ្យបាទគឹមហុយបាទតលាក់សិនបាទបញ្ជូនកន្លែងនេះក៏ឲ្យសៀងអន្ធាល្អដែរបាទប៉ាឡាក៏វិសាខាហើយក៏បានគប់ទូសទៅបឹងកេតបាទការផ្លាស់ប្ដូរទៀតគឹមហេងដូចចេញហើយក៏កេឡាក៏លេខ7លេខ7លេខ25លេខ25កែងបាទដូចចូលលេខ10និង18ទៀតគឹមហេងនិងកែនច័ន្ទសុភ័ក្រដូចចេញហើយអ្នកដែលដូចចូលគឺវុទ្ធតូឡាជាមួយនឹងកែវសុភេងចាំមើលមានការប្រែប្រួលបាទចង្វាក់លេងបែបណានៅពេលដែលអ្នកទាំងពីរដូចចូលសម្រាប់វិសាខាបាទបាទលោកសេនឡាជិនទៅនេះវាតាមខ្សែប្រយុទ្ធ2រូគីហើយបាទពតឡាជាមួយនឹងកីឡាករកែវសុភេងបាទបេក្ខជនបច្ចេកស្បែកជើងមានដែរនោះបាទទស្សនាការពុតឆេងលេខតែឥឡូវនេះឱកាសល្អមែនទែនសៀងចន្ទធាសៀងចន្ទធាទៅរួចជាមួយធារីចន្ទថាប៊ីនឬក៏អត់កັບមួយទីឱកាសសៀងចន្ទធាអូយពីរដងហើយកន្លែងនេះបាទវ៉ាវអត់ជាមិនធម្មតានេះអត់ទាញបាទអត់ទាញទីអាកាសដោយសារធារីចន្ទថាប៊ីនធំពេកបាទបាទឥឡូវនេះតូលេខ17ចេញខាងក្រុមបឹងកេតលីមីសានបាទលីមីសានដូចចេញហើយអាប្រធានលោកប្រធានក្រុមចេញបាទជំនួសមកវិញវ៉ៃ2បាទវ៉ៃ4សៅវ៉ៃ4អូយណែគនត្រូនេះបាទលីមីសានចេញជំនួសវិញដោយសៅរ៉ៃហ្វីបាទដែលជាកីឡាករបាទសាយការពីបាទទុយវិសាខានេះតោះស្នារូបភាពកន្លែងដែលឱកាសរបស់ក្រុមឱកាសរបស់សៀងចន្ទធាគាត់កាប់តាមម្ដងនេះបាទម្ដងនេះបាទបាញ់នេះបោះឆ្វេងតិចបាទឆ្វេងបោះទៅអាកាសដែរដោយសារមានកីឡាករសាយការពីវិសាខាច្រើននៅទីនោះបាទបាទទីសម្បត្តិជាយាមជួនទៅស្ដាប់ស្ដាមសិនបាទគ្នាចូលតង់ទី2វិសាខាមានឱកាសគ្រប់គ្រងបាល់ច្រើនធារីចន្ទថាប៊ីនកាត់មកឲ្យទីសម្បត្តិទីសម្បត្តិបញ្ជូនបាល់ឡើងទៅលើកាត់ស្លាប់ស្ដាំថ្មីបន្តទៀតបាទជូនទៅស្ដាំឲ្យដាច់បាទលេងមកកណ្ដាលម្ដងឆ្កែមួយ2ទៅមុខឲ្យរួចកាត់មកឆ្វេងឲ្យដាច់ទៅឆេងមេងឆេងមេងឆេងមេងកំពុងគ្រប់គ្រងបាល់ឆេងមេងបញ្ជូនបាល់ទៅស្លាប់ឆ្វេងមកឲ្យសឹងកកដាសិនកកដាបញ្ជូននេះដឹងបញ្ជូនឲ្យអ្នកណាទេបើអត់មានមិត្តរួមក្រុមឡើងទៅគ្រប់ត្រោនឹងរកឱកាសដើម្បីសុទ្ធនោះឡើយបាទមិនមានបញ្ជូនឆ្វេងលេងបាទបាទហុលកំហុយបាទទាត់បាល់ចេញពីទីរបស់ខ្លួនអរលោកស្រីកញ្ញាយុទីមេត្រីបាទដូចជាអញ្ចឹងបាទសម្រាប់ការប្រកួតរដូវកាលនេះបាទយើងអាចថាពីរដំណាក់កាលហើយក្នុងដំណាក់កាលថ្នាក់ជាតិគឺមាន play off បាទដែលគេថាមានក្រុមនៅក្នុងលីក2និងជើងឯកលីក1លីក2លីក3បាទលីក4របស់ក្រុមនៅក្នុងពានហាក់កើតឥឡូវការថ្មីបន្តទៀតរបស់សៀងចន្ទធាវិស្លាស្ដាំសៀងចន្ទធាកັບបន្តិចបញ្ជូនមកឲ្យមិត្តរួមក្រុមរបស់គេកាត់ចូលកណ្ដាលឱកាសមួយយើងប៉ះដៃឬយ៉ាងណាអត់ទេនៅតែបាល់នេះនៅតែបឹងទេកាត់
ជុកលោកបាល់ទាត់មកជើងពីរជើងមកនៅអត់ចំគោលដែរបាទបាទទាត់ជើងឆ្វេងមកឆ្ងាញ់វាសានគំហេងបាទបាទឃើញអ្នកគ្រប់ត្រួតបឹងកេតចាប់ដើមជជុលរីករាយបដាបដាហើយបាទគាត់អត់ត្រូវទីតែយ៉ាងណាក៏នៅសល់នាទីច្រើនដែរមកជើងទៀតបាទបាទច្រើនពលរដ្ឋដូចចូលទៀតហើយបាទសម្រាប់ក្រុមវិសាខាឥឡូវចាប់ដើមដូរគេហៅថាក្រុមដែលមានកីឡាកររៀងចាស់ចាស់ច្រើនហើយសិនកាកណ្ដាលតតអត់ចូលបានដកលោកពូដូចទេដាក់ច្រើនពលរដ្ឋវិញម្ដងអីបើយ៉ាងមិនចេះទេសម្បត្តិឈឺជើងឆ្វេងតកាប់គូលេងបន្តទៀតបាទសម្រាប់វិសាខាបញ្ជូនបាល់ឡើងទៅលើវែងវែងបាល់ចេញបាត់ទៅហើយបាទសុភេងនៅស្ដាំបាទជាមួយនឹងខ្សែការពារលីវ៉ាហេតកែវសុភេងបាទនេះគឺលីវ៉ាហេតជាអ្នកគប់បាល់គប់បាល់បន្តតែតមួយក្បាលបាល់នៅជាប់ជើងក្រុមបឹងកេតដែរឃើញថាឥឡូវនេះគឺចូលតង់ទី2គឺការប្រែប្រួលរបស់បឹងកេតបាទទុកឲ្យកីឡាករសៀងយ៉ាងធាននៅទៅលើតឯងទេបាទក្រៅពីនឹងចូលមកការពារបំរើអស់ហើយបាទលេងមួយមួយបន្តប្រខាលោកមេចនាដាក់ហៅថាសិតតែប្រយុទ្ធចូលអស់ហើយបាទបាទលើបាល់ទៅអត់រួចទេបាទមិនអោយគ្រប់គ្រងបាល់បានស្រួលស្រួលហើយបាទឆេងមេងឆេងមេងជួមមកខ្សែការពារកណ្ដាលទៅរីចន្ទថាបៀនកាត់ទៅស្លាប់ស្ដាំទេសម្បត្តិទេសម្បត្តិជួនទៅបន្តទៀតអោយមិនគ្រប់គ្រងមកខ្លួនបាទកັບមួយសិនឥឡូវនេះបាល់ជាប់ជើងសៀងចន្ទធាទៀតហើយសៀងចន្ទធាបញ្ជូនបានល្អមែនទែនកន្លែងនេះបាទតើទៅរួចទេអត់អីទេកັບមួយសិនលេងមួយមួយកាត់មកប៉ះធរីចន្ទថាវិញបាទបាល់ចេញមកដែរបាញ់កដាពីនេះបាទយ៉ាងម៉េចចេះបាទសម្រាប់កីឡាករសានគឺម៉េចបាទធរីជួយរួលបាទទុកឲ្យជាក្រុមរបស់ខ្លួនចាញ់ព្រៀបដែរប៉ុន្តែនេះជា sportmanship បាទគេថាជើងយើងកីឡាជួយស្រួលមានអីក្រៅពីលមូលកពើលមូលកពើបាទព្រោះគឹមហេងនេះក៏រត់មួយថ្ងៃនេះរត់ច្រើនមែនតើដែរបាទបាទឆ្វេងស្ដាំឆ្វេងស្ដាំលើកក្រោយមានដូចសាច់ដុំយើងថាសាច់ដុំក៏បានដែរតាមរយៈគ្រូវឹកគាត់បានចំនួនផុសហ្នឹងណាគឺសាប៊ុនវ៉េនតាអីគាត់ថាបាទទឹកបាទចុះយើងរត់យូរយូរទៅមានទេអស់អស់ power អស់ចេញយុះវិញអស់អស់ពីទឹកអីហ៎បានអ្នកគ្រូបានអីទៅជួយស្អំទៅឆាប់ជាបាទអ្វីដែលព្រីមិតប្រពងទៅតឹងរងចាំថាតើច័ន្ទវឌ្ឍនាការនឹងត្រូវដូរចូលឬយ៉ាងណាបាទសានគឹមហេងចេញអាចច័ន្ទវឌ្ឍនាការដែរឬទេប្រសិនបើរបួសបាទសានគឹមហេងលេខការណាហ្នឹងហើយបើសិនជាវឌ្ឍនាការចូលនេះគេហៅថាបង្ហាញខ្លួនដំបូងរបស់គេបាទរបស់គេតែមើលសិនបាទឃើញនៅក្នុងទៅអីម្រងដែរក្នុងឈ្មោះម្រងដែរបាទឥឡូវបើគាត់ចេញពីអ្នកចាំទីរបស់វិសាខាវិសាខាគ្រងដោចូលបាទកីឡាករលេខ20សិនសុផាណាត់ដល់ឥឡូវនេះមកឈរនៅចាំតត្រីមលើកស្លាកទេបាទតាមជួររសាឆ្វេងបន្តទៀតកែសុភេងកែសុភេងអូបាទទៅអរួយបាទប៉ាគ្នាបន្តិចជាមួយម៉ាត់នរុនបាទតតឡើងមកលើវិញសិនបាទសម្រាប់បាទជើងបុរដ្ឋបាទជើងបុរដ្ឋចាប់ដើមអស់លេងកណ្ដាលបុរដ្ឋជួយមកស្លាប់ស្ដាំខាងក្រោមបន្តិចដើម្បីស្រួលលេងបាទអូបាបន្តពីទេសម្បត្តិទេសម្បត្តិទៅណាអញ្ចេះជូនទៅស្ដាំឬអត់ទេអត់ទេអត់ទេជូនទៅស្ដាំខាងលើហៅការថ្មីលេងមុខទីតែរួចអត់ខ្លាញ់នេះច្រឹងពរដ្ឋច្រឹងពរដ្ឋគ្រប់គ្រងបាទពរដ្ឋបញ្ជូនបាល់ចេញទៅស្លាច់ឆ្វេងអូហូបាទអីយ៉ាបាត់បន្តិចល្អមែនតើស្លេសែនចេញមិនអត់ត្រួតអត់ត្រួតទេណាបាទបាទឥឡូវនេះសិនសុផាណាត់ដូចជួចំនួនសាទីបាទប្រសាទីក៏ព្យាយាមដែរតែអត់មានប្រសិទ្ធភាពបាទបាទកីឡាកររូបនេះបានមៀតបាទមៀតផងណាតាំងផាណាត់តាំងរឹងមិនហៀងសតាមានប្រវត្តិថាការពៀក៏បានប្រយុទ្ធក៏បានបាទបាទឥឡូវនេះឱកាសរបស់ក្រុមវិសាខាកំពុងតែវាយទៅវិញហើយបាទលេងលឿនលឿនតែម្ដងលេងលឿនលឿនកັບមួយពីរបន្តិចសិនទៅរួចទេអត់រួចទៀតដួលនៅមុខអញ្ញាកដាតែម្ដងលកាលឿនមួយជាវេស្លីលេងលឿនលឿនបន្តទៀតអត់មានចាំអាយ៉ាតែមួយក្បាលអត់អីទេចូលថ្នាក់ដៃហុលកំហុយបាទធម្មតាបាទសម្រាប់ក្លឹបមិនថាក្រុម
ខ្លាំងប៉ុណ្ណាទេកាលណាថាលេងក្នុងវគ្គបដាច់ព្រាត់ពិសេសវគ្គដណ្ដើមពានណាណាជាទូទៅអ្នកចាំទីស្ដៀងស្ដៀងហៀទាំងអស់ហ្នឹងបាទបាទលក្ខណៈចាប់បាល់អោបក្តោបបាទក្រាបអីចឹងណាចំណេញបាទធម្មតាធម្មតាបាទ professional មនុស្ស professional គេដល់ទៅលេងបាទគឺក្រុមដែលលេងក្នុងវគ្គបដាច់ព្រាត់ជាទូទៅអញ្ចឹងបាទខុសពីការលេងសំសមតុលីគណាឯតាតាចុងម៉ោងអាហ្នឹងតែគេមានព្រៀវគេរៀងស៊ីហ៎បាទអានេះទៅលឿនលឿនបងប្អូនជាប់វិសាខាដែលខ្លីខ្លីពីដាវីតសវណ្ណគេបោះមកឆេងមេងបាទពលរដ្ឋជូនតិចតិចបាទពលរដ្ឋគង់តាសរេសរងហើយសវណ្ណដែលនេះបាទវុតឡាទៅដូរចូលលាក់មកខាងក្រោមសិនបាទផ្លាស់បដូរចូលបាទសានកំហេងបាទដូរចេញអ្នកដែលចូលគឺអែបាទតីតាក្លាកោគិរីវងគិរីវងបាទតែក្លាកោរូបនេះក៏លេងបាទការលេងមួយអគិសនីក៏គេអ្នកបោះកាត់ហ្នឹងបោះបោះទៅអ្នកចាំទីគឺរត់ទៀតខ្ញុំតែចង់ឃើញយ៉ាងវឌ្ឍនាការអ្នកគាំទ្រចង់ឃើញវឌ្ឍនាការលេងបាទមើលដំណងជាអាចបាទចង់ចង់ក្រោយយ៉ាមើលសិនមើលបាទទំដោ2ឯងបាទគេទំដោ2អញ្ចឹងនៅមានច្រើនទៀតបាទបាទលើបាល់ទាត់ចេញពីក្រុមបឹងកេតបន្តតែទលាក់ពីសៀងចាន់ធាបាទបាល់នេះជាប់ជើងបឹងកេតវិញទៅដែរទេបាទចូលក្នុងគប់1 2ទៅរួចឬអត់បាទទាត់មកជើងឡើងមកលើវិញអត់អីមកប៉ះគ្នាកន្លែងនេះអង្ការជាថ្មីបន្តទៀតស្លាយពីក្រុមបាល់ចេញតែមកក្បាលអង្ការជាថ្មីបន្តទៀតអែមសុផានាដូចចូលអ៊ូហ៊ុយបាទប៊ីសមានឱកាសពីអែមសុផានាបាទបាទបាញ់មិញលើកបាល់មកអញ្ញាកណ្ដាលផ្លុកបញ្ចែកបាទហើយបាទឥឡូវនេះទាត់ចេញពីអ្នកចាំទី90ខ្សែការពាររីចាន់ថាប៊ីនលេងមួយមួយវិញបាទសូដាវីតបញ្ជូនមកឲ្យឆេងមេឆេងមេបញ្ជូនមក90ពេងកែសុភេងអូបាឡើងទៅលើបញ្ជូនមកឲ្យជ្រឹងពរដ្ឋជ្រឹងពរដ្ឋជាយាមបោះតែតែឯមហានាមកបិទជាប់ទៅហើយបាទកាត់ទៅស្ដាំបន្តិចបាទជូនមួយមួយបន្តជ្រឹងពរដ្ឋពរដ្ឋមកឲ្យអ៊ីនសូដាវីតអ៊ីនសូដាវីតកំពុងសម្លឹងមើលមិត្តរួមក្រុមរបស់ខ្លួនមកឲ្យពរដ្ឋវិញពរដ្ឋជួយមកស្វាគមន៍ឲ្យកែសុភេងឆេងមេឆេងមេបញ្ជូនមកកែសុភេងកែសុភេងអូបាឡើងកែសុភេងអូបាឡើងកាត់ចូលក្នុងមកតែប៉ះបាទកីឡាករបង្កេតបាទនៅលេងមុខទីដដែលពលរដ្ឋជូនមកស្មាតឆ្វេងជាថ្មីបន្តទៀតមកឲ្យឆេងមេបាទរកចន្លោះបោះអត់ឃើញទេបាទសម្រាប់ក្រុមវិសាខាបញ្ជូនទៅស្ដាំឲ្យដាច់បាទស្ដាំឲ្យដាច់អាចមានប្រសិទ្ធភាពជាងគាត់មកកន្លែងនេះឱកាសយកថ្មីរឿងមុនហៀងគ្មានឱកាសទេបាទលើបាល់ជាប់ជើងសៀងចាន់ធាដួលតែម្ដងរីចាន់ថាបៀនបិទមកបាទញ៉ាកណ្ដាអត់ពីណីឲ្យលេងបន្តទៀតបាទតែឥឡូវនេះបាល់ជាប់ជើងកែសុភេងកែសុភេងបោះបាល់ល្អអូយអត់ចូលទេបាទបាទវិញល្អដែរមិនដែរកោងកោងក្រៅបន្តិចបាទបាទនេះសៀងជំធាមិនបិញទៅរីចាន់តាពីនបាត់ជាប់មិនឲ្យទេបាទធេរីថ្ងៃនេះគឺជួយសម្រួលបាទពីររូបឲ្យសានកំហេងជួយសម្រួលលើបាទសម្រួលសៀងជំធាបាទពីរនេះបាទក្រៅក៏បង្កើតមានបញ្ហាបាទមានបញ្ហាបដាបដាហើយបាទទៅដូចចូលទេអែមផាណាមិញមានបញ្ហាមួយទៀតគឺស្អីស្អីលីវ៉ាហេតលីវ៉ាហេតសក់ស្អាតនោះបាទលីវ៉ាហេតហើយកាភីឥឡូវស្លេសេនក៏គង់តែមានបញ្ហាខ្លះខ្លះដែរបាទជាងជាងទៀតអត់ក្រៅរួចទេបាទពូជាធម្មតាកាលណារត់ច្រើនបងប្អូនរត់ច្រើនឡើងចុះឡើងចុះប៉ុណ្ណេះដោយសៀងអន្ធានេះបើបើឲ្យគាត់ទៅឡើងពីក្រោមឡើងទៅលើគាត់អោសតែឯងគាត់ទៅបាទបាទអញ្ចឹងទៅវាអាចនឹងរមួលកទូបាទនេះបាទអ្នកគ្រប់គ្រងច្រើនមានបងប្អូនអ្នកគ្រប់គ្រងវិសាខាអ្នកគ្រប់គ្រងបង្កេតឯនេះក៏មានអ្នកគ្រប់គ្រងទិសនីខ្ញុំវិញក្រោនបាទនេះកន្លែងនេះអូយមកទៅហឹងដែរណាបាទមកមើលមានមកមកលមូលបាទបាទផ្សេងហើយបាទបើស៊ីញ៉ាំធាអត់អាចលេងបានទេតែឲ្យគេអាចអាចអោភិរុនឬក៏បាទចាំមកទៅណាស៊ីវី11បើចាំបិទគូតបាទហើយបងប្អូនអ្នកដែលចង់ឃើញការធ្វើត្រឡប់វិញរបស់ស៊ីវី11
បាទលើបាល់ធត់ចេញពីកីឡាករអ្នកចាំទីហ៊ុលកំហុយបាទកំហុយគាត់បាទនេះបាល់ជាប់ជើងវិសាខាវិសាខាលេងលឿនលឿនប្រសាត្រូវការគ្រប់បាល់កាត់បន្ថយកម្រិតនោះមកក៏ដូចជាត្រូវការគ្រប់បាល់ស្មាព្រោះនេតិច្រើនពីរគ្រាប់មិនហ្មងទេបើសិនជាផ្លប់ផ្លប់មានឱកាសតែពីរគ្រាប់ស្មើបាទបាទស្មើបាទ50 50វិញពៀនមិនចឹងបាទបាទជូនស្រាលស្រាលពីនៅរុករងឥឡូវនេះជើងពរដ្ឋជើងរត់ក្រុម1 2ពរដ្ឋគាត់មកជើងទៅអត់រួចទៀតបាត់ជាប់បាទឃើញថាឥឡូវចាប់ដើមវិសាខាដាក់សម្ពីបន្ថែមទៅលើគូប្រកួតហើយបាទមានន័យថាលេងវាខ្វះកីឡាករម្នាក់អញ្ចឹងណាបាទដាក់សម្ពីនេះដាក់មែនតែនតែម្ដងបាទឃើញថាកីឡាកររបស់បឹងកេក៏កំពុងតែ FC យាមបិទដូចគ្នាបាទនិយាយរួមឲ្យតែសម្រុកខ្លាំងខ្លាំងចេះបាទយូរឆាប់បាទអុយយុយប៉ះខ្សែការពារពីក្រោមបាទតតទៅក៏ប៉ះខ្សែការពារតតទៅប៉ះខ្សែការពារបាទឥឡូវបើចេញបើគប់របស់ក្រុមបឹងកេតនេះតតទៅបុកផូតូតតទៅបុកខ្សែការពារពេលខ្លះអស់ទំនុកអស់ទំនុកចិត្តអូហត់តែគាត់ពិបាកបាទសៀងចន្ទធាចូលវិញបានហើយបាទអីគេអាហ្នឹងដូចយើងម្ដាល់វាយគេទៅវាយចំតាឃុំគេបាទវាយចូលបាទពេលគេដាក់វិញចូលទៅបាទទឹកបាទបាទឥឡូវបើគប់ពីស្លេសិនអត់ទេទុកឲ្យមើលរុំក្រុមជាអ្នកគប់បាទកឡាកតាមមុនឆាយបាទតែតមួយសិនអែមផាណាបាទទៅរួចទេកន្លែងនេះអោការល្អមែនទែនចាប់ដើមដាក់សម្ពីអូយ90ភេងទៅអត់រួចបាទស្លាយមួយយកកាតបាទតាមមុនឆាយលើកទី2កាលើកទី2ណាសម្រាប់បឹងកេតបាទអំបាញ់មិញនេះបាទតាមមុនឆាយដើរធ្វើតែមិនដឹងចាបាទនេះទស្សនារូបភាពកន្លែងនៅ90ភេងអូយបាទកាតលឺអំបាញ់នេះសិនហ៊ានដល់អត់ការរៀបរៀងចេះទីបាល់នេះចូលប្រអប់បាទចូលប្រអប់ព្រោះអាចមានគ្រោះបាទសុខភេងបោះកាត់តែបន្តិចមានអ្នកទៅខែមបាទតាមឥឡូវនេះតាមមិនឆាយហើយនឹងហុលកំហុយកំពុងតែសេរីគ្នាថាតើទៅបិទកន្លែងណាអីកន្លែងណាបាទលើ3នាក់ចាំប្រាប់រងបាទពេញមេញចាំពលរដ្ឋតែបណ្ណាដូចចូលមុននេះអានេះតែ2នាក់ទេពេញមេញនេះក៏ចាំពលរដ្ឋតបាននេះគ្រោះថ្នាក់សម្រាប់បឹងកេតត្រឹងគរត់ចូលតដៃហ៊ុលគំហ៊ុយបាទបាទគាត់ស្រាលស្រាលបាទបាល់ចឹងអីគាត់អស់ខ្លាំងខ្លាំងហ្មងបើទាត់ខ្លាំងខ្លាចហ៊ូសបាទមិនយ៉ាងបើទាត់បំបុកក៏បានដែរបាទបាទលើបាល់ទាត់ចេញពីហ៊ុលគំហ៊ុយបោះស្លាប់ស្ដាមខ្លីៗមកឲ្យអែមផណាផណាមិនចឹងព្រឹងធុតឬយ៉ាងម៉េចបាក់ដៃតិចតិចទៅគៀចាស់ឡើងឡើងចេញតាមបាទជួយការរុធុតពេកចាស់បាទបាទគាត់ថាបន្ទប់បានប៉ុណ្្នឹងលើដំបងហើយលើពៀននោះប៉ុណ្ណាមិនចឹងបាទប៉ុណ្ណាលើដំបងបាទកាលនៅក្លឹបរីវងមានដែលដែរដែលបាទបាទលើទស្សនាការប្រកួតបន្តទៀតបាទកំពុងតែគ្រប់គ្រងដោយវិសាខាជូនបាល់នេះខ្លាំងមែនទេបាទចេញទៅដល់អាយកាដាមលោកជំទាវនេះអូខេលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែមានវត្តមាននេះគាត់លើកទី2សម្រាប់ចំនួនទស្សនិកជនដែលបានមកចូលរួមទស្សនាការប្រកួតផ្ទាល់នៅកីឡាដ្ឋានស្មារតីបាទលោកបាទគប់ចេញពីក្រុមបឹងកេតបាទបឹងកេតនិងក្រុមបាទតវិសាខាបាទលោកនាងជាទីមេត្រីបាទយើងឃើញថាការសប្បាយអញ្ចឹងមកកណ្ដាលកីឡាកូលីងដូចតង់ទី1បាទថើនសំលេងតាមតង់ទី1ចឹងបាទអញ្ចឹងមកលេងបែបអញ្ចឹងគឺ1 1រនថើនឃើញបាទលោកនេះបាទគប់ចេញពីលីវ៉ាហេតបាទលោកមេចនាកំពុងតែលេងសូវបង្ហាញកាយវិការបាទបាល់នេះកំពុងគ្រប់គ្រងដោយវិសាខាដដែលបាល់ចេញទៀតបាទរមូលកពើបាត់រុនវិញម្ដងបានជំនាញចឹងថាចុះច្រើនឡើងច្រើនគឺដាច់ខាតត្រូវតែរមូលហើយបងប្អូនរមូលនេះគឺរមូលផ្សែងហ្មងបាទមានរមូលបាទរមូលសាច់ដុំឬរមូលកពើនេះខុសពីរមូលពោះបាទមកពោះក្លៀនដល់ពងរៀងក្លៀនដែរនេះពីអ្នកលោកគង់ហ៊ុនមកនេះហើយម៉ងក្លៀនដែរបងបីហើយបាទនេះស្លោតតែម៉ង7បាទឥឡូវនេះអំបាញ់មិញសៀងចន្ទធាសែងចេញចឹងដែរឥឡូវនេះមាត់រុនសែងដែរបាទតើអ្វីដែលជាការរំពឹងរងចាររបស់អ្នកគ្រប់ត្រូលអាចទៅរួចទេបាទសម្រាប់បឹងកេតបាទផ្សេងគឺវត្តមានកីឡាករអតីតជំនឿជាតិកម្ពុជារបស់យើងបាទឆ្នាំបាទសម្រាប់បាត់នរុននេះបងប្អូនណារកបាន4គ្រាប់ដែរ4គ្រាប់ដែរមួយរង្វង់4គ្រាប់ស្មើចន្ទធាឥឡូវចន្ទធាគេដាក់2គ្រាប់ទៀតបាន6គ្រាប់ហើយបាត់នរុនបាន4គ្រាប់
hay kia xin mình những là xin ơi xin ngàn thiêng mua tiền bà thòm đá tới tay bà và bà lên fair play và sẽ lá ta cho mơ và đọc rằm pin này tí trong rồi ta bị xa kha ai bật thay không thế của băng kết yên mua cái bơ cho ra đấy đó thưa anh chạy đấy nhỉ thay chạy đấy nhỉ xin ngàn thia sang cũng hết đôi chân hai liều hết có mua cái bơ xe xên có lâm mua một tích và xe xên là ní và tham bật kéo sụp hết và chun cho nó ngủi và bác nâng khóa sai ca pia tiết của mấy nâng ai nhận miên ở ca toàn và cả chân nam muốn vào đo ngay là thay máu về lần tí cắt dịch đấy cứ bị sạc khá nè và ba môi một khăn điện xoay riêng luôn lăng cái áo sơ sọt cái là sạc khá này là liền nằm bên người chân đấy và kéo dục hết ơi giá nhẹ tấu và sẽ xin ớt tơ tám mà nghe nè ớt chanh bị chọn ớt chanh bị chọn và vậy nào cái đó chung lực thì bàm phí rồi bó bị sạc khá mừng kết bán được đi chung đi mừng kết bị áp bị trọng vậy bộ nấu cameraman dương người luôn là sạc khá này chào sụp hình chứ nè rạp rộng bà chung đi và toát tâm cố tí muối và tẹt người sợ đài nè mà thế đi và trên cao và sụp hình và rộng bàn một cọp tiết cứ của mùi cọp và của mùi cọp nó là nạ cầm ca kì ở bà là thằng ná nâng chạm đi phố đời xa ta ai cứ gắn mua cọp lươn cọp lươn lươn mua gãy anh á bàn và phải dồn thì lươn nó và tay bên ấu bò tế đôi trẻ chấm vừa khắp là để vịt vịt lại rồi cọp bà nè nà lên bàn tích chừng kì tích chừng kì nâng ai bà ai sẽ chơi mít tên nâng dần tay bên ấu prim lít chạy nghe chẳng hả nè bà hình dạng thích mưu tam bà fair play đúng không bà sẽ thích bà mình tràn chẳng tôi coi cái nạn tham ca cái viên cháy là nó bơ sân đi là lâu nó chuyên ngành kia của vùng ở đầu và lúc tôi khai cam của tôi thì cái số thế của vùng tay rồi cho lọc bó đài ta tớ rồi thì bà mọi chuyện mấy cái tự liệu bà ra cái này chộp chỗ nọ đài hữu cùng hồi dịch mấy và thì là một chi diêm tràn và chi diêm tràn bên tên và sản phẩm công việc sạch khá là bởi thuê dàng nào hạt nhiên khổ báo và một tay sầm rốc hạ đôi chiêm mình rừng hơn đôi ca bị tăng thì mùi thì và bên đây thì cầm lang ai thì riêng cái luôn chứ và đôi tuần mà chương làm một lơ đá bà chạy ra hơi còn đấy liên là bị bắt hai ca pia bà dân thì liên ca pia kháng ai có một bộ đài và cái nặng pia để cù đạo sầm pia mà đòi hai mươi đô kia đó nè và còn đấy bà chơi cái ta chơi chạy lên ba chạy tam zốn tam đồng bón là nắng khu vực quốc anh lục bạn này không cài cho một không vào và lời tôi sang cao khu vực to tiết ở cao vì sao cao chi tiết đặt sản phẩm bằng thêm và lên lên cái đá lên lại thế và chun màu thế đi chăn thả biến chăn thả biến mà chun màu chơi mình chơi mình chun tới cái đá mà tích mà ơi chân phố rốt cái này đi và phố rốt bông sập lắng cắt từ sạp sạch đàm và phố rốt sạch đàm mà to và chun mà ơi cảm chút mà không chứ mày và tới vinh tới máu hào ca bà to miền tế cà chô khu nóng tết mà cà bà tự ở rung tiền và hát ở ca tít hơi bà lấy bao tuột trên bì trung và lấy tí bà rằm bầy bà mình bỏ trên cái lõ mình đến bộ sử bán bà đi tết máu tì lê xên bà lấy bà trung tì lấy tí bà rằm bầy rồi bà trung rí xa khà hào ca khuất đầy nạ chan tì ở lấy cái đi ai nên là ca tế ở đây thì ở đây đi vì bộ làng với nhau và sản phẩm trong bà tuột bằng kết ở cả bộ em Hanna của bông trung trọng bà và chôn mà ai em Hanna sức khuôn ai rưu chung bà xin chan thịa xin chan thịa xin chan thịa trung trọng bà đây nè bà lên đi bà lên chôn chương xin chan thịa bà xin chan thịa các bản tịch xin chan thịa cắt cho mà ai mất rung trọng tại cắt bàn bì kể là cô vi sạc hà bà lên rung trọng bà như thế mây bà to thịa bà vi sạc hà và cục lâu được mục tiêu của anh và lên mũi mũi và còn phong sầm lắng cát mờ rồng mất rung rồng bọc luôn ẩn sâu David và phải chun mũi mũi mà ơi cái số phê và cái số phê ông ba đã lên mũi mũi mình phải nhập hình thế và cát châu cái nông dân thâm ấy ở đây và
បាទនេះបោះឲ្យរឿងមុនហៀងតែបន្តែរឿងមុនហៀងទៅបិទចូលពីស្លេសេនបាទឥឡូវនេះកៅសុភេងចញោដៃឲ្យជ័យមេងឡើងលើអង្ការយ៉ាងម៉េចបន្តទៀតកັບ1 2អាចមានឱកាសសុទ្ធទេវិសាខាអត់មានទេកាត់ទៅស្ដាប់ស្ដាប់យីថ្មីមកអូស្វាន់ណែនបានបាទណែនបាទបិទជាប់បាទទៅរួយឬអត់កន្លែងនេះកັບ1 2សុដាវីតកាត់ចូលក្នុងយីថ្មីបន្តទៀតលេខ1 2ចាំបុរដ្ឋចាំបុរដ្ឋជួយមកឲ្យបាទជ័យមេងជ័យមេងរូបកែសុសាឡាបាទសុំទោសកែសុភេងយីបាទញាប់បាទកែសុភេងអង្ការយ៉ាងម៉េចចូលវិសាខាវាយបោះបានមកគ្របវិញហើយកន្លែងនេះរឹងប៊ុនហៀងដដែលបាទរឹងប៊ុនហៀងរកបានមកគ្របទៀតហើយបាទ5គ្របហើយបាទរឹងប៊ុនហៀង5គ្របដែរហើយបាទมันអាចធ្វើប្រហែលបានទេបាទយើងឃើញថានៅសល់10នាទីទៀតបាទអ្វីៗក៏អាចមានការកើតឡើងដែរកែចុងដងបាទព្រោះការលេងមួយប្រខាន់វាស្មៃរៀងក៏អាចចុងមកហ្នឹងហើយបាទព្រិចធីកវ៉ោបាទបាញ់មិញនេះគឺហៅថាបាល់នេះល្អមែនទែនមកគ្រប់បាល់បាទបើទស្សនារូបភាពបាទកន្លែងនេះកៅសុភេងបាទនេះកៅសុភេងគាត់កັບ1កັບ1លើកមកបាទលើកហើយលើកជើងខាងបាទមិនរឹងមុនហៀងទេបាទដូចផាណាត់ដឹងបាទផាណាត់បាទដូចផាណាត់ដូចភ័យបាទបាទសិនសផាណាត់បាទផាណាត់បាទសិនសផាណាត់បាទដូរចូលនេះដូរល្អបាទដូរល្អបាទបើជាវាអាយវាពោះឲ្យជើងវាលូតជះចូលមកបាទបាទយ៉ាងមិនហើយបាទលីបាទហេតុបាទនៅបែបអដៃសកលការជួបទីបាទហេតុវារបស់ពីរដងហើយបាទគឺថាសិនសផាណាត់បាទគឺនេះរោគគ្រាប់បាល់បាទកាត់បន្ថយកម្លាតនោមមុខរវាងការនោមមុខរបស់បឹងកេតបាទ2-0មក2-1បាទបាទលីវ៉ាហេតត្រូវសាយចេញពីទីលានបាទនៅសល់10នាទីជាងទៀតអ្វីៗក៏អាចកើតមានឡើងដែរបាទបាទអញ្ចឹងដូចខ្ញុំថាអញ្ចឹងបើសិននៅក្នុងករណីដែលលីងការពារហើយមិនធ្វើអីសោះគឺប្រកបណាស់យើងទៅចាំកាលណាយើងការពារយើងរត់ទៅរងយើងរត់ទៅរងដល់ពេលគេវាយសម្រុកយូរយូរបាក់ហើយបាទបាទទោះបីជាលបងការពារបែបណាក៏ដោយបាទយើងទុកគេសម្រុកណាហ្នឹងគេនិយាយធម្មលក្ខណៈដូចរបងមួយអញ្ចឹងណាបាទបាទតែគេវាយយូរយូរលបងនេះប្រេះប្រេះបាទបាទកាន់តែល្អមើលបងប្អូនបាទឥឡូវទស្សនាការប្រកួតបន្តទៀតកំលៀតមកគ្រាប់នេះគិតថាមិនជាបញ្ហាប្រសិនបើវិសាខានៅតែលេងបែបនេះបាទឥឡូវនេះឱកាសថ្មីបន្តទៀតកៅសុភេងជូនមកឲ្យឆេងមេងបាទឆេងមេងជូនមកឲ្យកៅសុភេងវិញបាទសុភេងកាត់ចូលមកគ្រូអាចថាបានមកគ្រាប់ទៀតតែអត់ទេបាទគាត់ថាដាក់សុភេងនៅដាក់ឲ្យលើកមកបាទនៅចំណុចនេះបាទគឺពិសោធន៍ណាបាទព្រោះការលើកមួយមួយនេះគឺត្រូវតែសោតទៅលើកដូចនិយាយលេងទៅចាប់ដាក់ចឹងណាបាទបាទបើសិនជាអ្នកអត់មានពិសោធន៍ក្នុងការលើកពោបាក់ដែរបាទយ៉ាងឲ្យបាល់បាទព្រោះឲ្យបាល់ហើយហុចបាល់ខុសគ្នាបាទបញ្ជូនទៅល្អបាទអ្នកបញ្ចប់ទីមិញក៏ល្អដែរបាទគាត់លើកបាទលើកលោតផុតគេបាទបាទបញ្ចូលតែទីតែម្ដងបាទគេហៅថារបៀប Haaland ណាបាទហក់ធាក់ចឹងនិយាយដែរណាអាមតុសនាជាបន្តបងប្អូនបាទកំពុងតែញាប់ជើងហើយបាទព្រោះ10នាទីប្រហែលជា8នាទីចុងក្រោយនេះមកធម្មតាបាទបង្កេតនៅតែមានឱកាសអីយ៉ាបាទប៉ាដៃអូយបាទបាទកំពុងតែបាទជួនកាលជ្រួលច្រើនចេះបាទសន្តិប្រាស់គ្នាអីតិចតួចពេលខ្លះជួនកាលកីឡាករអត់អីបាទជួនកាលអាចឆ្នាក់ដឹកនាំក្លឹបអីចឹងណាបាទបាទគ្រូវឹកឬក៏មន្ត្រីអីចឹងពេលខ្លះអាចតើបញ្ហាបើអញ្ចឹងណាបាទតែអីទេមិញញ៉ាំដល់ពីនេះទៀតបាទបាទគឺមកថាយើងជាអ្នកដឹកនាំក្លឹបមួយមួយជាគ្រូវឹកនេះធ្វើម៉េចបាទគេហៅថាយើងជាគ្រូណាជាគ្រូជាមួយនឹងពាក្យថាគ្រប់បាទបាទឥឡូវទស្សនាការប្រកួតបន្តទៀតតែចេញបាត់ហើយបាទគឺថាជោគបတ်ច្រើនមែនទេសម្រាប់បឹងកេតរំពឹងថាអាចគ្រប់ជាប់ឬយ៉ាងណាបាទតែសុខេលើកបាល់បន្តទៀតកន្លែងនេះកំអង្ការយកថ្មីគាត់ទៅបំផ្លោងពីចង្ងាយអាចចូលទៅកន្លែងនេះហត់បាត់ទៅហើយតាមបាញ់នេះមិនសិនទេ
ចូលខ្លងចូលខ្លងបាទហ្នឹងបាទខ្ញុំឃើញមានបាលូនមកតែមានន័យថាកំណោនៃការសុទ្ធហ្នឹងសុទ្ធទៅលើហើយកំណោធ្លាក់មកចូលក្នុងប្រអប់ហ្នឹងអស់ស្ពោះតែម្ដងបាទបាយមីងបាទប្រទូបដាយបាទធ្លាក់មកអាការពីតណាតណៃប៉ុណ្ណឹងបាទហើយសារថាបឹងគេនេះគឺគាត់រត់តង់ទី1រត់អស់បាទតង់ទី1នឹងលេងមកតំហឹងតែម្ដងនេះនេះកន្លែងនេះបាទធ្លាក់មកមកតំហឹងអញ្ចឹងទៅនេះធ្លាក់នេះជំហុយមកបន្តិចទៀតនេះខ្សែការពារបាយមីងនេះបាទអុកមកមកតំហឹងពីណាគេចេះចាំមើលសិនបាទលើបានមួយហើយនៅមួយបាទជំហុយបាទសល់7នាទីចុងក្រោយបាទពេតកំពុងតែប៉និតបាទបាញ់ស្ប្រាយបាញ់អីសិនបាទជាធម្មតាធុកក្រុមដែលខ្លាំងខ្លាំងលេងជាមួយគ្នាពិសេសវាប្រាច់ខ្លួនចេះបាទកំរោភ្លៀនណាបាទបាទគឺថាបង្កេតគឺកីឡាករចាប់ដើមគ្រងកម្លាំងច្រើនបាទអស់អស់កម្លាំងនេះវឌ្ឍនាការកំពុងពាក់អាវនេះបាទដាវីនជាមួយនឹងអោភិរុនបាទបាទអញ្ចឹងដូរថែមទៀតគឺអស់4នាក់បាទសល់ម្នាក់បាទសល់ម្នាក់នេះដូរជាលើកទី2បាទនេះលោកគ្រូមាសចនាអោភិរុនដាវីនបាទដូរអោភិរុនទៅក៏ល្អដែរប្រសាកីឡាកររូបនេះក៏ប៉ាកែបាទរត់ដែរបាទចន្ទធាចន្ទធាលេខ4ឯនឹងចន្ទធាបាទអោនោះបាទលីវ៉ាហេតក៏ចេញដែរលីវ៉ាហេតបាទលីវ៉ាហេតក៏លើមួយចេញហើយបាទបាទអោភិរុនជំនួសលីវ៉ាហេតសិងចន្ទធាជំនួសដោយដាវីនបាទកីឡាករវ៉ាងដាវីនបាទបាទអ្នកដែលរកបាន2គ្រាប់បាទអោភិរុនគាត់ប្រយុទ្ធអញ្ចឹងយើងជំនួសអោភិរុនអាមន្តរុនអាសិង្ហធាបាទនេះទស្សនារូបភាពជាតែការរបស់សិង្ហធាបាទនេះរកទី1ដល់ពេលដែលអូយបាទនេះកោអោរបស់សិង្ហធានេះមន្តបាទបាទនេះគ្រាប់ទី1គ្រាប់ទី2គ្រាប់ទី2ការប្រកួតនេះបាទអស់ចាមែនទេអោអូខេនៅស្អាតដែរបាទអញ្ចឹងដូរចេញដូរចេញហ្នឹងហើយឡើយបងប្អូនបានដឹងអាមុនដូរចេញហ្នឹងសិង្ហធារបស់បានពីរគ្រាប់បាទបាទអ្នកគ្រប់ត្រូលបាញ់បង្កេតទេណាបាទសសបង្កេតអាឃីវបោះវិសាខាហើយសសចូលទៀតដាវីនសសបាទ85នាទីដូរចូលទីអ្នកបាញ់នេះក៏ស៊ីពីនេះលេងពេញបាទនេះប៉ះតកិច្ចច្រើនបងប្អូនណាវគ្គផ្ដាច់ព្រាត់បាទពេលណាក៏ដូចពេលណាដែរបាទពីទីទៅវាចឹងឯងតាមមិនថាក្រុមណាប៉ះក្រុមណាទេបាទប៉ះទៅច្រើនរមូសទៅច្រើនបាទអាកាសលឿងមួយទៅគ្រូជំនួយហែមស្មៃចឹងកាតលឿងអស់3នៅក្នុងការប្រកួតនេះបាទនេះបឹងកេតបាន2ខាងសាខាបាន1គ្រូហែមស្មៃនេះមន្តរុនក៏រមូលកំពើប្រហែលជាម្ដងពីរដងហើយមិញពីរដងតាំងលើកនេះហើយឥឡូវចាំមើលផ្សែងម្ដងទៀតមុននេះផ្សែងម្ដងហើយបាទសៀងអន្ធាក៏ផ្សែងម្ដងមន្តរុនផ្សែងម្ដងឥឡូវផ្សែងម្ដងទៀតបាទនេះបាទអុកមកតហឹងជាមួយលូតលាក់មកវិញហើយក៏ដើរលេងរួចក៏ដោយខ្ញុំក៏ធ្លាប់ដែររួចរមូលកំពើនេះបាទដ៏មានអ្នកជួយគប់ទេចាប់ហ่าបាទអាចដុំនៅប៉ុណ្ណឹងហើយឈឺប្រហែលថ្ងៃនោះណាແລະលីសៃនេះយើងដែរហាត់ផងដែរបើកីឡាករអាចឆាប់ជាគេមានវិធី recover ដាក់ទឹកកកដាក់អីយើងមានដាក់ទឹកកកអីគឺទឹកអីដល់សៃនេះញ៉ាទីមទៅសល់តែ3នាទីទៀតទេម៉ោងធម្មតាអត់តែទលាក់មួយសិនបានជួយជឿរបស់ក្រុមវិសាខាបានជួយមកឲ្យឆេងនេះឆេងនេះកាត់ជួយកដាលមកជើងពរត់បាទពរត់បំផោងមកតំហឹងទៅតែម្ដងបាទគាត់មកក្រោយវិញសិនពីបឹងគេបាទរីជួតជើងបឹងគេដដែលបាទលេងលឿនលឿនបាទទប់បាល់បន្តិចពី Zerosip Zerosip នេះនៅកំឡុងពេញនៅឡើយទេបាទស្លាតឆ្វេងឯនោះទៅលេងណាបាទទប់បាល់បន្តិចពីវ៉ាដាវីនបាទទៅរួចទេកន្លែងនេះអត់អីទេអត់អីទេកាប់មួយទីមួយពីរបញ្ជូនឬមិនបាទបញ្ជូនឡើងមកលើហែតមួយសិនមកប៉ះគ្នាកន្លែងនេះបាទមានអ្នកថែមទេនៅខាងនេះបាទមានតែអ្នកមានតែការកោសការពីរបស់វិសាខាលោកសេនីងាទីមទៅដូចនឹងជ្រាបហើយថាផ្ដាច់គាត់គឺការគួតលេងយ៉ាងយ៉ាងគ្រប់មធ្យោបាយក្លឹបទាំងអស់
បាទថាក្រុមនេះជាតិកំពូលកំពូលដែលវាបាច់ប្រត់យកពៀនបាទបាទគឺក្រុមណាក៏ដូចក្រុមណាដែរបាទគេយើងហ្នឹងបាទឥឡូវនេះអង្គការយើងថ្មីបន្តទៀតរបស់វិសាខាតែចេញមួយបាទគាត់មកជើងឡើងមកលើពីក្រុមបឹងកេតតែគ្មានអ្នកថែមលើឡើយបាទដោតលើការពៀច្រើនណាស់ការពៀដូចខ្ញុំនិយាយយើងការពៀនេះឃើញណាស់នៅសល់តែប្រហែលនាទីចុងក្រោយបាទឥឡូវសុខតែមិនលម្អក៏ច្រើនទៀតអញ្ចឹងអាចថែមយ៉ាងតិចក៏5 6នាទីដែរបាទសួរថាបដូរជាមួយវិសាខាវិញក៏ត្រូវការពៀបាទឥឡូវនេះឱកាសយើងថ្មីបន្តទៀតបាទគាត់មកបាក់បាល់ឆ្លាតចេញបាល់ទាត់ចេញពីជ្រុងបាទបាល់អ្វីក៏អាចកើតឡើងដែរនៅក្នុងនាទីចុងក្រោយពិសេសក្រុមដែលវាយបកនៅចាំតែនៅទីចុងក្រោយនេះបាទពេលខ្លះគេអាចចូលបានបាទបាទឥឡូវនេះបាល់គាត់ពេញពីជ្រុងរបស់កៅសុកភេងកៅសុកភេងអាចធ្វើលើកបានល្អដើម្បីឲ្យមិត្តរួមក្រុមបន្ថែមឬយ៉ាងណាបាទយ៉ាងម៉េចហើយអ្នកគ្រប់គ្រងបឹងគេកំពុងតែហើយអស់មកហើយនៅអស់មកហើយនៅបាទអ្នកគ្រងយកវិសាខាតែខ្ញុំអាចឆាប់បោះមកវិញបាទបាទឥឡូវនេះបាល់បាទកំពុងតែជ្រួលច្រាលហើយបាទកីឡាករពុកជួយច្រើនកៅសុខភេងលេខបាល់ចេញទៅហើយអង្ការតែទម្លាក់អូកន្លែងនេះបាទបាទជើងកីឡាករតាត់សខាតាត់ទៅភឿយបាទឆេងមេជាអ្នកប៉ាបាទអញ្ចឹងគឺបាល់គាត់ចេញម្នាក់ចាំទីហឺគំហើយបាទបាញ់មិញមិនសិនទៅបាល់ទីជ្រុងព្រែមទៀតអាចមានបញ្ហាឬកាលអត់អីបាទលេខបាល់ទៅទីជ្រុងបន្តកំព្រិចភ្នែកបងប្អូនណាចិត្តដល់ម៉ោងណាចិត្តដល់ម៉ោងណាមើល highlightចូលល្អមើលដូចឡាយទេហើយឡាយមកដឹងលទ្ធផលហើយណាបាទម៉ោងធម្មតាយើងអាចថាសន្មតថាចប់ម៉ោងធម្មតាតែនៅសល់ម៉ោងបន្ថែមមកគ្រប់បាទព្រោះរមូលពើច្រើនដែរបាទបុកផ្សេងច្រើនដែរឥឡូវគាត់ចេញពីហុលកំហុយបន្តទៀតបាទហុលកំហុយក៏គាត់លេងសឹកបានឆ្ងាយដែរបាទបាទឥឡូវជឿនបានចេញមកអង្ការយេថ្មីអូឥឡូវនេះដាច់ហើយអង្ការរបស់ក្រុមឌីសាការបញ្ជូនចេញល្អមែនទែនសុខភាពអង្ការរបស់តទៀតគាត់ចូលមកមិនចាំគោដៃទេសំខាន់ណាស់នេះដូរចូលដូចពេជ្រដែរណាបាទបាទឱកាសបាទនេះនឹងបណ្ដាលប្រសិនជាគាត់អាចបត់ហើយក្រោយក៏មានឱកាសដែរណាថែម6នាទីបាទ6នាទីបងប្អូនណាសល់តែ6នាទីទេបាទនេះមិនហៀងឲ្យល្អមែនប៉ុន្តែគ្រាន់ថាអូសទៅអូសប្រឆាបាទអត់តាស់បាល់ទេណាអូធ្លាក់មកលើទៀតកន្លែងនេះបើហៀងកឹបមកក្រោយតិចមកធ្លាក់មកលើកីឡាករអាមសុផាន់ណាហើយសៃរៃហ្វីបាទបាល់ទៅចេញមានអ្នកចាំទីរបស់បង្កេតដែរហ៊ូកំហួយបាទ6នាទីនឹងមានអ្វីកើតឡើងបាទសម្រាប់អ្នកការពីរំលែងជើងឯកឬក៏បង្កេតបន្ថែមគ្រាប់បាល់នៅមិនទាន់ដល់កន្លែងនេះទេឥឡូវនេះបាល់ទាត់ចេញ2អ្នកចាំទីហុលកឹមហុយហុលកឹមហុយទាត់ចេញហើយកន្លែងនេះគាត់មកជើងឡើងបំផ្លោឡើងលើពីវាំងដាវីនបាល់ចេញបាល់គប់របស់ក្រុមវិសាខាបាល់គប់មកឲ្យអ្នកចាំទីកែសុខសិលាកែសុខសិលាបំផ្លោឡើងមកលើសិនហើយតលាក់មួយកែសុខភេងកឹបកែសុខភេងគ្រប់ក្រុមបាល់កៅសុភេងយកក្រុងបាល់ទៅរួចឬអត់ជាមួយនឹងស្លេសេនអត់អីទេល្អមែនទេស្លេសេនឱកាសបាទសារ៉ូស៊ីបសារ៉ូស៊ីបនេះសារ៉ូស៊ីបបញ្ជូនបាល់អូយល្អមែនទេកន្លែងនេះឱកាសជាថ្មីបន្តទៀតរបស់សារ៉ូស៊ីបកំពុងជួយបាល់យ៉ាងល្អអែលសផាណាកំពុងនិយាយដែរឱកាសបន្តបញ្ជូនទៅខាងណាអូចូលសារ៉ូស៊ីបសារ៉ូស៊ីបឌូលខាងក្នុងប្រអប់មួយជើងបន្តឱកាសជាថ្មីកឹប1 2អាចមានឱកាសសុខបញ្ចូលទីឬយ៉ាងណាអត់អីទេបាល់បញ្ជូនជួយនេះសិក្សាបាទឥឡូវនេះចាប់ដោតដេញតាមវិសាខាវិញម្ដងហើយបាទការប្រកួតនេះពិតជាជក់ចិត្តមែនទែនតែទាត់ចេញបានល្អមែនទែនពីខ្សែការពាររបស់បឹងកេតបឹងកេតជាយាមបញ្ជូនមកឲ្យបាទមិត្តរួមក្រុមរបស់គេ1 2បន្តទៀតឱកាសជាថ្មីលេង1 1សិនបាទអាយ៉ាច្រានពីក្រោយអាញាកណ្ដាលពីនៃអត់ពីនៃទៀតបាទអាញាកណ្ដាលបាទឲ្យលេងបន្តពីក្រុមវិសាខាបាទបញ្ជូនចេញមកបាទលេង1 1បន្តកាត់ទៅស្ដាំបាទកាត់ទៅស្ដាំបន្តសម្រាប់ក្រុមវិសាខាបាទអង្គសុវណ្ណបញ្ជូនទៅស្ដាំយុថ្មីឥឡូវនេះបាល់កំពុងអាយ៉ាឌូលពីក្រោយអាញាកណ្ដាលពីនៃបាត់ទៅហើយបាទប៉ះជាមួយនឹងកីឡាករសៅរៃហ្វីវ៉ាងដាវីនកាត់លឿនវុតតូឡាបាទមកប៉ះគ្នាអត់អីទេបាទអីទេអីទេបាទទាញមកគុំមានបញ្ហាគុំមានបញ្ហាបាទបាទនេះយ៉ាងមិនចេះជាវិស្រីបាទជាវិស្រីកាត់លឿនមួយហើយបាទគុំបាទអញ្ចឹងកាត់លឿនឯនេះគឺចាយអស់ខ្លួនបង្កេត2ហើយនឹងវិសាខា2វិសាខាទៅតែវុតតូឡាជាមួយនឹងវ
ថ្មីបាទមិញមិញនេះរៀងកំណាញ់បន្តិចបាទសម្រាប់សារុស៊ីបាទគាត់អត់បោះអែមផាណាណាបាទបាទបាននេះឱកាសរបស់បែមណាបាទសិតតែឱកាសថាឱកាសមាសឱកាសពេជ្របាទមានខ្ញុំថាគាត់កុំកំណាញ់បាទឥឡូវនេះលើកបន្តទៀតហើយឱកាសលូតច្រត់មួយសិនតែមិនថ្មីបាទឥឡូវបើចូលជើងក្រុមវិសាខាទៅដែរបាទបញ្ជូនបាល់ចេញទៅបានល្អទេកន្លែងនេះជាប់ថ្នាក់ដៃអ្នកចាំទីហុលកំហុយបាទហុលកំហុយរត់ទៅអស់ហើយដើម្បីក្តោបបាទឃើញថានៅសល់ប្រមាណ3នាទីទៀតតែប៉ុណ្ណោះពេលនេះបាទអ្នកគ្រប់គ្រងបឹងកេតបាទកំពុងតែបុកពោដូចគ្នាហើយបាទថែម3នាទីចិត្តអស់ហើយថែម6នាទីបាទនៅសល់3នាទីជាងបាទលើកឡើងបន្តតែតលាក់បាទបានបាញ់មិញកម្រមានឱកាសអស់អញ្ចឹងណាបាទដល់អញ្ចឹងទៅបាទខាតឱកាសមែនទេបើដូចជាការសម្រេចចិត្តភ្លាមភ្លាមលើទីលានតែតលាក់មួយយ៉ាឱកាសរបស់ក្រុមវិសាខាបញ្ជូនចេញទៅកន្លែងនេះនោះមានបាល់ទេកន្លែងនេះឱកាសយុទ្ធថ្មីអូយយ៉ាងម៉េចហើយអញ្ញាកដាអស់សាយអស់ចាមែនទេបាទរបួសទៀងអ្នកចាំទីបឹងកេតទៀង90ភេងបាទគ្នាបាទអញ្ញាកដាគាត់លើងបាទទុងអោសាយមុនទៅហើយបាទឥឡូវនេះអត់អីទេបាងរវីងកំពុងជួយមើលសេះច្បងបាទឥឡូវនេះចាប់ដើមបោយដៃឲ្យសែងហ៎បាទលោកមេចនាយ៉ាងម៉េចបាទលោកមេចនាលឿនលឿនតិចទៅបាទអ្នកចាំទីនឹងមិនបាទអ្នកចាំទីលោកចាំមិនទល់ឲ្យអ្នកចាំទីបាទបាទនេះទស្សនារូបភាពអូយកន្លែងនេះបាទកុំប៉ះដៃបន្តិចសិនណាបាទនឹងរលចូលហើយបាទបាទប៉ះដៃកីឡាករហ៊ុលកំហុយបាទចូលក៏អញ្ញាកដាលើកទង់ហើយបាទលោកស្រីកញ្ញាជាទីមេត្រីការប្រកួតចិត្តអស់មកមិនថែមកគ្រប់ហើយតែអ្នកចាំទីកំពុងមានបញ្ហារបួសបាទលោកមេចាន់ណានៅមិនសុខទេបាទព្រោះថារំពឹងថានឹងអាចបានទានណាពេលបន្ទាប់ពីគាត់មកកាន់មកដឹកនាំក្រុមថ្មីណាបន្តយ៉ាងណាក៏ដោយគឺនៅសល់វិនាទីចុងក្រោយដែរបាទហុលកំហុយមិនជាបញ្ហាអីទេឥឡូវនេះចាប់ដើមដើរមួយមួយមកកាន់បាល់អញ្ញាកដាជីសាមឌីកំពុងសម្លឹងមើលនាឡិកាក្នុងដៃរបស់លោកបាទដើម្បីមើលមើលថាតើដល់មកហើយឬនៅបាទគាត់បំផ្លោងមកជើងឡើងទៅលើតែតលាក់ឱកាសយ៉ាងថ្មីទៅមិនរួចគាត់បំផ្លោងឡើងទៅលើវិញដូចគ្នាឱកាសបន្តតែមួយចេញមកប៉ះតង្កេចគ្នាកន្លែងនេះអញ្ញាកដាអត់ពីនៃទេឲ្យលេងបន្តទៀតបាទបាល់ចេញបាត់ហើយបាល់គប់របស់ក្រុមវិសាខាវិគិតបាល់វិគិតបាទបាល់នេះក៏ប្រហែលដែរមួយសារបាននេះទីទីណាស់បាទចាំបានកាលខែម៉ោងវាខែម៉ោងនោះគឺព្រីគីកនឹងហើយដែលអុកសវណ្ណថានោះគាត់ទៅប្រឡោះអ្នកចាំទីបាទលីសមេតបាទប្រខានរាជបាទចូលប្រខានរាជនឹងហើយក៏ស្មើពេលនាទីតតឈ្នះចាំមើលកន្លែងនេះឥឡូវនេះឆេងមែនបាទឥឡូវខំទៅបាទយ៉ាងម៉េចហើយបាទឲ្យលោកកាសចុងក្រោយរបស់ក្រុមវិសាខាឲ្យលោកគង់ហ៊ុនចាំមើលស្រែកមើលបាទបាទឱកាសចុងក្រោយមានទីសម្រាប់វិសាខាបឹងកេតទប់ជាប់ឬអត់បាទឡើងមកអស់ហើយឡើងមកហើយឱកាសយថ្មីតែចូលកៅសុកសេឡាតែឬយ៉ាងណាអូពិតជាមិនធម្មតាពិតជាមិនធម្មតាកែសុងសេឡាតែមកក្បាលចូលទីឡើងមកអស់គឺជាអ្នកដែលតែបញ្ចូលទីឲ្យវិសាខាតាមស្មើពីតទៅពីតែមិនគួរឲ្យកើតឡើងហីក៏ជាគឺថាលើកដំបូងនេះនេះនេះអត់ទៅទេប៉ះបង្គោលទីប៉ះបង្គោលទីឲ្យឡងចំខ្លួនសេឡាបាទប៉ះបង្គោលទីចំបាទនេះចាំខ្លួនសេឡានេះប៉ះប៉ះប៉ះកណ្ដោខ្នងបាទបាទអញ្ចឹងបាល់នេះគឺសេឡាអានេះគេហៅថាចាប់ដើមហេងវិញហ្នឹងបង្គោលទីចេញអានេះប៉ះបង្គោលទីមកប៉ះខ្នងសេឡាហើយទៅចូលលើហ្នឹងការប្រគួតអាមែនមែនបាទឥឡូវញ៉ាកណ្ដោខ្នងអត់ទៅនេះបាទខ្ញុំបញ្ចប់ការប្រគួត90នាទី
và không có trái và trong ca một cuộc hời chân phí tôi lần phí ba toát ấy có cát lang đài và phun và ấy có cát lang đài chân bàn tha thì chúng hai màu thì đài và dây luôn tới năm bốn hai màu lâu một hai màu thì đấy và phí nhận lục cùng hôn chân bàn tha rương ấy có cát lang được nông ba toát ấy và khăn viên xoay riêng có chân đôi cái niềm mà lời chào mưa dần đấy và khán giả diễn smart là hốt đau tên làm gì bà chú ní của chúng ta tên làm gì thì gọt chẳng phải em đọc đang làm gì đó và làm đau mong muốn anh hiểu mà và nó sẽ nghe dụng tin được đây là đi hình hà cao sắp một tí dạng nào cả đôi và tạo chạy mà to mà nè và xâm lạc trong đường tì bà lời đi dương khơi mà to thì mũi bằng kết và to thì tí bà vì sạc hà bà vì bộ mà hốt đau smart ở cao sắp 3 hát đôi chuyện xa đồ xíu của mình là cao sắp 3 các bạn không nuôi tiết à viện TV trong mong nghe ở các cứ nuôi ở phía tôi lồng phía em phản án nó có toàn ba lọt một chú mà ơi xin nhận thi ở lươn bà đi cái lên trở lãnh bao bà lãnh hả ní vừa dễ nè giờ các hàng bằng kịt bằng tế xin mẹ bị xa kha của kê miên ở các cho ra ơn rộng thịt đây bố đời xa ra cầm lăng qua kê nữa bà dễ tới cứ một toàn đọc nạ đồ môn của phư cho ra bà nhưng mới khơi nha toàn mua của pơ tê ta ai thà cũng lăng chất vì chả ăn những người xa ta bằng kết của phong tá nọ mục chẳng bà bị sai kha là mua của pơ tết miền này lên lươn lươn mấy cá bà lên mấy cá bà này là ca cơ ba của chẳng mùi kịp chiêu chiêu bà cũng lăng chất đồng bây tam xa mạng bà rộp chi muối bà xin chăm thiết bà hơi cái lấy đi hơi này chết xa xe rô xíp cái này chung bà xin chăm thiết bà cứ bỏ chương tới bà kết chốt bà có thể bị mặt nó luôn mà chôn bao mà ơi riêng nhân thiết có đạch và cấp đạch thì là có ô số bán và chỗ thì bà sắp đạch cái này đi bà pi xôn bà để xa ở chọc ca với cụ tê pi xôn đi bà để xa tại vị xa khá vị bộ tông đi bị bàn tạm xa màu hình bà đòi cái này cao dục phế bà lướt hai sân sắp hạt nát bà nè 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 sao ta nẹp đô chôn bà nè bà nẹp đô chôn tông đi bị bà sân sắp hạt nát nè bà cái này là ô mê đen còn lựa chương mất phốt em sắp hạt nát nè và li ba hết bà hãy crop tí pi ni ca lang đời cái là có chơi mấy lực ba một ba bạc cô tí ba mum cái anh bạc cô hãy ba đi plan một bạc non bà cái số xe lá nâng tí tầm đó nếu bà ớt xe lá lăng tư rưu mươi có ớt xe lá nâu cái lấy nâng tí cứ chăm đây là chăm tí chăm sọc rụp á vô chọc hết lông của chai bà đấy bà à lời ní mau bằng thêm đọc ra một tí đồng bông chập đào một tí bật tay chi ni hài chăng bàn thà nè bà nhóm trong bàn khi nhận con trò tiền xong hàng chẳng bây là tôi phong mít sạch bài chẳng bà sạch bài chẳng tại lâu bằng kê điện sạch điện sạch chẳng dây thà tăng vì nhóm ní máu nhóm lục cùng hôn bàn đây khơi nẹ trăm tí dương tay trồ liền ấy nhóm mà đa đa đại lượng đi park non châu và tẹt tôn nâng say cái la đấy mới tăng pi quan đọc mà bởi vậy vì và tạm đán vúa và tẹt tôn thư cá nè bà nông ba toàn nâng đại chăm tí thua mình gặp ba đó ạt ạt tiền nhóm hà nước sẽ nhóm mà chẳng dư ạt anh gì ta ta pi môn vào chẳng mấy gì bà bắt đầu nơi Amrit Latin Sabo và Amrit Latin Sabo đài thế chán Amrit Latin nước Sabo chiêng ở rộp để tiệt và nẹt chăm tí chúng cá một tuần ta mà chướng pi và tại bờ tuần pi mà chướng lượng muốn bệnh của dân vô thân cả năm muốn là nâng khử và bị chun là ăn từ lứa và nâng đà pi là ca nẹt trăm tí và dương rộp rộp bàn đấy nhom ắt khơi chân nọ trà nâng ắt hiện vậy tham về lưu từ bốn ngàn mấy giờ rồi như vậy là dương ai pha chân lót ha và dương ai tha thằng mấy cái ông tiền đấy và ai đó cũng mới lựa đại miên ba trong kiểu xe trong cờ thế này chân xe la đấy ai chia cùng nó tra vì xe mới nhẹ bom của dương ai ta xe ai chia chắc này và hai cặp cô đứng gọi ai tới bàn mười người hà cột bao đại thái máu cái cột bao số mà và đại thừa số mà là cột đi bao bị giải khá đấy và lục công hôn chạy mười tỷ mới là năm muốn đôi pi pi chẳng đã nó pi pi một tay cây chọc đập ra mười tỷ pi đòn bà mà tại lâu nít cứ cào ra mười tỷ pi pi ấy và miền tận mọt liệu với nhau bà chọc đầu mà rít đi với và rít đi hiệp sang ngon sang ngắt bàn cát nơi lơ một nhận con đồ và bình đó tại nhà nó có đây này rồi lâu nít cứ hạ sập bà ai bằng cái miền là ca chiến đấu biến ai bằng cái định miền ca chiến đấu biến bình và bánh mình mà rồi phía rồi bà mà nó sờ mà phải pram và phải pram hà sờ hà sập và hai em crop bọc cái số xí lá sờ sôn phía rồi và
បាទលោកស្រីនិងកញ្ញាជាទីមេត្រីបន្តិចទៀតការប្រកួត15នាទីពីរដងនឹងចាប់ផ្ដើមបាទហើយបាទឆ្នាំទៅ2ទល់2ដែរបាទបន្ទាប់ពីម៉ោងបន្ថែមបាទបន្ទាប់ពីម៉ោងបន្ថែមចាំមើលឆ្នាំនេះ2ទល់2ទៀតអត់ហើយបឹងកេតវិញដូរអស់4ហើយណាបាទសល់តែមួយទៀតបាទសល់មួយទៀតប៉ុន្តែក្នុងលក្ខខណ្ឌពិសេសបាទមិនដែរបាទវិសាខាវិសាខាក៏ដែរបាទមើលដូរសូមចូលរួមមើលសិនសំឡេងរបស់អ្នកទាំងអស់បាទដូរអស់ច្រើនដែរមិញមានកែសុភេងមានរដូឡាមានច្រឹងពុរដ្ឋបាទច្រឹងពុរដ្ឋបាទដូរ3នាក់សិនសុផាណាត់បាទសិនសុផាណាត់មួយទៀតបាទដូរ4នាក់បាទ4នាក់បាទសល់អាវុធចុងក្រោយម្នាក់សល់ម្នាក់ដូចគ្នាបាទតែ4នាក់នេះបដូរ3ដងហើយក៏អស់អស់ទេមែនទេបាទដូរ3ដងចាំមើលចាំដូរម្ដងទៀតប៉ុន្តែលក្ខណៈថែម៉ោងនេះហើយមានលក្ខណៈពិសេសទេកន្លែងនេះបាទឥឡូវទស្សនាការប្រកួតបន្តទៀតលេង1-1បាទ15នាទីដំបូងបាទបញ្ជូនចេញពីវិសាខាបាទលើកបឹងកេតបាទលេងវិកបកវិញឱកាសរបស់វិសាខាពងបញ្ជូនបាល់លឿនលឿនពីជ្រឹងបរតកັບ1-2ទៅមិនរួចទៀតតែយ៉ាងណាក៏នៅអ្នកខាងក្រោយបិទដែរឱកាសតែតមកក្បាលអុយយុយវិចូលទីខ្លួនឯងឬយ៉ាងម៉េចអត់អីបែងបន្តទៀតកន្លែងនេះលេងនឹងមុខទីចង្កាប់ចង្កល់ទាត់មកជើងបាល់ផ្លាតចេញបាទចាប់បាល់ទាត់ចេញពីជ្រុងទៅហើយមុតតុលាបាទជ្រុងសរុបទៅ10ជ្រុងហើយសាខាបាទលេងលឿនជាមួយនឹងកៅសុភេងឡោមបន្តទៀតចាក់បាល់ចេញបាទបាល់លេងលូតលូតចឹងគាត់ថ្នាក់ណាពិបាកមើលណាពិបាកមើលមែនទេអ្នកចាំទីក៏ពិបាកស្មានដែរបាទបាទលេងលូតមួយចឹងណាបាទហើយបាល់គ្រប់ចេញពីជ្រុងបរតបាទគេនឹងចូលតង់ទី1 15នាទីដំបូងនេះបាទឃើញថាវិសាខាដាក់សម្ពាធច្រើនដែរបង្កេតបាទលេងសម្រាប់ខ្លះទេពិបាកបាទប្រធាននេះមកនិយាយពីអ្នកចាំទីទាំងពីរនេះដូចគ្នាបាទដូចគ្នាបាទតែអ្នកចាំទីរឿជាតិហ៎បាទបាទតែមកជួយឡើងលើវិញបន្តទៀតសម្រាប់ក្រុមវិសាខាវិសាខាបាទមានឱកាសបន្តកាត់ចូលក្នុងទៅរួចទៅកន្លែងនេះអត់អីបាទបាត់បន្តិចអូចូលពីអូសវ៉ាន់មកវុតតូឡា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 កាត់ចូលមកចូលថ្នាក់ដៃបាទកីឡាករហូគុំមួយបាទនេះមើលក្រុមបង្កេតហាក់ដូចជាអស់អ្នកដែលសម្រុកហ៎ហើយមកជើងឡើងទៅលើពីហូគុំមួយហើយនេះសាយកាពីអោកាយមិនទៅតទៀតជួយមកស្លាប់ជួយបាទដូរមកលេងឃើញថានៅខាងលើថ្ងៃយើងស្វែងបាទកីឡាករបាទនៅរុនបាទនៅវិញនៅវិញគូបាទមួយទីអោភិរុនអោភិរុនកាត់ចូលក្នុងឱកាសតែកន្លែងនេះអត់ទេបិទជាប់ហើយលើកមកលើពីវិសាខាទប់បាល់បន្តិចហើយសុភេងជួយមកក្រោមមកឲ្យទៅរីកាន់តាប៊ីនបាទរីកាន់ថាពីក្តីកែសុភេងក្តីក៏អតីតកីឡាករខ្ញុំវិញខ្លះដែរតែមួយទីពីសមាគមនៅខាងជើងរីកាន់ថាពីមកជើងមេបាទខ្ញុំយល់កីឡាករអតីតក្លឹបផ្សេងៗមកច្រើនមកដុំគ្នានៅបាទណាបាទបាទផ្ទៃក្រោនមកបាទបាទឥឡូវលេងមួយបន្តទៀតពីអ្នកចាំទីកែសុភេងតែសុខឡាប្រជុំបាល់មកកណ្ដាលបន្តិចតែបែងទីអ្នកខែមិនបានល្អបាល់នេះចេញទៅហើយឥឡូវមកពីអ្នក3នាទីហើយបាទបាល់នេះបើសិនជាដល់11ម៉ែត្រមួយជាន់ទឹកគេថាខែណានេះ50 50ទៅគ្រូហ៊ុនអត់ហ៊ានថាបាទបើជុំគ្រូគិតចឹងដល់សារអ្នកចាំទីវាសត្វតាសត្វនេះលំដាប់ពីវាទេណាគាត់សត្វតាលំដាប់ទៅជាមួយបាទជើងឡើងទៅលើទៀតពីហុលកំហុយថាអ្នកណាមេបានល្អជាងគឺអ្នកហ្នឹងបាទចេះក្តោបអាកាសហ្នឹងបាទវ៉ាងណូវីនហើយវ៉ៃវីទៅមិនរួចទេបាទជើងតែ
ឥឡូវនេះគឺវិបត្តិខ្សែប្រយុទ្ធបាទសម្រាប់បងយើងឥឡូវអស់ទៅបន្តអធិប្បាយសម្រាប់ក្រុមវិសាខាវិសាខាអស់ទៅរួចទេកន្លែងនេះចូលក្នុងប្រអប់ឬអត់អត់អីទេកឹបបានវិញពីបឹងកេតហែមសុផាន់ណាហែមសុផាន់ណាទៅរួចទេអស់កន្លែងនេះបាទអត់រួចទៀតឥឡូវបានជុំជើងវិសាខាវិញដែរជួយមកធារីចាំថាទៀតធារីជួយមកឲ្យសម្បត្តិសម្បត្តិអង្គសវណ្ណនៅទីនេះអត់ជួយមកអង្គសវណ្ណទេទៅជួយមកក្រោយសិនមកឲ្យអង្គសវណ្ណទៅរួចមានជំរឿឲ្យធារីចាំថាវិញចាំថាវិញឆេងមេងឆ្វេងឆេងមេងលេងដល់ប្រយ័ត្នប្រយែងមួយមួយដល់បងទាំង2ជុំទាំង2បាទតែគាត់ថាវិសាខាហ៊ានលូបន្តិចបាទចូលជ្រៅនេះណាបាទអង្គសវណ្ណអង្គសវណ្ណបំផ្លោងបាល់ឡើងទៅហើយបាទតែមកក្បាលកន្លែងនេះអាចនឹងចូលចូលអត់ទេអូហូយខ្សែការពាររត់ពាន់បដូរល្អមែនតើបាទរហូតដល់2នាក់បាទបុកគ្នាឯងនៅក្នុងបាទវិសងមមុខទៅហើយលើកល្អមែនតើអង្គសវណ្ណហើយអ្នកដែលតែនេះណែមុនហៀងបាទបាទអត់បាទអត់ចូលបាទបាទមើលមុខមើលដូចចូលទេមើលចូលបាទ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 សុខចិត្តស្ងាត់ចង្អល់ពីរអ្នកបុកគ្នាអែមផាន់ណាអឺសៅរៃហ្វីបាទបាទជាមួយនឹងហើយចេះមិនយ៉ាងម៉េចហើយទេសិនណាវ៉ាសិនណាវ៉ាបាទតែគេខនជ្រុងរបស់វិសាខាឡើង11បាទបាយ78បាទបាទថ្ងៃនេះអ្នកគ្រូធ្វើការងារធ្ងន់បន្តិចបាទអ្នកគ្រូប្រាក់លីនជួយនឹងក្រុមការងារបាទជាសេះគឺបាទបង្កេតវិសាធម្មតាថាបែកកង់បែកកង់ស្គមថាអាចបន្តការប្រកួតបានបាទអូយបងប្អូននេះនៅតែហូសបាយរីករាយមែនទែនបាទនេះមានអ្នកគ្រប់គ្រងវិសាខាដូចជាលាយគ្នាបាទហើយអ្នកគ្រប់គ្រងនៅទេបាទចម្រោះកដាលបាទកដាលមានកដាលបាទថាអ្នកគ្រប់គ្រងក្នុង background ក៏អាចកដាលដែរព្រោះគាត់បាទ background គាត់មើលដែរបាទលោកគ្រូហៅវិជាពិបាកចិត្តដល់នឹងមិនគាត់ថាមិនគួរសោះចុងម៉ោងគាត់ទៅហៅមាត់ខ្ញុំមកចូលសលេងទេអត់វាអត់គួរមែនទេលើកទី1ហែកែវសុខសាលាគេឡើងទៅគេចិត្តនិយាយរួមដល់លើកដល់បាល់នោះហើយអត់មានគ្រប់គេច្រៃព្រមជ្រេរបាទសំណាងមានអីចឹងគាត់ថាអារឿង free kick នេះហើយឆេងវិញលើកមកត្រង់ទៀតហ៎បាទលើកមកគឺមកបកគោលទី2ហ្នឹងមកបកគោលទី2ហើយឡងចាំគាត់ឆេងវិញទៅគាត់លើកមកសុទ្ធមកហើយបើយើងនិយាយលេងថាលើកដូចគុំហ្នឹងណាបាទបាទមកទៀតកន្លែងនេះអូយអូយបាទមកមក3ទៅលំពីឲ្យបាទតែសាទៅល្អមែនទេកន្លែងនេះអស់ទួបាទវិសាខាបាទកៅស្ពេងបាទគ្រប់ជាគ្រប់ពេជ្រហើយបាទដូរចូលទៅអាស៊ីផងតែតផងបៃមិញបាទអូបាទបើគេបាក់ណាដល់មកមើលទៅបាទបាន់តែតតលបញ្ឈរទីណាអីបាននិយាយអញ្ចឹងដោយសារថាយើងអស់កម្លាំងពេលាក៏របួសច្រើនអេបាទមិនធម្មតាមែនបាទអាលើកបាល់គាត់អាលើកបាល់សេតភីហ្នឹងបាទស៊ីពីរគ្រាប់បាទទេបាទសេតពីរព្រីគីកមកគ្រាប់អានេះមែនសុភេងលើកមកអូបាទអ្នកគេអ្នកតែណាអាសុភេងអ្នកលើកអ្នកតែដូចយកឃើញយ៉ាងណាមានរីកានថាប៊ីនអីបាទឃើញដុល្លារឃើញចាប់ដល់ដុល្លារខ្ញុំនៅថាដុល្លារដែរបាទធេរីបាទទីបំផុតធ្វើបានបាទ3បាទទល់នឹង2អីយយនេះលើកំណត់ត្រាឆ្នាំមុនហើយនេះណែបើសិនជាវិសាខាគេឈ្នះណាមុនដំបូងបឹងកេតនាំមុខយើងថាបើសិនបឹងកេតឥឡូវវិសាខានាំមុខយើងថាបើសិនវិសាខាទៅបាទនេះចឹងតែហ្នឹងត្រូវហើយបាទឲ្យទៅនិយាយ exact ឲ្យប្រកាសមិនកើបើបាល់បលនេះបាទនិយាយបើសិនហើយធ្វើមិនឥឡូវបើសិនគឺមានន័យថាវិសាខាគេលើកពាន3ដងជាប់គ្នាអីមិនមានក្រុមណាលើកពាន3ដងទេហើយតាមកំណត់ត្រាបាទស្មើ3ដងជាមួយនឹងបាទការពីជាតិបាទកោនយុគលខេមរៈភូមិន្ទហើយចាញ់ប្រខណ្ឌរីស្វាយរៀងម្ដងណាឥឡូវយើងមកទស្សនាការប្រកួតនេះវិញបាទការប្រកួតមិនទាន់ចប់ទេបាទនិយាយកណីបើសិនអេឥឡូវតោះអាមួយញ៉ាកដាលគេលេងទុកចូលទីលោកហើយ
បាទវុទ្ធលាអាយ៉ាបាទនេះហើយថាបាល់ទាត់ស្អីស្អីក៏មើលមិនឃើញនៅសល់5វិនាទីក៏កំអាលអបាទខ្ញុំថ្ងៃនេះពីអ្នកលោកកងហ៊ួនដល់តាគ្រូខ្មែរបាទគ្រូខ្មែរពួកពីគូឲ្យឡើងខែម៉ោងទៀតហើយបាទបាទលឿនលឿនពីបឹងកេតពីម្ដងអីយ៉ាបាទវិសាខានៅមុខឥឡូវនេះបឹងកេតកំពុងតែរត់ទំនុកសិនតាតែគួរស្ដាយបាទអត់ម៉ាត់រុនអត់សៀងអន្ធាបាទខ្លីៗមកខាងក្រោមបាទថ្ងៃនេះអ្នកដែលមិនថមថយមានសែតរុស៊ីពេលគឺពេញបុបបាទនិយាយពីលេងរត់ផងអីផងបាក់ឡែននេះបាទញ៉ាក់ដាល់ពីនៃទៅហើយសៅ Wi-Fi បាទកាតលឿងមួយទៀតបាទកាតលឿងបាទ5នៅក្នុងការប្រកួតនេះវិសាខាបាន3កាតបាទលើទស្សនាការប្រកួតបន្តទៀតបាទឃើញថា100នាទីហើយ5នាទីទៀតនេះការប្រកួតនឹងចប់តាមទី1ក្នុងម៉ោងបន្ថែមបាទឥឡូវនេះបាល់លើចេញបាល់ជាអ្នកលើបាល់ free kick បាទសៅរៃហ្វីបាទហើយហ្វីលើកល្អមែនដែរហើយតែទីខ្សែការពាររបស់ក្រុមវីសាខាមិនមកជឿពីថ្ងៃតែបាល់ប៉ះដៃឬអីអត់ទេអញ្ញាក៏ដើរលេងបន្តទៀតបាទដុល្លារបាទជួយមកក្រោមបាទបាល់នេះផ្លាតមកលើបន្តិចស៊ូតណាវ៉ាគឺណាវ៉ាកំពុងតែបញ្ជូនបាល់ចេញទៅលេងបាល់វែងវែងអញ្ចឹងមកវាមានឱកាសក្នុងការលុកចូលតំបន់ប្រយុទ្ធណាហើយតម្លាក់មួយសិនមួយមួយបន្តទៀតបាទអត់ទាន់ដាក់ឡើយទេបើសំអាតតង់ទៀតហើយថែមសុផាណាតបាទលើកបាល់ឡើងទៅលើតែគ្មានអ្នកនៅខាងលើថែមនេះទេបាទអ្នកចាំទីគាត់បាត់ទៅណាបាទលោកប៉ះខាងវិសាខាមិនមិញបាទអីយ៉ាវិសាខាទីសុវណ្ណចាប់ដើមល្មួលវិញម្ដងបាទដូចជាថាធម្មតាទេបាទក្រុមណាមួយមុខអញ្ចឹងទេបាទហើយចាំបានរៀលហើយមេសិទ្ធីលើកមុននោះឃើញនេះបាទមេសិទ្ធីនោះមុខបាទដល់មករៀលលើកពៀនបាទកន្លែងនេះលោកកោហូកន្លែងនេះមានតែលកអើយតាសមោបានតើអើយបាទបីទៅលោកបីលោកមែនទេនេះជាការលើករបស់វង្សដាវីនបាទអាស៊ីអេមិនចេះបាទមិនចេះថ្ងៃនេះមិនចេះអេបាទអានេះម៉ាត់រុនកំពុងតែនិយាយថាម៉ាត់រុននេះគឺអត់មានផងបាទអត់មានបាននៅរត់នៅលឿនហ្នឹងគឺឆ្លាក់អើយបាទអូយអានោះអាកឡាកតែសាប់នេះតាហឺអីបាទអាគួយហ៎បាទចឹងមិនថាបាទទាត់នេះបង្កេតស៊ីបាល់សេតភីវិញស៊ីសេតភីវិញណាវិសាខាមិនចេះស៊ីសេតភីបង្កេតមិនចេះស៊ីសេតភីហ៎នេះនេះដាវីនលើកមកអូយឆ្ងាញ់បាទរមឺអ្នកតែតមិនឃើញទេមិញព្រាវឯងស្រែកសិនណាបាទអឺអោបរុនបាទអោបរុនតែទឹកដូរចូលបាទសិតតែអ្នកដូរចូលថ្ងៃនេះបាទកៅសុភីនឹងដូរចូលអាស៊ីផងហើយធាទីនោះក៏តែតចូលសិនសុផាណាតនោះក៏តែតចូលអាទាត់ចូលមិនតែតចូលទេអញ្ចឹង3ទៅលង3ត្រូវនាទីទី103នេះអេក្តៅមិនសិនទេនេះលោកគង្គហ៊ុនប្រហែលជាអើបាទប៉ណ្ណឹងហើយរៀងវើលវិញហើយហ៎វាមានញាប់មានវើលទៀតហ៎បាទបាទទស្សនាការប្រកួតបន្តទៀតបាទវិសាខាចាប់ដើមរកបាទទំនប់ដើម្បីធ្វើយ៉ាងណាបាទព្រោះថាប្របាដែរមិនចង់លើកពៀនក្រោយឬក៏មិនចង់ដល់វាកាត់សេចក្តី11ម៉ែត្រទេឥឡូវនេះឱកាសយកថ្មីបន្តទៀតចូលឬអត់ទេបាទកាប់មកវិញសិនបាទនៅមុខទីគាត់មកជួយចូលចូលកៅសុភេងកៅសុភេងធ្វើបានសម្រេចបាទទីបំផុតកីឡាកររូបនេះ
គាត់ធ្វើបានសម្រាប់គ្របនំមុខវិញចុងតង់ទី1នេះមកបន្ថែមគាត់បានមួយនាទីហ្មងគាត់បានមួយនាទីហ្មងហើយចង្កាប់ចង្កឹលមុខទីហ្នឹងអីក៏សបាយស្រែកមកហ្នឹងដាក់វាលាមួយលោកគងហ្នឹងស្រែកចុះទីដែរកីឡាករបាទព្រោះថាអឺបាទជឿជាក់ថាមិនចង់លេងដល់បាល់កាត់សេចក្តីដល់មួយម៉ែត្រទេបាល់អស់មុំហ្នឹងបាទនេះនោះអស់មុំបាល់វិញគ្រប់មួយនេះបាទនេះឥឡូវទៅស្រ័យរូបភាពបាក់និយាយបាទតែតលាក់ប៊ីមានកន្លែងនេះប៊ីគ្រាប់បាល់កន្លែងនេះមួយទៅហើយខកពេងមិញបាទអញ្ចឹងប៉ុន្តែកន្លែងនេះបាទហេតុអីបាក់ខ្សែបាទមើលអស់សឹងតែអស់មុំបលីងហើយបាទអត់ទាន់បានមួយនាទីណាមិញបាទឥឡូវនេះនេះបាទគាត់នេះគឺច្បាស់ណាបាទកន្លែងនឹងតែម្ដងបាទកែវសុខពេងទីនេះវាយបកបានមុំមុខមួយគ្រាប់វិញទីណាបាទឡើង6គ្រាប់ស្មើស៊ីងធាបាទបាទបាទឥឡូវនេះយ៉ាងមិនហើយទស្សនាការប្រកួតបន្តទៀតបាទថែមតែមួយនាទីទេក្នុង15នាទីដំបូងអង្គការជំនួយបន្តទៀតអូចូលដែរបាទរៀនទៅយកអត់ទៅទេបាទបាល់កំពុងគ្រប់គ្រងដោយវិសាខាវិសាខាបញ្ជូនបាល់មកបាល់កំពុងស្ថិតនៅអោបរុនកັບឆ្វេងបន្តិចអែមសុផាណាបាទអែមបញ្ជូនឲ្យអែមសុផាណាវិញបាទពីអង្គការវិញបាទគាត់មកជើងឡើងទៅលើបន្តទៀតបែបតម្លាក់មួយសិនបាល់នេះនៅជាប់កីឡាកររបស់បឹងកេតបញ្ជូនទៅកណ្ដាលបន្តិចបញ្ជូនចេញពីជាវិស្លីមកស្លាបស្ដាំលេងមួយមួយបន្តទៀតកន្លែងនេះមានអ្នកទៅថែមទេអត់ទេគាត់មកក្រោយវិញសិនបាទអាចតាមស្មើវិញឬអត់ឯសមតង់ទៀតបាទកន្លែងនេះបោយកអញ្ញាកដាលជីសាមឌីហើយកាត់លេងមួយទៅកីឡាកររបស់បឹងកេតបាទអែមសុផាណាគាត់ក៏មួយកាតហើយយកឲ្យជួតចឹងហើយតែប៉ារីតិចនេះដែរនេះអូយលោកជឿទៅអត់ក្រោមប្រអប់ជឿមិនទេឥឡូវបាល់គាត់ទីបាទបោះក្រុមវិសាខាបាទកីឡាករបាទសុំកោសសារចំពោះការសកម្មប្រឹងប្រែងកីឡាករទាំងទីច្រើនហើយអត់មកចេះចាប់តាំងពីមួយខាងមកបន្ថែម15នាទីបាទនៅសល់15នាទីទៀតបងប្អូនអើយបាទខ្ញុំដាច់ដាយហើយកុំប្រឹងប្រែងអើយបាទនេះបាទនេះបានសាហាវបាទបាទ3ទល់នឹង4បាទសម្រាប់សម្រួលសរសៃបាន2 3នាទីចូលទៀតហើយបាទបាទអញ្ចឹងតិចអាចថាម៉ោងធម្មតា2ស្មើដល់ម៉ោងថែមនេះ2ស្មើទៀតអូនេះគាត់អាចទេណាបាទលោកស្រីនេះញ៉ាយទីមេត្រីបាទឃើញថាការប្រកួតបាទកាន់តែតានតឹងឥឡូវទស្សនារូបភាពឱកាសរបស់ក្រុមវិសាខាបាទតែបញ្ចូលទីកន្លែងនេះពីធេរីចន្ទាបៀនក្របបាល់នាំមុខ3-2បាទតែតបានល្អមែនទែនធេរីចន្ទាបៀនបាទហើយក្រោយមកក៏ក្រុមបឹងកេតតាមស្មើវិញដែរពីបាល់សិតភីលើកចេញពីជ្រុងរបស់វ៉ាងដាវីនបាទដាវីនហើយអោភិរុនក៏តែបញ្ចូលទីបានសម្រេចឆ្លើយតបទៅនឹងការតែតរបស់ធូរីយ៉ាន់ថាប៊ីនដែរបាទបាទ3ស្មើភាពរីករាយរបស់អ្នកគ្រប់គ្រងបឹងកេតតែមួយផ្លែតទេបាទមួយផ្លែតបងប្អូនមិនដល់មួយនាទីផងគ្រាន់តែកែវិសាខាតាមស្មើវិញដល់កន្លែងនេះនេះកែវសុខភីរត់តាត់ជុំតាមកន្លែងហ្នឹង104នាទី104បាទនេះបាទជើងឆ្វេង103ហើយ104បាទបាទនេះសុកភេងសុកភេងរត់មករត់ចំកន្លែងហ្នឹងតម្លាក់ឲ្យប៊ុនហៀងប៊ុនហៀងអត់តន្តនាឆ្ងាយនេះមកញែកកន្លែងហ្នឹងបាទឥឡូវតង់ទី2ក្រុមទាំង2កំពុងតែធ្វើការថែម15នាទីចុងក្រោយបាទការប្រកួតនៅក្នុងវគ្គបន្ថែមនេះសំសង15នាទីចុងក្រោយនេះហើយណាបងប្អូនវគ្គបេដុងនៃក្រុមទាំង2ថ្នាក់ដឹកនាំកីឡាករអ្នកគ្រប់គ្រងកំពុងតែលោតបណ្ដាបណ្ដាហើយបាទកែបាល់ចេញពីខាងបឹងកេតវិញម្ដងរឹកមុនហៀងឯនេះគឺពេញបឹកតែម្ដងបាទ90នាទីការប្រកួតចាប់ផ្ដើម15នាទីបាទមាត់រុនរុនថ្ងៃនេះស៊ីស្បាន1អា15នាទីចុងក្រោយយ៉ាងណាដែរកែវសុភេងធីរីចន្ទាប៊ីនកែវសុសិលានិងសិនសុផាណាត់បាទសៀងកន្ធាពីរគ្រាប់នឹងអោពីរុនមួយគ្រាប់អញ្ចឹង4គ្រាប់របស់វិសាខាគឺរបានកីឡាករផ្សេងផ្សេងគ្នាបាទតែតលាក់តិចកន្លែងនេះតែធ្វើអត់តនាឆ្ងាយបាទរត់ទៅបដូរហើយក៏ញិចបោះឲ្យបន្តិចញិចខ្លីៗលាក់មកខាងក្រោយឲ្យបាទគីមហ៊ុយបាទគីមហ៊ុយបំផ្លោមួយជើងឡើងទៅខាងលើបាទដាវីន
và ba trên cầu cục tu ban được hàng vị xa khà và nó sau đập ram thì tì trong cày tiết vài chữ buồn đập thì tì trong cày tiết bao phun á màu và thêm đập ram thì tì bị đong toàn bịch nè và toàn chính hai co cục tu ban được hàng bị sa kha tiền mượn bằng kia ai tam smart ở đấy và tam smart tình nia trở nên thà cắt dịch đây á và cái này tì à và cục tu úc sơ văn có bao vi sa kha và trụ chất hỏi tao việc đại phật và chăn nam đôi chăn nam môn đến chăn nam đi cứ sợ là thèm và cả chăn nam mùi tiết ở thèm đi vì cô cả nóng có vì sao hai chú nhẹ đấy thì này gặp vừa việc đại phật á thì còn thầy và tăng một trái bằng phao một chương lăng tôi thằng lư và thằng ná và bật trên cho lăng và buôn cái này đi ngà cái đào thì này bà bán được hàng băng kết và free kick win đó lại đi và đón tiền thái và băng đào vinh chỉ nè rạp rồi đào vinh chỉ nè assist ban một crop rồi thế này đi và set thi tiền đấy và set thi tiền đấy ở đây hiện cứ set thi ba số máy từng nước ní cứ ở đâu ban set thi nữa trong bàn tìm hiểu chúng ta được khán định xoay riêng một lý của phút như này khi sẽ thích chiên được khán định xoay riêng thì rồi bàn thì chỉ chiên đọc rõ vậy lập ra Darwin giang na cái này đi và cùng tại mùi chạm mùi mùi chạm mùi Darwin Darwin này lượt Darwin toàn vừa tâm năng cái này đừng là mùi chứ này nhớ nè con đông lại nước mày toa trăm mà nữa và lại này là mới mới nè nè cái lọ bên này toa tự peo trăm mà nữa con lọ khố này mấy nhỉ ba và giờ này cái đôi set pi vào đó liền và trung lực thì buôn rồi bọc băng kết mấy nhóm riêng lại nhà chỗ rồi đó màu đạch mình gọi lục cung quân và ta Darwin Darwin lực tâm của cô tim mũi à toàn tân à thì set phim đoan tiệt và pram lực trung pram lực và set set tôi châu được mấy mực và dạ được cùng hôn tha ao hết à còn đẹp tha đi không như vậy tha đi tôi thật ba chơi chơi bấm ba số má này và Darwin Darwin và set ban đoan tiệt off to ha Darwin rồi lực tâm hàng trời à dạng này đôi sao đọc tí trong trời bóng ô na sao đọc tí trong trời à đã ăn ban mứ ăn ban tô sơn á nằm coi và nên phải nằm đang tiệt đạp ăn kia cho ăn kia trái này đọc cái tí trong coi cho mứ ta bà sân kia bị sa kha bà nâu của to nó một tiết sa kha lấy tiền bị sa kha tập tu ban của nó tra tham ấy nó không tiền sầm đấy kẹt mà ha sơn nào vào đây đây chưa hình dạng cái bà sân kia smile kia tiền đo cá à toát bao penalty cắt thì cái đấy và kéo sốt xe lá bông phong mùi chương bà tết nhà trên vĩnh ôi bà vua chương cái này nhạc đào thầy khi sao mà đi lẹ thôi cõi sân mặt nó run tam đinh sẽ là một phòng một chương lãng thăng lư và tăng một chai một phần một luôn một chung lại đi à toàn trên cái này đi kéo dục hình ba chú trên cầm ơi tôi khẳng một tuần à kéo dục hình nghe này cứ rô ban và một trọc trong một sân kia smile kia rô ban smile kia mùi nâng xuyên nhắn thiết Come on!
បាទប៉ែលប៉ែលនៅកន្លែងជ្រុងតន្តនាឆ្ងាយកន្លែងនេះស្លេសេនបញ្ជូនមកខាងក្រោយសិនបាទខ្លីៗសាវៃហ្វីបំផ្លោមួយជើងឡើងខាងលើអីយ៉ាម៉ាត់រុនបាទតម្លាក់មកក្រោយហើយកន្លែងនេះមានឱកាសហើយបាទអូយបាទអត់យល់ចិត្តគ្នាអត់មានអរុបកាត់ទៅបាទបោះទៅវេសលីបញ្ជូនទៅដូចបញ្ជូនឲ្យសេឡាអ្នកចាប់បាទ9នាទីចុងក្រោយបាទបាល់ទាត់ស្អីក៏មានស្អីក៏មានបាទពេលខ្លះក្រុមគ្រប់គ្រងបាល់ច្រើនហ្នឹងគឺមិនប្រកាសតែឈ្នះដែលក្រុម counter attack ក្រុមវិបកទេហើយក្រុមបកែវិបកក៏មិនប្រកាសថាឈ្នះក្រុមដែលបកែគ្រប់គ្រងបាល់ច្រើនដែរនៅ Champion League នៅអីហ្នឹងក៏មានកំណត់ត្រាពីក្រៅដូចគ្នាដែរជាពិសេសចុងចុងម៉ោង9:00អី Manchester United មិនសល់2នាទីចុងក្រោយរាប់អាន2គ្រាប់មានបាទដោយកាលឆ្នាំ2019អីគេហ្នឹងស្ទើរតែកាលនោះ Spurs ណាបាទនៅសល់តែ2-3 នាទីចុងក្រោយបាទឃើញណាបាទ Spurs តាដឹកនាំរបស់លោក Pochettino ស៊ី3-2ឡើងទៅខណ្ឌវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ឡើងវគ្គផ្ដាច់ព្រាត់ខាងហ្នឹងអញ្ចឹងថាស្អីស្អីក៏វាពិបាកណាបាល់ទាត់តលចប់ក្នុងបច្ចេកជ្រែកមកបានសុបាយអត់ទេអត់សុបាយទេបាទឥឡូវអញ្ចឹងនេះអត់មានសុបាយបន្តិចទេបាទខាងបង្កេតអូខាងអ្នកគាំទ្របង្កេតនេះហូខាងនេះវិញនេះបាទបងប្អូនអ្នកគាំទ្រនៅវេទិកាឆ្កាត់ងុំលូវ៉ារីគង់តែសុបាយដាវីនកំពុងតែយកបាល់គប់ទូបាទបដូរចូលក៏អាស៊ីស្បានមកគ្រាប់ដែរបាទម្ដងទៀតបាទគប់ទូពីបង្កេតលេងលឿនលឿនក្រែងលោបាន3-3បាទ3-3 50-50ដែរ4-9បាទអ่ะ4-9អេបាទដល់ហើយ3-4អាឡូ3-4បាទគប់ទូម្ដងទៀតពីដាវីនលេខ្លីអាយ៉ាកន្លែងនេះយ៉ាងណាបានទៅវិសាខាម្ដងបាទ7នាទីចុងក្រោយធ្វើបានអត់បង្កេតបាទបើធ្វើអត់បានទេវិសាខាអ្នកលើកពានមានតែប៉ុណ្្នឹងឯងហើយកាលជាក្រុមដំបូងគេដែលលើកពាន3ឆ្នាំជាប់គ្នារដឹកបាទឆ្នាំជាប់គ្នារដឹកទៀតបាទឥឡូវនេះបច្ចេកអូយបាទទម្លាក់មកខាងក្រោយបាទលេងវ៉ាន់ធូនៅល្អបានទៀតបាទមុតដុល្លារបាទកម្លាំងពេញអាចចេញពីវិសាខាមករយៈហើយក៏មកចូលរួមវិញនេះក៏កាន់តែល្អហើយវិបកពីបង្កេតអូបញ្ចូលហេរុនស្លេសេនបាទបញ្ជូនចូលក្នុងអីយ៉ាកន្លែងនេះឱកាសទេអត់តន្តនាឆ្ងាយអារ៉ូស៊ីបថ្ងៃនេះពេញកំហឹងហើយរ៉ូស៊ីបមករត់ដូចគ្នាបាទបាទបាត់រុនអីយ៉ាអត់តន្តនាឆ្ងាយទេកន្លែងនេះជាប់នឹងបឹងគេតដែលតម្លាក់ឲ្យបន្តិចកន្លែងនេះចំណេញហើយញាក់មួយញាក់ពីរអូចូលខាងក្នុងបាល់ចេញក្រៅបានបាល់ជ្រុងយ៉ាជ្រុងលើកទី6បាទចុងក្រោយនេះគឺមានឱកាសក្នុងការតបបាល់ជ្រុងបាទ go go នេះបាទលើកលោកគ្រូគីមផាក់ដីដល់5នាទីកាលឿនបាទ5នាទីនោះហេតុអីបាទកាលឿនគ្រូគីមហួយប្រញាប់ទៅម៉េចបាទកាលឿនបាទកាតទី7ថ្ងៃនេះអត់ទាន់មានក្រហមទេហើយគីមហួយចុះតម្លាក់មកក្រោមវិញហើយបាទទស្សនាការប្រកួតបន្តទៀតលើកចូលមកខ្សែការពាររបស់វិសាខាអាតតចេញលេសេនបញ្ជូនមកឆ្វេងឆ្វេង
ឱកាសយុទ្ធមីទៅរួចអត់ខ្លៃនេះស្លាយអញ្ញាកណ្ដាលឲ្យបាល់ហ្វ្រីឃីងវ៉ាងដាវីនលេងលឿនវិញបាទបាទវ៉ាងដាវីនបាល់ហ្វ្រីឃីងខ្លៃនេះអាចមានគ្រាប់បាល់កើតឡើងដែរឬទេសម្រាប់នាទី17 18នេះបាទ110 10 50ទុយណាបាទ116 117នេះបាទយ៉ាងណាកុំប្រៀបផ្នែកព្រឹត្តដែលកំពុងតាមដានទស្សនាបាទអរគុណហើយបាទដែលតាមដានទស្សនាតាំងពីធម្មតារហូតដល់ម៉ោងខែនេះនេះគឺអ្នកគ្រប់គ្រងអង្គការទៅហើយតែមួយក្បាលទៅអត់រួចទេបាទអង្គការរបស់ក្រមវិសាខាលេងលឿនលឿនវត្តុលាកំឡុងថ្មីលឿនណាស់តែទៅមិនរួចទៀតកាត់ចូលវិញម្ដងតែមួយក្បាលផុតទៀតបាទឃើញថាចូលលេងចុះហើយបាទឱកាសយុវ័យបន្តលេងមួយមួយបាទចេញមកហើយបាទគប់របស់ក្រុមបឹងកេតបីបណ្ដាហើយប្រសិនបើអត់តាមស្មារតីបាទគណៈដឹកការប្រគួតនៅសល់តែមិនដល់2នាទីទីនេះហើយទៅទៅមកបន្ថែម15នាទីពីរដងខែមចុងតង់នេះមិនច្រើនទេច្រើនអស់ហើយ2នាទីបាទឥឡូវនេះបាល់ត្រូវជិះពីកៅសុខសាលាបាទបាល់នេះយើងអាចនិយាយថាដែលធ្វើឲ្យបាល់មានការប្រគួតបន្តគឺកៅសុខសាលាជាអ្នកបាទរករស្មារតីបាទតែតលាតែបាល់មិនចំនោះទេបាទលើនេះកំពុងគ្រប់គ្រងដោយបឹងកេតវិញតើបាទផ្លោងឡើងទៅលើຕົកបាល់បន្តិចគាត់តែជើងបាទឥឡូវនេះចាប់ដាក់គាត់ចោលហើយវាសង្ហាបាទគាត់ថានៅសល់តែប្រហែលវិនាទីតែប៉ុណ្ណោះបាទសំខាន់ងំមុខ2-0ហើយតាមស្មារតីស្មារតីវិជារឿងមួយដែលមិនសប្បាយចិត្តប៉ុន្មានដែរទេបាទបាទសម្រាប់គណៈនឹងមកក្លឹបអ្នកគ្រប់គ្រងក្លឹបគ្រូវឹកកីឡាករណាតែយ៉ាងណាត្រូវទូស្គាល់ការពិតបាទតផលគឺអញ្ចឹងបាទហើយស្គៀនវិញដាក់ចិត្តអូនបាទព្រោះកីឡាគឺបាទសោលឿនជាងបាទបើនិយាយក្នុងក្រោយក៏ប្រយ័ត្នដែរបាទលឿនជាងល្អជាងបាទហើយសំខាន់ដោយសារតែដឹងគេអាចចុងម៉ោងហ្នឹងវងគេអត់ព្រមលេងរៀងស៊ីម៉ោងបុកទៅបុកមកវិញហ្នឹងវាចង់ឈ្នះវាខ្លួនច្រើនទៀតមកលេងកាទៅរួចទៀតកន្លែងនេះវុតតូឡាបាទស្លាយឌូលឥឡូវនេះបាល់គប់បើចេញពីបឹងគេអរិឲ្យខាងវិសាខាបាទចឹងតែថាយទៅគេលាបាទតែគេអត់ទីណាបើមិនមិនឃើញថាចិត្តចង់មកទៅហើយនេះបាទបាទមានន័យថាសម្រាប់បាល់នេះគឺបាល់ចប់លំអញ្ចឹងបាទតែព្រោះថារឿងនេះកើតឡើងអញ្ចឹងវាអាចមានម្ដងទៀតឬអត់ប៉ុណ្ណឹងបាទបាទឥឡូវនេះទីចុងក្រោយឱកាសរបស់ក្រុមវិសាខាកំពុងគ្រប់គ្រងបាល់40ភេគាត់បំផាស់ជើងដើម្បីបានបាល់ចំណេញបាទគុកទេនេះបាទបើសិនជាវិសាខាលើកពីនេះជាលើកទីដែលគេលើកពីនៅក្នុងទឹកដីភ្នំពេញចាស់បាទអាថែម2នាទីចុងក្រោយបាទអត់លើកទេបាទបាទ2នាទីចាំមើលបឹងកេតស្មើអត់បងប្អូនកន្លែងនេះបាទព្យាយាម2នាទី100% អាយ៉ាវុតដុល្លារអាវុតដុល្លារមួយនេះគឺទាញកម្លាំងអស់ច្រើនបាទបំផ្លោងមួយជើងទៅកន្លែងនេះផុតយ៉ាងណាអត់ផុតទេបាទបំផ្លោងមួយជើងកន្លែងនេះគឺយ៉ាងណាបាទថ្ងៃនោះបាទគប់ទូលេលឿនបាទគប់ទូម្ដងទៀតពីបឹងកេតកំពុងតែរន្ធើនវ៉ាងដាវីនអូចូលក្នុងបានទេកន្លែងនេះបាទតាត់ផ្ដាច់អត់តាត់ផ្ដាច់បា
គាត់មកជើងដាវីនបាទចិត្តផ្លុំកចាយហើយបងប្អូនតាមមានអ្នកសើចអ្នកយំពីរឿងធម្មតាបាទនៅសល់តែមកកចាយនេះទេបាទនេះមកជុំនេះទៅមកកចាយនេះបាទហើយសល់តែមកជុំនេះបើសិនជាមានឱកាសបាទនៅសល់ម្ដងទៀតបាទ40នៅសល់តែ20វិនាទីញ៉ាកដាលមើលមកគាត់ញ៉ាកដាលគាត់ឃើញនេះប៉ុន្តែអាយយ៉ូអត់ទេបាទចំប្លង់វិញបាទតែទៅចំមនុស្សវិញអើញ៉ាកដាលមើលមកអធិរាជធិរថាអញ្ញាកដាលមើលមកបាទអញ្ចឹងកាលទៅវិញមកទៀតហើយបាទមិនចឹងបាទថាបាទនេះបាទអោភិរុនបញ្ជូនទៅអូយបាទផាន់ណាបាទតែទៅល្អដែរតែអត់នេះបាទចប់ការប្រកួតទៅហើយទីបំផុតសាខាទីធ្វើបានកំណត់ត្រាដល់ពិសេសមួយគឺឈ្នះជើងឯកទៀនសម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនបាទ3ឆ្នាំជាប់គ្នាមិនទាន់មានក្រុមណាដូចក្រុមនេះទេហើយតាមកំណត់ត្រាតើតើប្រខណ្ឌរាជស្វាយរៀង4ដងកងយុទ្ធពលខេមរៈភូមិន3ដងហើយសាខាក៏3ដងដូចគ្នាដែរបាទលោកស្រីនឹងញ៉ាយជាទីមេត្រីបាទនេះឃើញថាអឺ90នាទីយើងឃើញអឺប្រិមិត្តភាកច្រើនគឺថាបង្កេតប៉ុន្តែអ្វីអ្វីគឺមានកើតឡើងនៅចុងមកបាទអញ្ចឹងរហូតដល់ការប្រកួតបានខែ15នាទីពីបងបាទលោកស្រីនឹងញ៉ាយទីមេត្រីពេលនេះសូមសម្រាប់បន្តិចសិនបន្តិចទៀតយើងជួបគ្នានៅវគ្គចែកពានទៅដល់ជ័យលេខ2លេខ1លេខ2លេខ3ពេលនេះសូមសម្រាប់បន្តិចសិនការបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យនឹងការរស់នៅជាមួយ COVID-19 តាមកន្លងថ្មីគឺចាប់ពីថ្ងៃនេះតទៅរាល់ព្រឹត្តិការណ៍សំខាន់សំខាន់កំពុងកើតឡើងនៅកម្ពុជាការចូលរៀនជាថ្មីផុតនៅក្នុងភូមិសាស្ត្របិទគប់នេះនឹងរាល់ព្រឹត្តិការណ៍ដែលកើតឡើងនៅទូទាំងសកលលោកលោកទីណានិងលោកចិនសេរីអង្គការសុខភាពពិភពលោកសេដ្ឋកិច្ចស្ទើរដូរលោកពោះព័ត៌មានតែមួយគត់នៅកម្ពុជាដែលអាចផ្ដល់ជូនលោកអ្នកនៅការផ្សព្វផ្សាយព័ត៌មានល្អបំផុតគឺ BTV News ការចូលរួមពីដំណាក់ឋានៈដឹកនាំគ្រប់ទីកន្លែងនៅកម្ពុជាគ្រប់គ្នាជាអ្នកយកព័ត៌មាន BTV និងជាយាមច្បាមយករឿងរ៉ាវគ្រប់ស្ថានភាពរីកាឲ្យទូលំទូលាយពេញលេញនិងច្បាស់លាស់ជូនដល់សាធារណជនកំពុងតែខិតនៅក្នុងលុកដោនសាកដានៅតែបន្តយើងខ្ញុំនឹងជជែកជាមួយវិក្កមិនដែលជាអ្នកធ្វើការដោយផ្ទាល់នៅរាល់រឿងរ៉ាវដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាចាប់ពីអិសរាជជននយោបាយរដ្ឋមន្ត្រីអ្នកវិភាគនិងមហាជនទូទៅដើម្បីឲ្យឆ្វេងយល់កាន់តែច្បាស់និងស៊ីជម្រៅតាមរយៈកិច្ចសន្ទនាលើប្រធានបទដ៏មានសារៈសំខាន់នានារបស់យើងខ្ញុំតែកាលលើក去年的2月5号破坏中柬韩国과캄보디아관계는전반적으로ពិភពលោកមានការផ្លាស់ប្ដូររាល់ថ្ងៃព្រឹត្តិការណ៍រាប់រយកំពុងកើតមានឡើងគ្រប់ពេលវាជាទំនួលខុសត្រូវរបស់ពួកយើងនៅ BTV ដើម្បីធ្វើការវិដំឡៃវិភាគនិងពិភាក្សាទៅលើរឿងរ៉ាវដែលសំខាន់សំខាន់បំផុតនៅលើសកលលោកដែលយើងទាំងអស់គ្នាគួរដឹងនៅព័ត៌មានកីឡា BTV U នឹងផ្សព្វផ្សាយនៅព្រឹត្តិការណ៍កីឡាសំខាន់ៗនិងសប្បាយរីករាយទាំងការប្រកួតនៅកម្ពុជានិងទូទាំងពិភពលោកឃើញផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍របស់លោកអ្នកដោយបច្ចេកវិទ្យាផ្លាស់ប្ដូរលឿន BTV News នឹងផ្ដល់ជូនលោកអ្នកនៅសេចក្តីរាយការណ៍ពេញលេញនិងលឿនរហ័សបំផុតនៅលើទូរស័ព្ទដៃរបស់លោកអ្នក
ដោយគ្រាន់តែចុចនៅលើ app BTV News website Facebook YouTube និងកម្មវិធី Digital ផ្សេងទៀតលោកអ្នកនឹងទទួលបានព័ត៌មានភ្លាមៗដល់សម្បូរបែបឆ្នាំ2022នេះជាឆ្នាំពិសេសសម្រាប់កម្ពុជាជាមួយនឹងវឌ្ឍនភាពលើគ្រប់វិស័យហើយជីវភាពប្រជាពលរដ្ឋក៏កាន់តែប្រសើរ BTV News នៅទីនេះដើម្បីផ្សព្វផ្សាយព័ត៌មានយ៉ាងទូលំទូលាយគ្រប់ជ្រុងព័ត៌មានទាំងអស់ទំនួលខុសត្រូវរបស់ BTV News គឺធ្វើឲ្យប្រកាសថាអ្នកទស្សនានៅទីនេះនិងនៅជុំវិញពិភពលោកទទួលបាននូវព័ត៌មានច្បាស់លាស់នៅគ្រប់រឿងរ៉ាវសំខាន់សំខាន់BTV News កាន់តែទូលំទូលាយជាងមុនដើម្បីផ្តល់ការយល់ដឹងផ្នែកព័ត៌មានជូនប្រជាពលរដ្ឋកម្ពុជានិងប្រជាជនកម្ពុជាសន្តិភាពសម្រាប់កម្ពុជាថ្លៃស្មើជីវិតដែលចាំបាច់ត្រូវថែរក្សាដោយប្រុងប្រយ័ត្ននេះគឺជាប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងនៅក្នុងឆ្នាំ1999មួយឆ្នាំក្រោយការដួលរលំនៃអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមកសាងធនធានមនុស្សគឺជារឿងពិបាកប៉ុន្តែរឿងដែលពិបាកជាងនេះទៅទៀតគឺការកសាងធនធានជាតិប្រជាជាតិមួយដែលមានប្រជាជនជាអនក្រជននៃប្រវត្តិសាស្ត្រនៃជាតិសាសន៍ខ្លួននោះគឺជាភ័យយ៉ាងណាសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សនិងការអភិវឌ្ឍន ទាំងអស់នេះមាននៅក្នុងកម្មវិធីស្វែងយល់ការពិតដែលបានផ្តល់ឱកាសឲ្យយុវជនក៏ដូចជានិស្សិតរបស់យើងទាំងអស់បាននាំគ្នាមកសិក្សាស្វែងយល់ឲ្យកាន់តែស៊ីជម្រៅអំពីប្រវត្តិសាស្ត្ររបស់ជាតិខ្លួនក៏ដូចជារឿងរ៉ាវប្រវត្តិសាស្ត្រអន្តរជាតិWe'll be right back.
សូមកុំភ្លេចរងចាំតាមដានទស្សនាកម្មវិធីស្វែងយល់ការពិតរបស់ទូទូ BTV នៃអគ្គនាយកដ្ឋានវិទ្យុនិងទូទូបាយ័នដែលមានចាក់បញ្ចាំងនៅក្នុងរាត្រីថ្ងៃសៅរ៍វេលាម៉ោង 8:30 នាទីគំនិតច្នៃបង្កើតជាកម្មវិធីមួយដែលបង្កើតឡើងដើម្បីចូលរួមលើកកម្ពស់ស្នាដៃនិងគំនិតច្នៃបង្កើតដ៏សម្បូរបែបរបស់សិប្បករផលិតករក្នុងបំណងចែករំលែកចំណេះជំនាញនិងបទពិសោធន៍ជំរុញនិងលើកទឹកចិត្តឲ្យមានការបង្កើតថ្មីដែលមានប្រយោជន៍សម្រាប់សង្គមនិងមនុស្សជាតិទូទៅដោយរួមផ្តល់ព័ត៌មានពីតំបន់មួយទៅតំបន់មួយបំផុសគំនិតឲ្យចេះស្រឡាញ់ចេះអភិរក្សក្នុងនៃអភិវឌ្ឍនៅមរតកវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរកម្មវិធីកំណត់ឆ្នៃបង្កើតនិងទៅផ្ដិតយករូបភាពស្ដីអំពីខ្សែចង្វាក់ផលិតកម្មដល់ទីកន្លែងផ្ទាល់ផ្ទាល់ជាក់ស្ដែងដែលពួកគេធ្វើបានព្រមទាំងធ្វើកិច្ចសម្ភារជាមួយសិប្បករផលិតករស្ដីអំពីកំណត់បង្កើតដើម្បីបង្ហាញស្នាដៃសមិទ្ធផលបទពិសោធន៍និងជំនាញដែលពួកគេមានចែកជូនលោកអ្នកទស្សនាបានដឹងបានយល់បានចេះសម្រាប់ទុកជាផលនៃកំណត់កម្មវិធីកំណត់ឆ្នៃបង្កើតផ្សាយជូនទស្សនាតាមកញ្ចក់ទូរទស្សន៍ BTV នៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 10:00 ដល់ម៉ោង 11:00 ព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង 1:30 នាទីដល់ម៉ោង 2:30 នាទីរសៀលកម្មវិធីកំណត់ឆ្នៃបង្កើត Idea Corner នឹងមានប្រជាជនច្រើនជាងគេនៅលើពិភពលោកទ្វីបអាស៊ីដែលមានយ៉ាងហោចណាស់50ប្រទេសមានវប្បធម៌ប្រវត្តិសាស្ត្រនិងគេដំណើរផ្សេងផ្សេងគ្នាជាមួយនឹងការប្រកាន់ខ្ជាប់និងការអភិរក្សរបស់ប្រជាជនរបស់ខ្លួនតាមគំរូការកម្មវិធីទស្សនាអាស៊ីរបស់ BTV ជាពិសេសយើងផ្ដោតទៅលើការប្រើប្រាស់រថយន្តអគ្គិសនីគ្រឹះស្ថានសម្រាប់ជាកន្លែងផលិតឲ្យកោវាក់ទៅហ្មងបងចាចាការរួមគ្នានៅក្នុងការការពារនិងអភិរក្សព្រៃទឹកភ្លៀងចាប់ពាក់ព័ន្ធទៅនឹងវិស័យព្រះពុទ្ធសាសនានៅកម្ពុជាការតាំងចិត្តរបស់រដ្ឋភិបាលមានន័យថាកម្ពុជាយើងតាំងចិត្តយើងនឹងខំប្រឹងអភិរក្សគ្រឹះអាស៊ីមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចមានវឌ្ឍនភាពនិងការអភិវឌ្ឍដ៏អស្ចារ្យហួសពីព្រំដែនរបស់ខ្លួនក្នុងវិស័យបច្ចេកវិទ្យាកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធចេញពីវប្បធម៌សិល្បៈសាសនានយោបាយបច្ចេកវិទ្យាទីតាំងប្រវត្តិសាស្ត្រនិងអ្វីៗគ្រប់យ៉ាងយើងខ្ញុំទាំងអស់គ្នានឹងនាំលោកអ្នកទៅទស្សនាកម្មវិធីទស្សនាអាស៊ីឬស៊ីអាស៊ីនៅរៀងរាល់ថ្ងៃអាទិត្យជាមួយនឹងខ្ញុំជិនសុធារីមាននៅទីនេះលើកញ្ចក់ទូរទស្សន៍ BTV តែមួយគត់កម្ពុជាសប្តាហ៍ស្ថិតនៅក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចរីកលូតលាស់លឿនបំផុតនៅតំបន់អាស៊ីអាគ្នេយ៍ហើយប្រទេសនេះកាន់តែរីកធំកាន់តែល្អកាន់តែខ្លាំងក្លានៅឆ្នាំខាងមុខព័ត៌មាន BTV News នឹងមានការបង្ហាញពីការអភិវឌ្ឍជាច្រើននៅក្នុងប្រទេសចាប់ពីវិស័យធុរកិច្ចឧស្សាហកម្មអចលនទ្រព្យនិងហេដ្ឋារចនាសម្ព័ន្ធហើយយើងនឹងជជែកពីផលប៉ះពាល់សេដ្ឋកិច្ចសកលមកលើប្រទេសកម្ពុជាយើងមានការជជែកជាមួយអ្នកជំនាញធុរកិច្ចដើម្បីដឹងតាមច្បាប់ពីទូនីតិចំណោយក្នុងទីផ្សារនិងវិធីសាស្ត្រដើម្បីឲ្យវិស័យនេះកាន់តែរីកចម្រើនក្នុងដែនដីរបស់យើងប៉ុន្តែព័ត៌មានសេដ្ឋកិច្ច BTV នឹងផ្ដល់ព័ត៌មានទាន់ហេតុការណ៍ចុងក្រោយនៅក្នុងទីផ្សារកម្ពុជានិងទីផ្សារពិភពលោកBTV កំពុងផ្សាយបន្តផ្ទាល់ចេញពីទីនេះខ្ញុំបើកធម្មតាទៅណាខ្ញុំបើកមើលជ
ារៀងរាល់ថ្ងៃរឿងរ៉ាវជាច្រើនកើតឡើងនៅកម្ពុជានិងជុំវិញពិភពលោកហើយរឿងរ៉ាវទាំងអស់ដែលអ្នកត្រូវដឹងគឺរឿងដែលសំខាន់បំផុតប្រចាំថ្ងៃ BTV Top Story អញ្ជើញសម្ដេចអគ្គសេនាបតីតេជោហ៊ុនសែនជាប្រធានខាងមុខនេះដែលបានចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13នៅពេលថ្ងៃត្រង់នាងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព្រឹត្តិការណ៍នយោបាយរួមទាំងរឿងរ៉ាវសំខាន់សំខាន់ដែលកំពុងកើតមានឡើងនៅក្នុងសហគមន៍និងព្រឹត្តិការណ៍ដែលឆ្លុះបញ្ចាំងពីទូននីតិកម្ពុជានៅលើឆាកអន្តរជាតិនៅវេលាថ្ងៃត្រង់ពួកយើងនឹងពិភាក្សាគ្នាអំពីព្រឹត្តិការណ៍សំខាន់សំខាន់និងផ្ដល់ព័ត៌មានទាន់ហេតុការណ៍ចុងក្រោយដែលកំពុងកើតមានឡើងនៅទូទាំងសកលលោកជាមួយអ្នកវិភាគព័ត៌មានអន្តរជាតិរបស់យើងនៅពេលរសៀលចូលរួមជាមួយនាងខ្ញុំដែលនឹងបន្តផ្ដល់ជូនព័ត៌មានតាមហេតុការណ៍ចុងក្រោយកាត់ឡើងប្រចាំថ្ងៃទី27វ៉ាក់សាំងស៊ីនូវាក់របស់ឯកឧត្តមសេនាធិការជំនាញការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួននៅក្នុងរាជធានីភ្នំពេញរាល់រឿងរ៉ាវទាំងឡាយដែលលោកអ្នកគួរតាមដានយើងខ្ញុំនឹងផ្ដល់ជូនដល់គេហដ្ឋាននិងដល់ដៃរបស់លោកអ្នកតាមរយៈគេហទំព័រ Facebook YouTube Telegram និង App BTVU ហើយនៅពេលល្ងាចយើងប្រមូលផ្ដុំនៅរឿងរ៉ាវធំធំសំខាន់បំផុតដែលបានកើតឡើងប្រចាំថ្ងៃព័ត៌មានច្បាស់លាស់រយៈពេល1ម៉ោងជាព័ត៌មានសំខាន់បំផុតនៅកម្ពុជានិងនៅលើពិភពលោកពីក្នុងស្រុករហូតដល់ព័ត៌មានអន្តរជាតិសំខាន់បំផុតពួកយើងនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានពេញលេញនិងទាន់ហេតុការណ TV Top Story ដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាទទួលបានព័ត៌មានទូលំទូលាយគ្រប់ដែនដីទាំងអស់ច្បាប់ការពារនិងរក្សាសន្តិភាពនៃប្រទេសទាំងមូលដឹងអំពីច្បាប់គឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាជនគ្រប់រូបដើម្បីយល់ដឹងអំពីអ្វីដែលមានចែងក្នុងច្បាប់ឲ្យបានច្បាស់លាស់លោកអ្នកត្រូវតែស្វែងយល់អំពីរឿងរ៉ាវទាំងអស់នេះកម្មវិធីជជែកពីច្បាប់នៅលើកញ្ចក់ទូរទស្សន៍ BTV លោកខ្ញុំនឹងលើកយកប្រធានបទច្បាប់ដែលមានការអញ្ជើញចូលរួមពីអ្នកជំនាញច្បាប់ជជែកពិភាក្សាពន្យល់ទៅកាន់ប្រជាពលរដ្ឋដោយលើកយកនៅអង្គហេតុនិងអង្គច្បាប់រំលឹកឡើងនូវភាពស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាញាតិខ្ញុំសដាវ៉ាន់ចូលរួមជាមួយនាងខ្ញុំពីរដ្ឋកែសៅនៅលើកញ្ចក់ទ្រទូ BTV ក្នុងកម្មវិធីចុចចេញពីច្បាប់ការបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យនឹងការរស់នៅជាមួយ COVID-19 តាមកន្លងថ្មីគឺចាប់ពីថ្ងៃនេះតទៅរាល់ព្រឹត្តិការណ៍សំខាន់សំខាន់កំពុងកើតឡើងនៅកម្ពុជាបច្ចុប្បន្នគឺជាមេត្រីការចូលរៀនជាថ្មីថ្មីនៅក្នុងគុកសាស្ត្របន្ទប់នេះនឹងរាល់ព្រឹត្តិការណ៍ដែលកើតឡើងនៅទូទាំងសកលលោកតរីណានិងលោកចិនសរិមអង្គការសុខភាពពិភពលោកសេដ្ឋកិច្ចស្ទើរដូចលោកពោះព័ត៌មានតែមួយគត់នៅកម្ពុជាដែលអាចផ្ដល់ជូនលោកអ្នកនៅការផ្សព្វផ្សាយព័ត៌មានល្អបំផុតគឺ BTV News ការចូលរួមពីដំណាក់ឋានដឹកនាំ
គ្រប់ទីកន្លែងនៅកម្ពុជាគ្រប់គ្នាជាអ្នកយកព័ត៌មាន BTV និងជាយាមច្បាមយករឿងរ៉ាវគ្រប់ស្ថានភាពរីការឲ្យទូលំទូលាយពេញលេញនិងច្បាស់លាស់ជូនដល់សាធារណជនកំពុងតែខិតនៅក្នុងឡុកដោនសាកដានៅតែបន្តយើងខ្ញុំនឹងជជែកជាមួយវិក្កមិនដែលជាអ្នកធ្វើការដោយផ្ទាល់នៅរាល់រឿងរ៉ាវដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាចាប់ពីអិសរាជននយោបាយរដ្ឋមន្ត្រីអ្នកវិភាគនិងមហាជនទូទៅដើម្បីឲ្យស្វែងយល់កាន់តែច្បាស់និងស៊ីជម្រៅតាមរយៈកិច្ចសន្ទនាលើប្រធានបទដ៏មានសារៈសំខាន់នានារបស់យើងខ្ញុំតែលើ去年的2月5号破坏中柬韩国과캄보디아관계는전반적으로ពិភពលោកមានការផ្លាស់ប្តូររាល់ថ្ងៃព្រឹត្តិការណ៍រាប់រយកំពុងកើតមានឡើងគ្រប់ពេលវាជាទំនួលខុសត្រូវរបស់ពួកយើងនៅ BTV ដើម្បីធ្វើការវិតម្លាយវិភាគនិងពិភាក្សាទៅលើរឿងរ៉ាវដែលសំខាន់សំខាន់បំផុតនៅលើសកលលោកដែលយើងទាំងអស់គ្នាគួរដឹងក្នុងព័ត៌មានកីឡា BTVU នឹងផ្សព្វផ្សាយនូវព្រឹត្តិការណ៍កីឡាសំខាន់ៗនិងសប្បាយរីករាយទាំងការប្រកួតនៅកម្ពុជានិងទូទាំងពិភពលោកឃើញផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍របស់លោកអ្នកដោយបច្ចេកវិទ្យាផ្លាស់ប្ដូរលឿន BTV New នឹងផ្ដល់ជូនលោកអ្នកនៅសេចក្តីរាយការណ៍ពេញលេញនិងលឿនរហ័សបំផុតនៅលើទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែចុចនៅលើ App BTV New website Facebook YouTube និងកម្មវិធី Digital ផ្សេងទៀតលោកអ្នកនឹងទទួលបានព័ត៌មានភ្លាមៗដល់សម្បូរបែបឆ្នាំ2022នេះជាឆ្នាំពិសេសសម្រាប់កម្ពុជាជាមួយនឹងវឌ្ឍនភាពលើគ្រប់វិស័យហើយជីវភាពប្រជាពលរដ្ឋក៏កាន់តែប្រសើរ BTV News នៅទីនេះដើម្បីផ្សព្វផ្សាយព័ត៌មានយ៉ាងទូលំទូលាយគ្រប់ជ្រុងព័ត៌មានទាំងអស់ទំនួលខុសត្រូវរបស់ BTV News គឺធ្វើឲ្យប្រកាសថាអ្នកទស្សនានៅទីនេះនិងនៅជុំវិញពិភពលោកទទួលបាននូវព័ត៌មានច្បាស់លាស់នៅគ្រប់រឿងរ៉ាវសំខាន់ៗBTV News កាន់តែទូលំទូលាយជាងមុនដើម្បីផ្តល់ការយល់ដឹងផ្នែកព័ត៌មានជូនប្រជាពលរដ្ឋកម្ពុជានៅកម្ពុជាប្រជាជនប្រមាណ1ភាគធំប្រកបមុខរបរកសិកម្មដើម្បីទ្រទ្រង់ជីវភាពរស់នៅក្នុងគ្រួសារដើម្បីជាចំណែកមួយក្នុងការចូលរួមចែករំលែកនៅចំណេះដឹងមួយចំនួនពាក់ព័ន្ធទៅនឹងវិស័យកសិកម្មស្ថានីយ៍ទូរទស្សន៍ BTV បាននឹងកំពុងផលិតកម្មវិធីកសិកម្មដោយផ្ដិតយករូបភាពនិងស្រង់បង្ហាញនៅបទពិសោធន៍នានាពីបងប្អូនប្រជាកសិករលើផ្នែកកសិកម្មដែលទទួលបានជោគជ័យនៅគ្រប់តំបន់ទូទាំងប្រទេសនឹងតាមរយៈការបង្ហាត់បង្ហាញពីមន្ត្រីជំនាញឯកទេសកសិកម្មមកពីគ្រប់ស្ថាប័ននិងអង្គការនានាកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV មានបង្ហាញជូនផងដែរនៅប្រភពក៏ដូចជាគុណប្រយោជន៍នៃការប្រើប្រាស់និងការទទួលទានបន្លែផ្លែឈើសម្រាប់សុខភាពលោកអ្នកសូមលោកអ្នកទស្សនាកម្មវិធីកសិកម្មនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីយប់និងថ្ងៃអាទិត្យវេលាម៉ោង 6 ព្រឹកតាមកញ្ចក់ទូរទស្សន៍ BTV
ផុតនិងមានប្រជាជនច្រើនជាងគេនៅលើពិភពលោកទ្វីបអាស៊ីដែលមានយ៉ាងហោចណាស់50ប្រទេសមានវប្បធម៌ប្រវត្តិសាស្ត្រនិងគេដំណើរផ្សេងផ្សេងគ្នាជាមួយនឹងការប្រកាន់ភ្ជាប់និងការអភិរក្សរបស់ប្រជាជនរបស់ខ្លួនក្នុងកម្មវិធីទស្សនាអាស៊ីរបស់ BTV ជាពិសេសយើងផ្ដោតទៅលើការប្រើប្រាស់រថយន្តអគ្គិសនីគ្រឹះស្ថានសម្រាប់ជាកន្លែងផលិតឲ្យកោវ៉ាក់ទៅហ្មងបាទចា៎បើការរួមគ្នានៅក្នុងការការពារនិងអភិរក្សព្រៃទឹកភ្លៀងជាពាក់ព័ន្ធទៅនឹងវិស័យព្រះពុទ្ធសាសនានៅកម្ពុជាការតាំងចិត្តរបស់រដ្ឋភាគីមានន័យថាកម្ពុជាយើងតាំងចិត្តយើងនឹងខំប្រឹងអភិរក្សទ្វីបអាស៊ីមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចមានវឌ្ឍនភាពនិងការអភិវឌ្ឍដ៏អស្ចារ្យហួសពីព្រំដែនរបស់ខ្លួនក្នុងវិស័យបច្ចេកវិទ្យាកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធពីវប្បធម៌សិល្បៈសាសនានយោបាយបច្ចេកវិទ្យាទីតាំងប្រវត្តិសាស្ត្រនិងអ្វីៗគ្រប់យ៉ាងយើងខ្ញុំទាំងអស់គ្នានឹងងំលោកអ្នកទៅទស្សនាកម្មវិធីទស្សនាអាស៊ីឬស៊ីអាស៊ីនៅរៀងរាល់ថ្ងៃអាទិត្យជាមួយនឹងខ្ញុំជិនសុធារីមាននៅទីនេះលើកញ្ចក់ទូរទស្សន៍ BTV តែមួយគត់គ្រប់ដែនដីទាំងអស់ច្បាប់ការពារនិងរក្សាសន្តិភាពនៃប្រទេសទាំងមូលដឹងអំពីច្បាប់គឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាជនគ្រប់រូបដើម្បីយល់ដឹងអំពីអ្វីដែលមានចែងក្នុងច្បាប់ឲ្យបានច្បាស់លាស់លោកអ្នកត្រូវតែស្វែងយល់អំពីរឿងរ៉ាវទាំងអស់នេះកម្មវិធីជជែកពីច្បាប់នៅលើកញ្ចក់ទូរទស្សន៍ BTV នាងខ្ញុំនឹងលើកយកប្រធានបទច្បាប់ដែលមានការអញ្ជើញចូលរួមពីអ្នកជំនាញច្បាប់ជជែកពិភាក្សាពន្យល់ទៅកាន់ប្រព័ន្ធដែលលើកយកនៅអង្គហេតុនិងអង្គច្បាប់រំលឹកឡើងនូវភាពស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាអ្នកខ្ញុំសដាវ័នចូលរួមជាមួយអ្នកខ្ញុំពីរដ្ឋកែសៅនៅលើកញ្ចក់ទូរទស្សន៍ BTV ក្នុងកម្មវិធីជជែកពីច្បាប់គំនិតឆ្នៃបង្កើតជាកម្មវិធីមួយដែលបង្កើតឡើងដើម្បីចូលរួមលើកកម្ពស់ស្នាដៃនិងគំនិតច្នៃបង្កើតដ៏សម្បូរបែបរបស់សិប្បករផលិតករក្នុងបំណងចែករំលែកចំណេះជំនាញនិងបទពិសោធន៍ជំរុញនិងលើកទឹកចិត្តឲ្យមានការបង្កើតថ្មីដែលមានប្រយោជន៍សម្រាប់សង្គមនិងមនុស្សជាតិទូទៅដោយរួមផ្តល់ព័ត៌មានពីតំបន់មួយទៅតំបន់មួយបំផុសគំនិតឲ្យចេះស្រឡាញ់ចេះអភិរក្សក្នុងន័យអភិវឌ្ឍនៅមរតកវប្បធម៌ប្របីនៃទំនៀមទម្លាប់ខ្មែរកម្មវិធីកំណត់ឆ្នៃបង្កើតនិងទៅផ្ដិតយករូបភាពស្ដីអំពីខ្សែចង្វាក់ផលិតកម្មដល់ទីកន្លែងផ្ទាល់ជាក់ស្ដែងដែលពួកគេធ្វើបានព្រមទាំងធ្វើកិច្ចសម្ភាសជាមួយសិប្បករផលិតករស្ដីអំពីកំណត់បង្កើតដើម្បីបង្ហាញស្នាដៃសមិទ្ធផលបទពិសោធន៍និងជំនាញដែលពួកគេមានចែកជូនលោកអ្នកទស្សនាបានដឹងបានយល់បានចេះសម្រាប់ទុកជាផលនៃគំនិតកម្មវិធីកំណត់ឆ្នៃបង្កើតផ្សាយជូនទស្សនាតាមកញ្ចក់ទូរទស្សន៍ BTV នៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង10ដល់ម៉ោង11ព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង 1:30 នាទីដល់ម៉ោង 2:30 នាទីរសៀលកម្មវិធីកំណត់ឆ្នៃបង្កើត Idea Corner នឹងប្រជាជនកម្ពុជាសន្តិភាពសម្រាប់កម្ពុជាថ្លៃស្មើជីវិតដែលចាំបាច់ត្រូវថែរក្សាដោយប្រុងប្រយ័ត្ន
នេះគឺជាប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងនៅក្នុងឆ្នាំ1999មួយឆ្នាំក្រោយការដួលរលំនៃអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមការកសាងធនធានមនុស្សគឺជារឿងពិបាកប៉ុន្តែរឿងដែលពិបាកជាងនេះទៅទៀតគឺការកសាងធនធានជាតិប្រជាជាតិមួយដែលមានប្រជាជនជាអនក្រជននៃប្រវត្តិសាស្ត្រនៃជាតិសាសន៍ខ្លួននោះគឺជាភយង្គសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សក្នុងការអភិវឌ្ឍទាំងអស់នេះមាននៅក្នុងកម្មវិធីស្វែងយល់ការពិតដែលបានផ្តល់ឱកាសឲ្យយុវជនក៏ដូចជានិស្សិតរបស់យើងទាំងអស់បាននាំគ្នាមកសិក្សាស្វែងយល់ឲ្យកាន់តែស៊ីជម្រៅអំពីប្រវត្តិសាស្ត្ររបស់ជាតិខ្លួនក៏ដូចជារឿងរ៉ាវប្រវត្តិសាស្ត្រអន្តរជាតិរងចាំតាមដានទស្សនាកម្មវិធីស្វែងយល់ការពិតរបស់ទូរទស្សន៍ BTV នៃអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នដែលមានចាក់បញ្ចាំងនៅក្នុងរាត្រីថ្ងៃសៅរ៍វេលាម៉ោង 8:30 នាទីការបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យនឹងការរស់នៅជាមួយ COVID-19 តាមកន្លងថ្មីគឺចាប់ពីថ្ងៃនេះតទៅរាល់ព្រឹត្តិការណ៍សំខាន់សំខាន់កំពុងកើតឡើងនៅកម្ពុជាបន្តទៅជាទីមេត្រីការចូលរៀនជាថ្មីផុតនៅក្នុងគុកសាស្ត្របន្ទប់នេះនឹងរាល់ព្រឹត្តិការណ៍ដែលកើតឡើងនៅទូទាំងសកលលោកតោះពីណានឹងលោកចិនសេរីអង្គការសុខភាពពិភពលោកសេដ្ឋកិច្ចស្ទើរដូចលោកពុះព័ត៌មានតែមួយគត់នៅកម្ពុជាដែលអាចផ្ដល់ជូនលោកអ្នកនៅការផ្សព្វផ្សាយព័ត៌មានល្អបំផុតគឺ BTV News ការចូលរួមពីដំណាក់ឋានដឹកនាំគ្រប់ទីកន្លែងនៅកម្ពុជាគ្រប់គ្នាជាអ្នកយកព័ត៌មាន BTV និងព្យាយាមច្បាមយករឿងរ៉ាវគ្រប់ស្ថានភាពរាយការណ៍ឲ្យទូលំទូលាយពេញលេញនិងច្បាស់លាស់ជូនដល់សាធារណជនកំពុងតែស្ថិតនៅក្នុងឡុកដោនសាកដានៅតែបន្តយើងខ្ញុំនឹងជជែកជាមួយវិក្កមិនដែលជាអ្នកធ្វើការដោយផ្ទាល់នៅរាល់រឿងរ៉ាវដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាចាប់ពីអិសរាជជននយោបាយរដ្ឋមន្ត្រីអ្នកវិភាគនិងមហាជនទូទៅដើម្បីឲ្យស្វែងយល់កាន់តែច្បាស់និងស៊ីជម្រៅតាមរយៈកិច្ចសន្ទនាលើប្រធានបទដ៏មានសារៈសំខាន់នានារបស់យើងខ្ញុំតែតើលោក去年的2月5号破坏中捷韩国과캄보디아관계는전반적으로
ពិភពលោកមានការផ្លាស់ប្ដូររាល់ថ្ងៃព្រឹត្តិការណ៍រាប់រយកំពុងកើតមានឡើងគ្រប់ពេលវាជាទំនួលខុសត្រូវរបស់ពួកយើងនៅ BTV ដើម្បីធ្វើការវិតម្លាយវិភាគនិងពិភាក្សាទៅលើរឿងរ៉ាវដែលសំខាន់បំផុតនៅលើសកលលោកដែលយើងទាំងអស់គ្នាគួរដឹងបាទលោកស្រីនិងញ៉ាយទីមន្ត្រីលោកនាងកំពុងទន្ទឹងរង់ចាំមើលទស្សនវិជ្ជាទស្សនវិជ្ជានៃការលើកពានរបស់ក្រុមជើងឯកបាទក៏ដូចជាក្រុមចំណាត់ថ្នាក់លេខ2និងក្រុមចំណាត់ថ្នាក់លេខ3បាទរិះសារជ្រើសរៀបឆាកដើម្បីជាកន្លែងសម្រាប់ទទួលរបស់ដូចជាបង្កប់ពានជូនដល់ជ័យលាភីបាទការប្រកួតពិធីចូលរួមជាទឹកដីភិមនៅក្នុងពិធីប្រគល់ពានក៏ដូចជាពិធីបិទការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបរិរិជនសែនបាទមានអាដាមប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាអាដាមសៅសុខាអាដាមអាបារីធនីអំពេញអាដាមគុងស្រេងបាទនិងអាដាមអលោកលោកស្រីបាទអាដាមឌីវជាក៏អញ្ជើញចូលរួមបាទសមាជិកគណៈកម្មការប្រតិបត្តិរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាផងដែរឥឡូវសូមអញ្ជើញទស្សនាទស្សនវិជ្ជាស្រង់បាទនៃពិធីប្រគល់រង្វាន់វគ្គបដិប្រត់ការប្រកួតកីឡាបាល់ទាត់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីជួនសែនលើកទី16ឆ្នាំ2022ពានរដ្ឋជាតិដូចតទៅនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធានពន្ធរនីហ៊ុនសែនដាក់បាក់ឧបត្ថម្ភថវិកាចំនួន5,000ដុល្លារចូលក្រុមខ្លាំងគុណដល់ក្រុមពួរពេលនេះផងដែរយើងខ្ញុំអនុញ្ញាតក៏សូមគ្រប់អញ្ជើញវត្តមានរបស់ឯកឧត្តមឃួងស្រេងអភិបាលនៃគណៈបិបាលរាជធានីភ្នំពេញសូមគ្រប់អញ្ជើញប្រពន្ធថវិកាដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនជូនដល់លោកឈីកុលបត្រាលេខាធិការប្រធាននៃគណៈកម្មការរៀបចំការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសូមគ្រប់អញ្ជើញប្រធានទស្សនវិជ្ជាជាទីគោរពចានេះគឺជាអំណោយដ៏ថ្លៃថ្លាបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានឧបត្ថម្ភនៅថវិកាចំនួន5,000ដុល្លារអបអរសាទរបានខ្លាំងទាំងអស់គ្នាគ្រប់ជូនពរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធានបណ្ឌិតបាទសូមលោកមានសុខភាពល្អបរិបូរណ៍បាទនឹងគូនជាមូលបដល់កូនចៅបាទនឹងបងជោគជ័យគ្រប់ការងារភារកិច្ចផងដែរនៅពេលនេះសម្រាប់ប្រវត្តិមានក្រុមការងាររបស់យើងបាទកំពុងតែត្រៀមលក្ខណៈដើម្បីរៀបចំនៅកម្មវិធីដ៏ពិសេសជាពិសេសគឺការប្រគល់និងប្រកាសនៅពានរង្វាន់ឯកតាជនព្រមទាំងជ័យលាភីចំណាត់ថ្នាក់លេខ3លេខ2និងម្ចាស់ជើងឯកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី16ឆ្នាំ2022ថ្នាក់ជាតិផងដែរចាមុននឹងឈានចូលដល់ការប្រគល់នៅចាមេដាយសំរិទ្ធមេដាយប្រាក់មេដាយមាសនិងពានរង្វាន់ជូនដល់ចំណាត់ថ្នាក់លេខ3ចំណាត់ថ្នាក់លេខ2និងម្ចាស់ជើងឯកក្នុងនោះក៏យើងមានពានរង្វាន់ឯកតជនចាដែលពិសេសខ្លាំងមែនទែនដែលមានពានរង្វាន់អាជ្ញាកណ្ដាលល្អជាងគេពាក់ផ្លែល្អជាងគេគ្រូបង្វឹកដែលល្អជាងគេអ្នកចាំទីល្អជាងគេអ្នកសុខជោទីច្រើនជាងគេនិងកីឡាករដែលល្អជាងគេប្រចាំឲ្យការប្រកួតចាពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី16ឆ្នាំ2022ឆ្នាំជាតិនេះជាការប៉ុណ្ណាបាទឆ្លោះពេលដែលកម្មវិធីបានរៀបចំបាទអរិយាពេលជាច្រើនខែនៅពេលនេះយើងបានស្វែងរកហើយម្ចាស់ជើងឯកបាទពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី16ឆ្នាំ2022ឆ្នាំជាតិបាទហើយក្នុងនោះក៏មាននៅការផ្តល់ជូននៅអំណោយដល់ថ្លៃថ្លាពីសម្ដេចតេជោហ៊ុនសែនបាទព្រមទាំងសម្ដេចកតេប្រធានបណ្ឌិតបាទហើយទន្ទឹមមនុស្សអាយដល់គូស្រីក៏តែងតែយកចិត្តទុកដាក់នៅក្នុងវិស័យកីឡាបាល់ទាត់តែងតែឧបត្ថម្ភទៅលើវិស័យកីឡាបាល់ទាត់នៃការប្រកួតពានរង្វាន់សម្ដេចតេជោហ៊ុនសែនផងដែរបាទក្នុងនោះអាយដល់គូស្រីនិងលោកជំទាវបានឧបត្ថម្ភថវិកាចំនួន5លានរៀលជូនមកដល់គណៈកម្មការរៀបចំការប្រកួតបាទនឹង1លានរៀលសម្រាប់ក្រុមអត្ថាធិប្បាយសូមគោរពតាមអរគុណចាប់ពេលវេលានេះផងដែរយើងខ្ញុំអនុញ្ញាតគ្រប់អញ្ជើញវត្តមានដល់គង់ពួររបស់ឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញធ្វើការប្រគល់នៅចាអំណោយដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនចំនួន5,000ដុល្លាររដ្ឋបាលជាទីគោរពលោកលោកស្រីនិងកញ្ញា
ប្រិមត្តទូរទស្សន៍ខ្ញុំជាទីមេត្រីជាបន្តទៅនេះយើងខ្ញុំនឹងធ្វើការប្រកាសជូននៅជ័យលាភីឯកតជនបាទគឺជាពានបាទគឺជាជ័យលាភីអាញាកណ្ដាលល្អជាងគេអញ្ញាកណ្ដាលល្អជាងគេសូមជួបរួមបបោសាទរដល់លោកជីសាមឌីលោកងួនជួនងួនហុងលោកស៊ុនច័ន្ទភិរិទ្ធនិងលោកស៊ុនដារ៉ាវលចាអបអរសាទរដល់អញ្ញាកណ្ដាលដែលល្អជាងគេហើយក្នុងនោះផងដែរយើងខ្ញុំក៏សូមគោរពអញ្ជើញលោកស្រីពុទ្ធីតាសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាមកតាមផ្ដល់កិត្តិយសនៅក្នុងការប្រគល់នៅចាស្លាកប្រាក់រង្វាន់6លានរៀលនិងបំពាក់នៅមេដៃចាសូមគោរពអញ្ជើញនៅពេលនេះវត្តមានអញ្ញាកណ្ដាលល្អជាងគេបាទកំពុងតែទទួលយកនៅមេដៃពីលោកស្រីពុទ្ធីតាសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបាទទន្ទឹមមកនោះព្រមទាំងមានបាទស្លាកប្រាក់រង្វាន់ចំនួន6លានរៀលផងដែរសូមជួបរួមអបអរសាទរអបអរសាទរអញ្ញាកណ្ដាលដែលល្អជាងគេលោកជីសាមនីលោកជួនងួនហងលោកស៊ុនច័ន្ទភិរិទ្ធនិងលោកស៊ុនដារ៉ាវ៉ាចាជាបន្តទៀតចាក៏សូមចារក្សានៅទីតាំងដដែលសម្រាប់វត្តមានរបស់លោកស្រីពុទ្ធីតាដើម្បីបន្តធ្វើការប្រគល់នៅរង្វាន់ជាបន្តទៀតចាសម្រាប់រង្វាន់ឯកតជនបន្តទៀតគឺជារង្វាន់ Fair Play ដែលល្អជាងគេសូមអបអរសាទរដល់ក្លបបាទូនវិសាខា FC អបអរសាទរបាទពេលនេះបាទតំណាងបាទក្លឹបបាទតវិសាខាបានធ្វើដំណើរទៅលើវេទិកាដើម្បីទទួលយកនៅជ័យលាភី Fair Play ល្អជាងគេបាទពីលោកស្រីពុទ្ធីតាព្រមទាំងបាទយើងត្រៀមជាមួយនឹងស្លាកប្រាក់រង្វាន់ចំនួន9លានរៀលផងដែរអបអរសាទរចាចូលរួមអបអរសាទរដល់ Fair Play ដែលល្អជាងគេក្លឹបបាទតវិសាខា FC នៅអបអរដល់លោកស្រីពុទ្ធីតាជាបន្តទៅនេះខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញលោកហ៊ុនសមុទ្រសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដើម្បីត្រៀមប្រគល់នៅបាទជ័យលាភីឯកតជនជាបន្តគឺគ្រូបង្វឹកល្អជាងគេសូមជួបរួមអបអរសាទរដល់លោកមាសចន្ទណាក្លឹបបាល់ទាត់វិសាខាចាចូលរួមអបអរសាទរដល់ពានរង្វាន់គ្រូបង្វឹកដែលល្អជាងគេលោកមាសចន្ទណាក្លឹបបាល់ទាត់វិសាខា FC ចាដែលទទួលបាននៅពានចំនួន1និងស្លាប្រាក់រង្វាន់ចំនួន4លានរៀលអបអរសាទរចាក៏សូមអនុញ្ញាតចាប់វត្តមានរបស់លោកហ៊ុនសមុទ្រមេត្តាបន្តវត្តមានដើម្បីធ្វើការប្រគល់នៅពានរង្វាន់ឯកតជនចំនួន1ទៀតចាអរគុណបាទចឹងជាបន្តទីនេះសម្រាប់ជ័យលាភីឯកតជនជាបន្តគឺអ្នកចាំទីល្អជាងគេសូមជួបរួមអបអរសាទរកីឡាករកៅសុកសីឡាក្លឹបបាទោវិសាខាអរគុណខ្លាំងមែនតើចាដែលជួយឲ្យแฟนរបស់វិសាខា FC បាញ់មិញនេះចាគឺអាចបន្តដំណើរឈានមកយកមានរង្វាន់រដូវកាលទី16នេះបានទៀតចាបាទយើងនោះគឺជាក្របបាល់ដែលអភិនិហាមែនតើតែម្ដងនៅចុងម៉ោងដែលសុទ្ធបញ្ចូលទីដោយអ្នកចាំទីវាជារឿងមួយដែលមិនគួរជឿតែម្ដងបាទតែយ៉ាងណាមិញបាទកៅសុកសិលាអាចធ្វើបានសម្រាប់ក្លឹបបាល់ទាត់វិសាខាអបអរសាទរមួយចាក្នុងនេះទៅទទួលបាននៅស្រាប់ណៃមាននិងស្លាកប្រាក់រង្វាន់ចំនួន4លានរៀលសូមគោរពថ្លែងអំណរគុណដល់លោកហ៊ុនសមុទ្រសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាចាប់ប្រិមត្តទស្សនិកជនជាទីគោរពបន្តទីនេះគឺជាពានរង្វាន់អ្នកសុទ្ធចូលទីច្រើនជាងគេអបអរសាទរកីឡាករសៀងចន្ទធាក្លឹបបាល់ទាត់បង្កើតរកគ្រាប់បាល់បានចំនួន6គ្រាប់ចាបាទខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញអាយដាមឌីវិជាសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលជាប្រធានគណៈកម្មការរៀបចំការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីធ្វើការប្រគល់នៅជ័យលាភីអ្នកសុទ្ធបាទចូលទីច្រើនជាងគេជូនដល់កីឡាករសៀងចន្ទធាមកពីក្លឹបបាល់ទាត់បង្កេត FC ចារកគ្រាប់បាល់បានច្រើនខ្លាំងណាស់6គ្រាប់លេងបានចាចំនួន458នាទីចាក្នុងរដូវកាលទី16នេះចាអបអរសាទរសៀងចន្ទធាទទួលបាននៅចាស្បែកជើងមាសនៅស្លាកប្រាក់រង្វាន់ចំនួន4លានរៀលបាទជាបន្តទីនេះគឺជាជ័យលាភីកីឡាករល្អជាងគេសូមជួបរួមអបអរសាទរកីឡាករម៉ាត់ណូរុនមកពីក្លឹបបាទបង្កេចា
ក៏សូមគោរពអញ្ជើញវត្តមានក្នុងពួររបស់ឯកឧត្តមទេវវិជាសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងជាប្រធានគណៈកម្មការរៀបចំការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីដេជោនសែនចាផ្ដល់នៅពានក៏ដូចជាស្លាកប្រាក់រង្វាន់ជូនដល់កីឡាករដែលល្អជាងគេគឺកីឡាករម៉ាត់ណរុនលោកបឹងចាមកពីក្លឹបបាល់ទាត់បឹងកេតបាទសូមគោរពឡើងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមទេវវិជាសមាជិកគណៈកម្មការប្រតិបត្តិកីឡាបាល់ទាត់កម្ពុជានិងជាប្រធានគណៈកម្មការរៀបចំការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោសែនចាជាបន្តទៀតយើងខ្ញុំក៏សូមគោរពអញ្ជើញឯកឧត្តមបុកសិទ្ធិជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាតំណាងឲ្យក្រសួងអប់រំយុវជននិងកីឡាសូមគោរពអញ្ជើញឡើងមកដើម្បីធ្វើការប្រគល់នៅចារង្វាន់ជូនដល់ចំណាត់ថ្នាក់លេខ3ដូច្នេះចំណាត់ថ្នាក់លេខ3សូមអបអរសាទរជូនដល់ក្លឹបបាល់ទាត់ភ្នំពេញក្រោនបាទដូច្នេះសូមគោរពអញ្ជើញបាទប្រតិភូព្រមទាំងកីឡាកររបស់ក្លឹបបាទភ្នំពេញក្រោនបាទដើម្បីឡើងទៅទទួលយកនៅមេដាយសំរិទ្ធបាទសរុបចំនួន40គ្រឿងបាទសូមគោរពអញ្ជើញបាទស្របពេលដែលវត្តមានរបស់ឯកឧត្តមអុកសិទ្ធិជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាតំណាងក្រសួងអប់រំយុវជននិងកីឡាកំពុងតែធ្វើការបំពាក់នៅមេដាយសំរិទ្ធជូនទៅដល់បាទចំណាត់ថ្នាក់លេខ3គឺក្លឹបបាល់ទាត់ភ្នំពេញក្រោនហើយទៅតាមមនុស្សបាទយើងក៏បានត្រៀមជាមួយនឹងថវិកាសម្រាប់ជ័យលាភីបាទចំនួន40លានរៀលផងដែរចាចូលរួមអបអរសាទរដល់ចំណាត់ថ្នាក់លេខ3ចាអបអរសាទរដល់ក្លឹបបាល់ទាត់ភ្នំពេញក្រោនចាដែលយើងកំពុងតែប្រមូលធ្វើនៅចាកិច្ចការរបស់ភ្នំពេញក្រោនតតែម្ដងចាដូច្នេះហើយចាសម្រាប់ដែលទទួលបានគឺមានមេដាយសម្រាប់ចំនួន40គ្រឿងនិងស្លាកប្រាក់រង្វាន់ចំនួន40លានរៀលគោរពថ្លែងអរគុណដល់បាទប្រតិភូដឹកនាំក៏ដូចជាកីឡាករទាំងអស់របស់ក្លឹបបាល់ទាត់ភ្នំពេញក្រោនព្រមទាំងកីឡាករគ្រប់រូបមកពីបណ្ដាក្លឹបផ្សេងៗទៀតដែលបានចូលរួមយ៉ាងស្វាគមន៍មែនទែនក្នុងការប្រកួតរហូតដល់វគ្គប្រាច់ព្រាត់នេះតែម្ដងយើងខ្ញុំសង្ឃឹមជឿជាក់ថានៅថ្ងៃអនាគតបាទជាពិសេសឆ្នាំ2023ដែលកម្ពុជានឹងធ្វើទៅជាម្ចាស់ផ្ទះកីឡា SEA Games នឹងទទួលបាននូវលទ្ធផលដ៏ល្អផូរផង់សម្រាប់ប្រទេសកម្ពុជាផ្ទាល់ក្រោមវត្តមានកីឡាករល្អល្អរបស់កម្ពុជាដែលមកពីបណ្ដាក្លឹបសំខាន់សំខាន់ក្នុងប្រទេសកម្ពុជាផងដែរក៏សូមអរគុណជាពិសេសសម្រាប់បងប្អូនតគ្នាពិសេសគឺមិត្តមិត្តយុវវ័យដែលបានចូលរួមស្នេហាគាំទ្រនៅវិស័យកីឡាបាល់ទាត់កម្ពុជាចាច្រើនខ្លាំងមែនទែនដែលធ្វើឲ្យចាវិស័យបាល់ទាត់ប្រទេសកម្ពុជារបស់យើងគឺកាន់តែរីកចម្រើនក៏ដូចជាមានចាក្លឹបអាជីពច្រើនខ្លាំងមែនទែនដែលជួយបណ្ដុះបណ្ដាលចាបងប្អូនដែលជាយុវជនចាឲ្យគាត់ទទួលបានអាជីពមួយដែលគាត់ពេញចិត្តហើយនឹងចូលរួមជាមួយនឹងការអភិវឌ្ឍវិស័យកីឡានៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរបាទជាបន្តទៅនេះសូមគោរពអញ្ជើញឯកឧត្តមដើម្បីធ្វើការប្រគល់នៅស្លាប្រាក់រង្វាន់ជូនដល់ចំណាត់ថ្នាក់លេខ3ចំនួន40លានរៀលជូនទៅដល់ក្លឹបបាល់ទាត់ភ្នំពេញក្រោនអបអរសាទរចាសសូមគោរពតាមអរគុណដល់ឯកឧត្តមអុកសិទ្ធិជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាតំណាងក្រសួងអប់រំយុវជននិងកីឡានិងអបអរសាទរដល់ភ្នំពេញក្រោនដែលទទួលបានចំណាត់ថ្នាក់លេខ3រដូវកាលទី16ឆ្នាំ2022នេះជាបន្តទៅនេះខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដើម្បីផ្ដល់កិត្តិយសធ្វើការប្រគល់និងបំពាក់មេដាយបាទជូនទៅដល់ចំណាត់ថ្នាក់លេខ2ចាដូច្នេះសម្រាប់ចំណាត់ថ្នាក់លេខ2អបអរសាទរដល់ក្លឹបបាល់ទាត់បងកែអេស៊ីចាដើមបាញ់មិញនេះត្រឡប់ទៅខាងក្រោយបន្តិចការប្រកួតរវាងចាគូដណ្ដើមជើងឯកបង្កេត FC ជាមួយនឹងវិសាខា FC គឺល្អមើលខ្លាំងមែនទែនចាពីរួមពីមួយវគ្គទៅមួយវគ្គការរកក្របបាល់របស់ក្រុមទាំងពីរគឺពិតជាស្វិតស្វាញមែនទែនហើយទន្ទឹមមនុស្សសម្រាប់កីឡាករគ្រប់រូបរបស់ក្លឹបបង្កេត FC ក៏មានរបួសច្រើនដែរហើយយ៉ាងណាក្ដីយើងខ្ញុំសូមគោរពជូនពរដល់កីឡាករដល់សូមឲ្យមានសុខភាពល្អហើយនឹងជៀសនៅជំងឺឬក៏បញ្ហាផ្សេងៗសូមឲ្យឆាប់ជាសះស្បើយផងដែរចាប្រឹងប្រែងទាំងកីឡាករប្រឹងប្រែងទាំងគ្រូក៏ដូចជាប្រឹងប្រែងទាំងแฟนរបស់បឹងកេតអំបញ្ញមីងនេះដែលបានឃើញថាចាបឹងកេតពិតជាប្រឹងប្រែងធ្វើឲ្យបានល្អខ្លាំងមែនទែនចាហើយក៏អបអរសាទរជាថ្មីម្ដងទៀតដល់បឹងកេត MC ដែលទទួលបានចំណាត់ថ្នាក់លេខ2សម្រាប់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចារដូវកាលទី16ឆ្នាំ2022ថ្នាក់ជាតិនេះនៅពេលនេះបាទប្រតិភូព្រមទាំងកីឡាកររបស់ក្លឹបបាល់ទាត់បឹងកេត FC កំពុងតែទទួលយកនៅបាទ
មេដាយប្រាក់បាទព្រមទាំងត្រៀមទទួលយកនៅថវិកាចំនួន70លានរៀលពីអាយដាមឃូស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញចាប់ប្រិមត្តអ្នកស្នេហ៍ជនលោកស្រីនិងកញ្ញាដែលកំពុងតាមដានទស្សនាផ្ទាល់តែម្ដងនៅលើកញ្ចក់ទូរទស្សន៍ BTV ក៏ដូចជា Facebook Page ផ្លូវការពានរង្វាន់សម្ដេចហ៊ុនសែនខាប់ដែលបានឃើញជាមួយនឹងទឹកធៀបនៃក្នុងការបတ်ការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនលើកទី16ឆ្នាំ2022ឆ្នាំជាតិចា៎ហើយបន្តិចទៀតនេះយើងនឹងមានជាមួយនឹងចា៎ការព្រឹត្តិការណ៍ដ៏កាន់តែពិសេសជាមួយនឹងពិធីដង្ហែពានរង្វាន់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនឆ្នាំ2022ដើម្បីប្រគល់ជូនដល់ក្រុមជើងឯកបាទហើយជ្រាបជូនពេលវេលាដ៏មានសារៈសំខាន់ប្រកបដោយអត្ថន័យនៃវិស័យកីឡាបាល់ទាត់យើងខ្ញុំសូមគោរពតាមដល់គុណដល់ទេសវិជនដែលនៅតាមគេហដ្ឋានដែលលោកបានចំណាយពេលវេលានៅក្នុងការលើកទឹកចិត្តពីចម្ងាយបាទព្រមទាំងបងប្អូនមិត្តជីវិតអង្គនេះដែលទេសនាការផ្សាយផ្ទាល់នៅលើផេកផ្លូវការបាទរបស់ពីរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផងដែរលោកជួនពបាទបងប្អូនអង្គនេះសូមឲ្យជួបតែសេចក្តីសុខចម្រើនល្អនិងជោគជ័យគ្រប់ការងារភារកិច្ចមកទស្សនកិច្ចជនជាទីគោរពចាសូមបញ្ជាក់ផងដែរថាសម្រាប់ក្លឹបបាល់ទាត់ចាបង្កេត FC ចាទទួលបានចំណាត់ថ្នាក់លេខ2ក្នុងនោះគឺទទួលបាននៅមេដាយប្រាក់ចំនួន40គ្រឿងហើយនិងស្លាកទឹកប្រាក់ចំនួន70លានរៀលចាន េះគឺជាសមិទ្ធផលថ្មីមួយទៀតដែលពានរង្វាន់សម្ដេចតេជោហ៊ុនសែនបាទឆ្នាំ2022បានបន្តកិច្ចខំប្រឹងប្រែងស្វែងរកបាទម្ចាស់ជើងឯករហូតដល់ថ្ងៃនេះបាទយើងបានរកឃើញហើយបាទសម្រាប់ជើងឯករងព្រមទាំងជើងឯកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោជាបន្តទៅនេះបាទសូមគោរពអញ្ជើញបាទប្រធានក្រុមតំណាងក្រុមដើម្បីទទួលថាវិការពីអាយដាមឃូស្រេងចំនួន70លានរៀលអរសាទរខ្ញុំសូមគោរពតាមអរគុណដល់ឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអបអសាទរដល់ក្លឹបបាល់ទាត់បឹងកេត FC ចា៎ជាបន្តទៅនេះខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញឯកឧត្តមលីដងសេនីសៅសុខាមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើកទីប្រទេសនិងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដើម្បីត្រៀមប្រគល់នៅពានរង្វាន់ជើងឯកសម្ដេចអគ្គមហាសេនាបតីនៃជួនសែនលើកទី16ឆ្នាំ2022ថ្នាក់ជាតិនៅពេលនេះក្បួនដង្ហែពានសូមចាប់ផ្ដើមបងប្អូនអរគុណដែលស្នេហាវិស័យកីឡាបាល់ទាត់ជាទីមេត្រីនៅពេលនេះពានរង្វាន់សម្ដេចអគ្គមហាសេនាបតីដែលជួនសែនលើកទី16ឆ្នាំ2022ថ្នាក់ជាតិកំពុងតែធ្វើដំណើរទៅលើវេទិកាសូមប្រោជាសម្លេងស្វាគមន៍បានខ្លាំងទាំងអស់គ្នាពតជាពិសេសនឹងអស្ចារ្យខ្លាំងណាសម្រាប់ពិធីបិទការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីដែលជួនសែនលើកទី16ឆ្នាំ2022ថ្នាក់ជាតិចាដែលយើងបានស្វែងរកឃើញហើយសម្រាប់ម្ចាស់ជើងឯកចាគឺនៅតែរក្សាដំណែងដដែលសូមអបអរសាទរដល់ក្លឹបវីសាខាអូស៊ី
អាយើងខ្ញុំបងប្អូនគ្នាបាទពិតជាសូមកោតសរសើរសម្រាប់ក្លឹបបាល់ទាត់វិសាខាហើយសូមរំលឹកផងដែរថាសម្រាប់ក្លឹបបាល់ទាត់វិសាខាបានក្លាយទៅជាម្ចាស់ជើងឯកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន3លើកជួបគ្នាអបអរសាទរជានេះទៅទៀតក៏សូមគោរពថ្លែងអំណរគុណចាដល់បងប្អូនដែលបានចាដង្ហែនៅពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចាឡើងមកកាន់វេទិកាកិត្តិយសនិងអរគុណដល់ការសម្ដែងរបស់ក្រុមឆៃយ៉ាំក៏ដូចជារបាំឆ្មាដែលអមជាមួយនឹងដំណើរផងដែរចាសូមអរគុណចាគណៈធិបតីអាយដមលោកជំទាវលោកស្រីនៃកញ្ញាប្រិមត្តទេសនិកជនជាទីគោរពនិងជាទីមេត្រីបន្តទៀតនេះគឺជាការស្វាគមន៍ក្លឹបបាល់ទាត់វិសាខាប្រកានវេទិកាកិត្តិយសយើងចង់ធ្វើការប្រកាសជូនថ្នាក់ដឹកនាំគ្រូបង្ហាញនិងក្រុមការងារជាដំបូងនេះសូមអនុញ្ញាតគ្រូអញ្ជើញលោកជំទាវកែសួនសុភីប្រធានក្លឹបបាល់ទាត់វិសាខាលោកណូម៉ានីរ័ត្នអនុប្រធានក្លឹបវិសាខាកញ្ញាខៀវភាវីទីប្រឹក្សាផ្នែកច្បាប់កញ្ញាអូបញ្ញាសុខកិត្យានាយិកាគ្រប់គ្រងលោកហុកសុចិត្រាអគ្គលេខាធិការនិងអ្នកចាត់ការទូតលោកអ៊ីនទីតូប្រធានផ្នែកទីផ្សារនិងសពស្រ័យលោកតំគីមូនមន្ត្រីសារព័ត៌មានលោកមាសចាម៉ាគ្រូបង្គោលអគីធនជីយ៉ាចាយោជំនួយការបាទគ្រូជំនួយសូមគ្រូអញ្ជើញលោកហែមសម័យគ្រូចាំទីលោកបានបញ្ញាអ្នកបកប្រែនិងគ្រូជំនួយលោកជូនសុផារ៉េតបែបព្យាបាលជំងឺទូទៅលោកណៃចាងក្តឹបបែបព្យាបាលចលនាលោកហ៊ុនពេញឡុងបែបព្យាបាលដោយចលនាលោកកកគឹមហងជំនួយការទូទៅលោកខំបន្ទាអ្នកគ្រប់គ្រងសម្ភារៈលោកលស្រីកញ្ញាបញ្ញាជាទីមេត្រីជាបន្តទៅនេះយើងខ្ញុំសូមធ្វើការប្រកាសសមាជិកក្រុមកីឡាករសូមអបអរសាទរកីឡាករសិលាលេខ1អ្នកចាំទីកីឡាករលន់ប៉ុណ្ណាត់ខ្សែការពីកីឡាករទេសបាលលេខ6ខ្សែការពីកីឡាករទៀតគឹមហេងខ្សែបំរើកីឡាកររឿងវងហៀងអរសាទរកីឡាករកែវសុកផេងខ្សែប្រយោជន៍កីឡាករសិនកកដាកីឡាករសាំងហាន់ខុនអ្នកចាំទីកីឡាករវុទ្ធឡាខ្សែប្រយោជន៍កីឡាករឆេងម៉េងខ្សែការពារកីឡាករសិនសុផាណាខ្សែការពារកីឡាករវិរៈតារាអ្នកចាំទីកីឡាករអិនសូដាវីខ្សែបំរើកីឡាករជ្រឹងបរដ្ឋខ្សែបំរើកីឡាករកែមចន្ទសុភាខ្សែការពារកីឡាកររស់សំអឿនខ្សែការពារកីឡាករអុកសវណ្ណខ្សែការពារកីឡាករសាទីខ្សែប្រយុទ្ធកីឡាករផាន់អុកខ្សែការពារកីឡាកររតវិនិយខ្សែបំរើកីឡាករគីរីណាខ្សែប្រយុទ្ធកីឡាករលេងណូរ៉ាខ្សែការពារនៅចុងក្រោយជាប្រធានក្រុមសូមលោកជួយលោកធរីចន្ទភីចូលរួមអបអរសាទរដល់ក្លឹបវិសាខាអេសីបាទក្រុងជើងឯកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី16ឆ្នាំ2022ថ្នាក់ជាតិអបអរសាទរ
នៅពេលនេះបាទប្រតិភូព្រមទាំងកីឡាករកំពុងតែទទួលយកនៅមេដាយមាសពីបាទអាយដម40ខាបាទហើយទន្ទឹមនេះផងដែរបាទអាយដម40ខានឹងធ្វើការប្រគល់នៅស្លាប្រាក់រង្វាន់ចំនួន110លានរៀលអបអរសាទរព្រមទាំងពានរង្វាន់សម្តេចអគ្គមហាសេនាបតីដេជូនសែនលើកទី16ឆ្នាំ2022ណាក់ជាតិយើងយកទៅធ្វើការរកជូនដើម្បីធ្វើការលើកមានយើងនឹងចាប់ផ្ដើមពិធីដល់មានសារៈសំខាន់នេះបន្តតែម្ដងត្រៀម1 2 3អបអរសាទរវីសាខាអេសម្ចាស់ជើងឯងពានរង្វាន់សម្តេចអគ្គមហាសេនាបតីដេជូនសែនលើកទី16ឆ្នាំ2022ឆ្នាំជាអបអរសាទរ Congratulations Wisaka FC អរគុណសន្តិភាពកីឡារួមក្នុងសន្តិភាពនៅពេលនេះមកដែរយើងខ្ញុំសូមជូនអបអរសាទរជាថ្មីម្ដងទៀតដល់ក្លឹបបាល់ Wisaka ក្លាយជាម្ចាស់ជើងឯក3ជំនាន់ចូលគ្នាក្នុងពានរង្វាន់សម្ដេចអគ្គមហាសេនាបតីជូនសែនលោកទី16ឆ្នាំ2022ឆ្នាំជាតិពេលវេលានៃកម្មវិធីរបស់យើងនៅគណៈនេះក៏បានឈានដល់ទីបញ្ចប់អរគុណដល់ទេសចរសម្រាប់ការតាមដានទេសនាគ្រប់ជូនពរជួបតែសេចក្ដីសុខសុភមង្គលនិងជោគជ័យគ្រប់ការងារពីវិក័យអរគុណសន្តិភាពកីឡារួមក្នុងសន្តិភាពយើងជម្រាបគ្នាសូមអរគុណសូមគោរពលាមេត្រីសុស្ដីអបអរសាទរវីសាខាអេសលោកស្រីនិងកញ្ញាជាទីមេត្រីបាទលោកនាងបានតាមដានទស្សនាបាទតាំងពីម៉ោង 3:30 នាទីបាទរហូតមកដល់ពេលនេះបាទលោកស្រីនិងកញ្ញាទីមេត្រីការប្រកួតកីឡាបាល់ទាត់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីជួនសែនរដូវកាលឆ្នាំ2022បានបិទបញ្ចប់ដោយជោគជ័យដោយក្រុមបាល់ទាត់វិសាខាការពីរំលែងជើងឯកបានសម្រេចហើយជាក្រុមដំបូងគេដែលឈ្នះពាន3ឆ្នាំជាប់គ្នាក្រុមបាល់ទាត់បឹងកេតក្រុមតំណែងជើងឯកលេខ2បាទជើងឯករងចំណែកក្លឹបបាល់ទាត់ភ្នំពេញក្រោនឈ្នះក្រុមអគិសនីកម្ពុជា 5-0 ដើម្បីក្លាយជាក្រុមលំដាប់លេខ3ការប្រកួតបាល់ទាត់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីឌីជូនសែនសូមអរគុណប្រិមិត្តដែលតែងតែគាំទ្រកីឡាបាល់ទាត់ជាតិរបស់យើងតែងតែគាំទ្រការផ្សាយរបស់ BTV បាទនៅពេលនេះសូមអរគុណសូមជម្រាបលា